រស់ហើយព្រោះឲ្យវាទៅទៀតហើយតែគាត់ថាអីតែគាត់ថាទៀតអូខេចាយទៅប្រាប់លឿនអូចាយអត់ជឿជាក់បណ្ដាការសំនទីហ្នឹងប្តីខ្លួនផងចាហ្នឹងឯងទាំងបើភីលេខសែអូខេសែមួយត្រាលីងជំរាបសួរបងប្អូនជំរាបសួរបងប្អូនក៏ត្រាលីងហើយឃើញហើយបាត់នេះបងប្អូនត្រាលីងហើយខ្ញុំឃើញហើយអស់ហើយជំរាបសួរបងប្អូនបងចម្រើនចេះជំរាបសួរបងប្អូនតែជួបមកសួរស្ដីជំរាបសួរបងប្អូនស្ដីចាំស្អីហីអឺបែអាភៀងបែភៀងឲ្យសែគូស៊ីចូលគ្រប់នោះអូយ៉ាយ៉ាខោភៀងសែគូស៊ីហ្នឹងហើយយ៉ាឲ្យទៅមើលទៅខ្លះភៀងចេះអូខេជំរាបសួរបងប្អូនចាតោះអូយវេទនាណាបងប្អូនវេទនាខ្លាំងតែម្ដងចាវេទនាណាដូចនេះកុំុំក៏មិនថ្ងៃ10ចូលដែរចូលថ្ងៃ13 14ណោះហើយគូស៊ីក៏ដាច់ស្តុកចាអូវេទនាខ្លាំងណាស់ស្ដីខិតធីណាស្ដីសេនាងស្ដីពីណាគេចេះតែអូនអូយបងប្អូនឃើញអត់ Wi-Fi ទេបងប្អូន Wi-Fi ឃើញអត់ម៉ែអូ my god អ៊ីនធឺណិតមានអូបងប្អូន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 ហើយអូនឯងមាន iPhone video នេះចាំវេទនាមែនដាក់ខែបសិនវេទនាមានណាទូសាប់វេទនាមែនបងអូនហើយដាក់ខែបសិនវេទនាមែនវេទនាមែនបងអូនចាបងសាវុនអើយម៉ាស់ឡើងថ្លៃទៀតហើយអូវាជារឿងធម្មតាសំណប់ចិត្តអើយជារឿងធម្មតាទេចាស្ដីមកសុខឿនចោះអ្នកត្រួតជំរាបសួរបងជំរាបសួរតោះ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 អឺសារាយសមុទ្រចូលស្តុកហើយក៏រៀបអស់ស្តុកដែរបងប្អូនណាចាមានតិចតួចទេសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយចាអាចតាកតោងទិញសារាយសមុទ្រគូស៊ីអាហារឲ្យបងកន្ធីអូនឥឡូវនៅក្រុមហ៊ុនចាបងនៅក្រុមហ៊ុនតើលើកំពុងរវល់ឡាយបងសំឡាញ់ចាយកបងអាចមកយកបានព្រោះឲ្យយករៀងរាវ៉ាន់ជូលូតាស៊ីក្លូណាអីពាក់កវល់ខ្លួនឯងចម្លាយចិត្តមិនបើចាយកហ្នឹងគឺរាវ៉ាន់ជូលូតាស៊ីក្លូបន្ថែមបើហើយហើយថ្ងៃស្អែកគឺជូលូតាស៊ីក្លូចំនួនប្រហែលជា300នាក់ដើម្បីចែកអំណោយជូលូតាស៊ីក្លូអ៊ូអ៊ូដែលចាស់ជរាប្រជជន90ចា70 80 90ថាក់ស៊ីក្លូចាតែគាត់ហត់ពិបាកខ្លាំងចាអញ្ចឹងយើងរៀបអំណោយជូនលោកតាស៊ីក្លូចាតែឥឡូវនេះគឺបងប្រម៉ូសិនសារៈសម្គូស៊ីសិនសម្រាប់បងប្អូនដែលមានឬដោបបាតដោសាច់ចមោះដុំគីជិះក្បាលហើយឲ្យអស់កម្លាំងអាសាកុសខ្យល់រាំងរដូវជុកពោះពេលមករដូវបងណាតោះតោះបងប្អូនណាខ្លះដែលមានជំងឺក្នុងរាងកាយបងប្អូនណាខ្លះដែលឧស្សាហ៍រាំងរដូវបងប្អូនណាខ្លះដែលជុកពោះពេលមករដូវហើយបងប្អូនណាខ្លះដែលមានបញ្ហាឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងចាហើយបងប្អូនណាខ្លះដែលមានបញ្ហាឈឺក្រពះឈឺពោះវៀនចាអញ្ចឹងទៅចាស្រាយសមគូស៊ីពូកែបងអូនណាចាចូលស្តុកឲ្យអស់ស្តុកដែរម៉ាក់ម៉ាក់នឹងងប់អស់ហើយតាស្រាយសមគូស៊ីមិនមែនជាថ្នាំទេសំណប់ចិត្តជាវីតាមីនពួកឯងខ្ញុំឲ្យកូនខ្ញុំញ៉ាំរងថ្ងៃមិនមែនជាថ្នាំបងប្អូនណាមិនមែនជាថ្នាំទេ
បើជាឆ្នាំកូនក្មេងញ៉ាំបានទេអូអត់ទេមកច្រើនពេកអញ្ញែអញ្ញាយវល់មកតអ្នកឡាយយកភេច្រើនម៉ែច្រើនហើយប៉ុណ្ណោះទិញភេថែមទៀតអាអ្នកកាន់ចង់ឈូរឯងមកក្រោយនេះអូនរត់រឿងម៉ៃមកនេះមកយកភេម៉ែភេអាអ្នកកាន់ចង់ឈូរឯងភេមកឥឡូវបងប្អូនដឹងខ្ញុំឡាយទូរស័ព្ទម៉ានេះ1 2 3 4 5 6 7 8ទូរស័ព្ទឥឡូវខ្ញុំបាយឡាយ8ទូរស័ព្ទគ្រាន់អានខមមិនបងប្អូនហ្នឹងក៏ធ្លាក់ក្អួតឈាមម្ដងម្ដងដែរចាឥឡូវឡាយ8ទូរស័ព្ទតោះឬដងបាត់ដល់សាច់ចំណររត់ត្រីតមកខ្លះបងចាអឺបងជួយអានតាមបណ្ដាណែនាំបងសំឡាញ់ណាបងមួយចាលេទៅធ្វើទុកបងប្អូនណាធ្វើទុកស្រ័យសមុទ្រគូស៊ីគឺញ៉ាំទៅធ្វើទុកប៉ុន្តែបងប្អូនមិនភ័យតែមានផលប៉ះពាល់ចំពោះសុខភាពមានទេបងណាអត់មានផលប៉ះពាល់ចំពោះសុខភាពទេព្រោះឲ្យខ្ញុំឲ្យកូនខ្ញុំញ៉ាំរាល់ថ្ងៃបងប្អូនឲ្យមើលបានឃើញឯងកូនខ្ញុំញ៉ាំរាល់ថ្ងៃមិនកតូចណាញ៉ាំតែភ្នែកវិលឹបញ៉ាំបងប្អូនចាញ៉ាំតាំងភ្នែកវាធំរហូតដល់ភ្នែកវិលឹបចាញ៉ាំតាំងពីមាត់ស្លេរមកកំហមគេលាបក្រែមណាញ៉ាំតាំងពីសក់រយៗរហូតដល់សក់ក្រាស់ចាញ៉ាំតាំងពីទូរហូតនៅទូចដដែលហីចាកូនខ្ញុំនៅទូចដដែលបងប្អូនឃើញអត់ចាតែសុខភាពគាត់ល្អណាបងប្អូនណាចាអត់ហើយគាត់ញ៉ាំអាហ្នឹងញ៉ាំគូស៊ីទៅគាត់កូនខ្ញុំគឺស្លូតណាអត់ចេះជេរគេអត់ចេះវាយគេទេណាឃើញអត់ខនវិលពុះទៅប៉ុណ្ណឹងចាអញ្ចឹងបងប្អូនអាចជឿជាក់លើសារ៉ាសម្រាប់គូស៊ីបានចាតែគាត់ថាបងប្អូនមិនជឿជាក់បងប្អូនតាមដានការ live សិនទៅណាបងប្អូនតាមដាន feedback ថាមានអ្នកញ៉ាំទៅឲ្យ feedback ទៅជាឬក៏អត់ម្សិលមិញគឺខ្ញុំជួបជាមួយបងស្រីរតដែលអត់សក់នៅវាន់សង្កសានៅក្នុងផ្សារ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 ផ្សសាងឈ្មោះផ្សារបឹងតពន់ទៅអត់មកអូនចាពិសិដ្ឋអូប្តីបងគាត់រត់បានហើយក៏ផ្លាច់បងវាយគាត់ចាគាត់មានគីគីហ្នឹងគាត់មានគីសូដានរហូតដល់ដំណាក់កាលទី2ទៅខ្លាចទៅជាមហារីដំណាក់កាលទី2គាត់ហូបសារ៉ាសម្គូស៊ីឥឡូវបានធូរច្រើនណាស់ណាឥឡូវត្រៀមនឹងចង់ធ្វើជាតំណាងចាយចាយទៀតចាអញ្ចឹងសម្រាប់បងប្អូនចាពុកម៉ែដែលមានបញ្ហាគីណោះគីចូលបងតោះអ្នកគីចូលមកបងណាCome on baby come on បងបងបងប្អូនដែលមានបញ្ហាគីចូលមកបងចាជឿជាក់លើសារ៉ាសម្បត្តិគូស៊ីបងប្អូនទិញយកប្រើប្រាស់តើមានប្រម៉ូសិនហើយតើមានស្តុកចាតិចតិចអស់ស្តុកកក់ទៀតហើយចាជូនណាតែដាច់មួយទឹកមួយទេគឺចូលស្តុកទៀតបងប្អូនណាចាយ៉ាងច្រើនដាច់ត្រឡះខែប៉ុណ្ណឹងណាចាអញ្ចឹងតោះបើសិនជាបងប្អូនជឿជាក់លើសារ៉ាសម្បត្តិគូស៊ីប្រម៉ូសិនបងចាប្រម៉ូសិនបញ្ចុះតម្លៃឲ្យថែមនេះចាប្រម៉ូសិនបញ្ចុះតម្លៃឲ្យថែមបងប្អូនណាប្រម៉ូសិនបញ្ចុះតម្លៃថែមច្រើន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 តាចាំបងតាស្រ័យសម្បត្តិស៊ីបងទិញឥឡូវមានការជិះតម្លៃចាថែមជាពិសេសចាណាហើយបងចំណាញ់ព្រមមកកំប៉ុងតម្លៃបង30គ្រាប់ពីកំប៉ុងបងចំណាញ់60គ្រាប់ណាហូបបានកន្លះខែទៀតឲ្យមកតម្លៃនៅរូបរាងថ្មីលោកណាកូនខ្ញុំទាញញ៉ាំគូស៊ីរហូតអូក្មេងៗគាត់ចូលចិត្តគូស៊ីបងណាចាប៉ាខ្ញុំប្រើសារ៉ាសម្បត្តិគូស៊ីជំងឺលើឈាមទឹកនោមផ្អែមធូរច្រើនណាបងសម្លាក់ជើងក៏ធូរដែរអីយ៉ាអាណែកំពុងចាបងកូនសំណប់ចាផ្សារដើមស្កើបងអូខេចាននេះបាត់ដំបងហេគេអ្នកបាត់ដំបងគេស្គាល់អាយអាស្គាល់ទេអញ្ចឹងតមតែ4មឹកទេអីបងអាមួយតមគ្រឿងសម្បត្តិតមសាច់គោថែមទៀតណាហើយតមគ្រឿងផ្អាផងមួយបងមួយតមគ្រឿងផ្អាផងបងតមផងមួយញ៉ាំបងញ៉ាំប៉ាខ្ញុំប្រើសារ៉ាសម្បត្តិគូស៊ីលើកឈៀនទឹកនោមផ្អែមធូរហើយសម្លាក់ក៏ធូរដែរបងអូប្រកែណាបងចាអូអូអូខុសខ្លួនឯងខុសខ្លួនឯងខុសខ្លួនឯងចាកាលបងតាលឿនមកណា
បងបច្ចៈណាតែតតែតតណាយ៉ាអត់ស្ទកគេញ៉ាំឯងហាន់ជាគេហាន់និយាយតឡាំចឹងហេបងប្អូនតែតឡាំចឹងជំជែងគេណាចាអូខេតាអឺឲ្យទូសាក់មីមួយមើលមកថត feedback នេះមួយមកថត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 វីដេអូខ្លីៗៗៗៗនេះតាកាន់ហើយចាអាតាអូខេខ្ញុំសូមអាន feedback មួយបងប្អូនតានេះតា1 2 3អណែតចាអណែតកំពុងចាំគាត់ថាប៉ាខ្ញុំញ៉ាំសារាយសមុទ្រគូស៊ីជំងឺលើឈាមទឹកនោមផ្អែមធូរច្រើនហើយសន្លាក់ជើងក៏ធូរដែរបងអូគូស៊ីប្រកាយទេបងប្អូនណាចានេះគឺ feedback សម្រាប់ទឹកនោមផ្អែមលើឈាមនិងសន្លាក់ចាំតិចយើងមើល feedback តផ្សេងទៀតបងប្អូនណាចាបាទអឺអានេះខ្ញុំក៏ជាដងគីដែរអូយត្រូវត្រូវត្រូវហើយហ៎ខ្ញុំឥឡូវតប feedback តទេបងតាហើយអឺនេះបងសុជាក៏ថាខ្ញុំក៏ជាដោយសារសារាយសមុទ្រខ្ញុំក៏ជាគីដោយសារសារាយសមុទ្រគូស៊ីដែរអូខេបងប្អូនណាចាគាត់មានបញ្ហាគីញ៉ាំសារាយសមុទ្រគូស៊ីក៏ជាដែរអូខេបងប្អូនណា feedback ពិតពិតស្រស់ស្អាតតែម្ដងណាចាចាំតិចទៀតយើងមើលផ្សេងទៀតចាខេបងប្អូនចាអញ្ចឹងអមិញមិញនេះគឺយើងបាន feedback នេះសន្លាក់ដុំគីទឹកនោមផ្អែមដូចឈាមចាស្រ័យគូស៊ីញ៉ាំខ្ញុំប្រាស់ហើយល្អណាស់អរគុណបងសុខអរគុណបងសម្លាញ់ចាមានជំងឺផ្លូវចិត្តហូបស្រ័យសម្រាប់គូស៊ីបានអត់បានតាបងបានតាបងខ្ញុំមិនឈួតតាបងទៅជាលនេះបងមកមើលមួយនេះមួយនេះវាឈួតទេតែវាញ៉ាំគូស៊ីតែឥឡូវវាជាឥឡូវវាឈួតហើយវាជួយពន់សក់ចាបងតែបញ្ហាផ្លូវសារឲ្យគេលក់ចាបងឈិនវិរៈមកខ្ញុំឧស្សាហ៍កុកខ្យល់ក្រោយពីញ៉ាំគូស៊ីឥឡូវលែងកុកខ្យល់ហើយអរគុណបងវិរៈចាឃើញអត់កុកខ្យល់នេះក៏ញ៉ាំគូស៊ីបានដែរចាកោខ្យល់ញ៉ឹងបងប្អូនណានេះមួយទៀតតាខេតាក់តាក់តាក់បងឈិនវិរៈម៉ាក់ខ្ញុំឧស្សាហ៍កោខ្យល់ក្រោយញ៉ាំគូស៊ីលែងកោខ្យល់ហើយខ្ញុំកោខ្យល់ញ៉ឹងក៏ជីដែរខាងនេះទៀតចាកោកោបកាយដែរបងវិរៈអរគុណបងវិរៈខាងនេះទៀតសុផានមនីរតបងខ្ញុំគីក៏ញ៉ាំអស់ពីកំប៉ុងឥឡូវរៀបច្រើនហើយឥឡូវឲ្យប្តីខ្ញុំទៅទិញទៀតហើយបងអរគុណបងមនីរតអរគុណបងសម្ដែងសម្រាប់គីបងប្អូនណាសម្រាប់គីតិចទៀតយើងមើល feedback ផ្សេងៗទៀតបងប្អូនណាគេនៅដោះ3ខែអូយលីហួរអីមកវណ្ណាលីហួរហើយមកសល់មិញគេដល់ណាក់ដំណាក់កាមហារិទ្ធទី2គេច្រើនឆ្នាំក៏គាត់នៅជាដែរខ្ញុំហូបអស់ពីកំប៉ុងហើយធូរចាស់ហើយមានកម្លាំងទៀតអរគុណមកវណ្ណាមនុស្សកំសត់អរគុណបងសម្លាញ់អរគុណបងសម្លាញ់ចិត្តគ្នាអឺជីបានធូរចានហើយធូរពីបញ្ហាជំងឺបងជួយបញ្ជាក់ផងបងណាអូយបងសម្លាញ់អូយអត់បញ្ជាក់ជំងឺអញ្ចឹងអូនមិនដឹងអូនមិនដឹងថាបងបានធូរបានជាពីជំងឺអីអ្នកបងសម្លាញ់ណាខ្វះក្រពជើងក្រហមបងប្រកាយខ្ញុំផ្ទាល់ហើយខ្ញុំខ្វះក្រពជើងក្រហមបងប្អូនណាបើសិចស៊ីជួយប្រាប់ផងអូនបើយកចេញនេះនេះលើហើយអីសុបាយអ่ะញុកអញ្ចឹងផងទៅបងប្អូនឯងចេញនេះនេះមានសោតែខ្ញុំឯងណាជួយប្រាប់គ្នាផងតោះម៉ាក់ខ្ញុំប្រាសរាយក៏បានលើឈាមដែរតែមិនតន់ជាដាច់ទេបាន 60% ហើយដានណាត់អរគុណបងអូហើយនេះនេះថប់លើនេះមកថប់លើមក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 តោះអូខេ1 2 3គាត់ថាម៉ាក់ខ្ញុំហូបអស់ពីបងខ្ញុំហូបអស់ពីកំប៉ុងហើយធូរចានណាស់មានកម្លាំងទៀតអូយអរគុណបងសម្លាញ់បងម៉ាក់វណ្ណាតទៀតនេះនេះនេះបងដានិតគាត់ថាម៉ាក់ខ្ញុំប្រាសរាយគូស៊ីក៏បាត់លើឈាមដែរមិនទាន់ជាដាច់ទេបានធូរ 60% ហើយអរគុណបងដានិតអូខេហ្វីតបេកស្រស់ស្រស់យើងបងសម្លាញ់ណាចាហ្វីតបេកស្រស់ស្រស់តែម្ដងថតស្លឹកសិនថតស្លឹកសិនទៅឆ្លាំទូរស័ព្ទអត់ទេលេងហាលងហើយលេងហើយហេបងប្អូនចា feedback ស្រស់ស្រស់បងសម្លាញ់តាបងប្អូនជឿជាអាចទិញសារ៉ាសម្បត្តិគូស៊ីទៅប្រើប្រាស់បានបងប្អូនណាចាណែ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 តទៀតបងរំនាង
ខ្ញុំញ៉ាំអស់ពីកំប៉ុងឬដងបាតជា 50% ហើយតោះលឿនតោះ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 ចាអឺ Peter Pan អរគុណ Peter ហើយអឺបងរំលងក៏ថាខ្ញុំញ៉ាំអស់ពីកំប៉ុងជាឬដងបាត 50% ហើយបងអរគុណបងរងនាងអរគុណបងសម្លាញ់គ្នាអានេះគឺ feedback ឬដងបាតនេះបងប្អូនណាបងប្អូនរៀងវល់វល់ព្រោះអីវាយើងច្រើនទី feedback អញ្ចឹងបងប្អូនណាចាអឺលើឈាមខ្លាញ់របស់បេះដូងណាប្រកាណាសំណប់ចិត្តញ៉ាំដំបងម៉ាក្រក់អូសំណប់ចិត្តញ៉ាំដំបងរៀងរៀងតិចតិចចាហើយបងប្អូនចាប់ផ្ដើមអីគេចាគឺចាប់ដើមឡើងឬក៏ចោះតាមសុខភាពបងប្អូនបើធ្វើទុកបន្ថយគ្រាប់បើអត់ធ្វើទុកតឡើងគ្រាប់ណានេះនេះនេះតទៀតបងប្អូនសុខាឪពុករបស់ខ្ញុំក៏ហូបដែរគូស៊ីបានធូរចានហើយចិត្តអស់ពីកំប៉ុងហើយអរគុណបងបរិយសុខានេះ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 អ្នកមុខនេះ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 ចុចតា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 បងបរិយសុខាអាយ៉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 ាឪពុកឃើញអូខេតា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 អូខេហើយណាហើយបងបរិយសុខាតបម្ដងតិចជិះម្ដងតិចតាមកចាប់ជើងអីវិញបងបូរីបងបូរីសុខាក៏ថាឪពុករបស់ខ្ញុំក៏ហូបដែរគូស៊ីហើយគាត់បានធូរច្រើនចិត្តអស់ពីកំប៉ុងហើយអរគុណបងសុខាអរគុណបងសម្លាញ់ចា feedback តែអត់ទាន់ដឹងថាបានធូរពីបញ្ហាអីណាតែអរគុណបងសុខាមែនទែនអរគុណដែលជឿជាក់លើសារាយសមុទ្រគូស៊ីចាហេបងប្អូនចា feedback គឺមកស្រស់ស្រស់តែម្ដងជឿមិនបានទេអីជឿបានទេនិយាយខុសជឿជាក់បានបងប្អូនមិនជឿមិនបានទេចាគូស៊ីពូកែតែបងហើយធ្វើទុកណាបងណាទី1ធ្វើទុកទី2អ្នកខ្លះយូរឃើញផលរហូតដល់បងប្អូនមួយចំនួនគាត់ឧទាហរណ៍ថាមានអ្នកខ្លះហូប6កប៉ាល់តង់ឃើញផលទេបងដល់ពេលអញ្ចឹងគាត់ថាគាត់ខ្ជិលតទៀតតែជឿខ្ញុំបងបន្តទៀតបងអ្នកខ្លះ8កប៉ាល់អ្នកខ្លះ2ដល់កប៉ាល់បានជាគាត់ថាបានទេបងណាស៊ូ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 បងស៊ូស៊ូស៊ូដើម្បីជាណាដើម្បីសុខភាពល្អក្មេងក៏ញ៉ាំបានអ្នកតងន់ក៏ញ៉ាំបានឆ្លងទៅលើហើយញ៉ាំល្អណាស់ចាញ៉ាំជាប្រចាំថ្ងៃសឹកកាន់តែស្អាតក្មេងជឿវិញចាស់សារ៉ាយសមគូស៊ីវិញងាយស្រួលព្រោះអីនេះបងមើលណាបងណាតែមួយមុខទេអត់មានច្រើនមុខទេត្រូវហើយបងហូបតែសារ៉ាយសមគូស៊ីមួយមុខហ្នឹងសុខភាពបងល្អហើយហ្នឹងបងជាពីជំងឺហ្នឹងចាណាគឺនិយាយចាំទៅស្រួលអស់ប៉ុណ្ណឹងហ៎បងហើយហើយហើយវាមានតម្លៃធូរថ្លៃអត់ថ្លៃទេចាបងថាប់ណាណា76ដុល្លារបងបានប្រើបាន2ខែទៅ4ខែចា76ដុល្លារប្រហែល2ខែទៅ4ខែអត់ថ្លៃទេហើយមានការថែមមកទៀតចាបើបងទិញ4កំប៉ុង172ចុះ20ដុល្លារដល់152 152បងហូបបាន4ខែទៅ8ខែចាហូបឡើងចង់បានមួយឆ្នាំអស់តែ152ចាបងគិតមើលថ្លៃអត់ថ្លៃទេចាថ្លៃទេបងចាអញ្ចឹងខ្ញុំគិតថាបងអាចទិញសារ៉ាសម្រាប់គូស៊ីទៅប្រសាបានណាពួកអីបងទទួលបានការប្រូម៉ូសិនតម្លៃពិសេសចាបងមានការថែមច្រើនឲ្យបងប្អូនដឹងហើយថាបើបងទិញ4កំប៉ុង152ថែមច្រើនណាបងឲ្យបងសម្លាញ់ខាងក្រោយនេះណាគាត់ឃើញឯងសោះអាយ៉ាអាយ៉ាណែណែណែបងភីរុំហ្នឹងមកទៀតមកទៀតខ្ញុំក៏ពាក់ក្រុនពូវៀនផឹកអស់មួយកំប៉ុងជីហើយនៅតែរឺដងបាទេធូបបាន 50% ហើយអាយ៉ាអូយបងភីរុំអស់ថប់មួយថប់មួយថប់មួយតាបងពីរមខ្ញុំក្រពះក្រុនពូវៀនផឹកអស់មួយកំប៉ុងជាហើយនៅតែរឺដងបាក់ទេធូបបាន 50% ហើយអរគុណបងពីរមចា feedback រឺដងបាក់បងសម្លាញ់ណាចាឃើញទេបងប្អូនចាឃើញទេ feedback មកបន្តបន្តបងប្អូនណាចាមកជាបន្តបន្តតែម្ដងចឹងថ្ងៃនេះគឺយើងបាន feedback នៅរឺដងបាក់អ្នកដងគីចាអាយ៉ាម៉ាលីសំអាការបងខ្ញុំប្រើល្អណាស់មួយគ្រួសារចៅកេតប្រើទាំងអស់គ្នាអូយអរគុណបងម៉ាលីសំអាការអរគុណច័ន្ទអរគុណមែនតើអរគុណចាអូឃើញអត់ចាអាយ៉ាណែណាមកទៀតណាឥឡូវឥឡូវដាក់ពី feedback តោះតោះពី feedback បងណាតោះតោះអូខេ1 2 3ចា
បងម៉ាលីសមាការកថាខ្ញុំប្រើបងខ្ញុំប្រើល្អណាស់មួយគ្រួសារចៅកែប្រើសារ៉ាសម្រាប់គូស៊ីទាំងអស់ឥឡូវបងមើល feedback ខាងក្រោមទៀតណាចាបងណាសាបងមានដុំគីសូដានបងញ៉ាំសារ៉ាគូស៊ីចិត្តអស់មួយកំប៉ុងឥឡូវរលាយអស់ហើយបងសប្បាយចិត្តណាស់អូនអរគុណសារ៉ាសម្រាប់គូស៊ីអរគុណអតីតជនឃើញទេដុំគីចាតោះនិយាយអស់ផងដុំគីចាថ្ងៃហ្នឹងគឺយើងបាន feedback ដុំគីច្រើនបងណាចាអញ្ចឹងបងប្អូនមានគីមែនចាគីគីមែនចាគីមែនគីមែនឬដងបានមែនគីដងបានមែនដងសាច់ពងកមែនដងសាច់ពងកមែនដងសាច់ច្មោះមែនដងសាច់ច្មោះមែនគីស្បូនមែនគីស្បូនមែនណែណែអូនមួយណាមកទៀតស្រ័យសមត់គូស៊ីល្អមែនម៉ាក់ខ្ញុំអស់ពីកំប៉ុងជាកាពះហើយណោះណោះទៀតចាបងប្អូនឯងលួបងណាអានទៅ feedback នេះហ្នឹងចាសូមអាន feedback ពីបីអ្នកទៀតខ្ញុំប្រមូលសិនជូនបងប្អូនតែម្ដងណាតោះនេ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 ះតោះហេមួយពីរបីអូនមួយក៏ថាសារ៉ាសម្បត្តិគូស៊ីនេះល្អមែនម៉ាក់ខ្ញុំញ៉ាំអស់ពីកំប៉ុងជាក្រពះហើយអរគុណម៉ាក់អ៊ំអរគុណអូនមួយអរគុណចាតែដៃខ្លួនឯងតោះមានទៀតទេមានទៀតទេមានទៀតទេអឺសូមសូមមើលពីបេសិនបងប្អូនណាចាមានទៀតទេអូរដូវបានប្រកាយណាបងគូស៊ីផុយកាក់ជួយបងស៊ីផុយបងស៊ីផុយចាស៊ីផុយរដូវបានប្រកាយណាបងអើយបងបងមើលទៅ feedback ទៅបងសម្លាញ់ណាបងអាចទៅមើល feedback ទៅចាថាអ្នករឹដងបាទហូបបងចិត្រាវងស្ដីអ្នកអូសាលីអឺណែណែណែមកគាត់មកគាត់ធូរពីបញ្ហាដុំគីនៅកកដល់នេះនេះបងបរិសុខានេះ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 តោះមួយពីរបីអឺបងបរិសុខាមុនហ្នឹងគាត់ថាម្ដាយគាត់បានធូរចាឥឡូវយើងសួរថាម្ដាយគាត់បានធូរបញ្ហាអីគាត់ថាគាត់មានដុំគីនៅកកឥឡូវគឺហូបគូស៊ីបានធូរបងប្អូនណាអរគុណអរគុណបងបរិសុខាអរគុណមែនតើអរគុណបងសម្លាញ់អរគុណចាអរគុណបងចាបងចាបែកហ៎នៅខាងនេះនៅខាងនោះបងឡាយឬមិនហ្នឹងអូពីសៃសម្រាប់សាឡននៅខាងណាទូសាប់ណានេះហ៎ប្តីខ្ញុំញ៉ាំអស់មួយកំប៉ុងកាឡាគាត់រៀងធូរប្តីខ្ញុំដោះសាច់ច្រមុះឬដងបាតឥឡូវគាត់ធូរណាបងពីសៃសម្រាប់សាឡនអរគុណសំណប់ចិត្តអរគុណមែនតែនអរគុណអរគុណអរគុណស៊ីសោតុកតោះណាសៃណិតឡើងធំមួយទៀតខ្ញុំលែងលះស៊ីច្មោះឥឡូវបានធូរហើយនេះអឺម៉ានេះណែអមទៅបូតទៅបូតអមុកទឹកសាប់នេះចាអើតបូសិនហើយបូសិនមកប្អូនខ្ញុំគាត់ឈឺ3-4ឆ្នាំឥឡូវគាត់លេបស្នាមបញ្ហាផ្លូវចិត្តអូសាក់របស់សាក់ម៉ាក់ហេងអត់ចាអ៊ូមកសម្លាញ់ feedback ច្រើនបងប្អូនណាចាពិស័យសៀមរាបម៉ាក់បងញ៉ាំអស់ពីកំប៉ុងបាត់ឈឺឆ្អឹងខ្នងឈឺក្បាលជង្គង់ច្រើនចង់បាន4កំប៉ុងទៀតអូនបងចង់បានភ្លាមភ្លាមណាអូចាបងពិស័យឆាតចូលផេកសម្រាប់ចាបងសម្លាញ់ចិត្តអូនចាឆាតចូលផេកបងសម្លាញ់តោះឥឡូវខ្ញុំអាន feedback ប៉ុណ្ណាបងប្អូនណាចាខ្ញុំចាប់ផ្ដើមប្រម៉ូសិនជូនបងប្អូនព្រោះអី feedback អាន feedback ចាបងប្អូនធន់គាត់ថាអញជឿហើយមីកអូនហើយមីតងៅអញជឿអញជឿហើយតែគាត់ខឹងយើងគាត់ហៅយើងមីតងៅអញ្ចឹងណាអើចាដល់ពេលដែលយើងអាន feedback ច្រើនគាត់ថាអញជឿហើយមីតងៅលូអញមកចាតោះឥឡូវនេះមីតងៅប្រម៉ូសិនជូនបងប្អូនណាចាមីតងៅមីកម៉ាប់មីតងៅមីកម៉ាប់ប្រម៉ូសិនជូនបងប្អូនណាគីមឈីគីមឈីសុនខ្ញុំញ៉ាំអស់6កំប៉ុងឬដងបាតជាបាន 60% ហើយកំសាហាមីដាចាណែណែណែអរគុណណែខោមួយថាមួយថាមួយគូស៊ីនៅក្រោមនេះទេនេះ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 ហេបងប្អូនចាហេឬដងបាតគាត់នៅកូរ៉េក៏គាត់ហូបដែរបងណាចាគាត់នៅកូរ៉េក៏គាត់នៅតែទទួលទៀននៅតែហូប
ចាសរាយសមកគុកស៊ីដើម្បីបំបត្តិបញ្ហាដងបាត់ឬដងបាត់มันជាបញ្ហាបងណាដងគីក៏มันជាបញ្ហាដែរម៉ៃម៉ៃយាយសរាយសមកគុកស៊ីល្អណាស់ខ្ញុំប្រាប់មួយគ្រួសារអរគុណម៉ៃម៉ៃអរគុណសំណាក់ចិត្តអរគុណម៉ៃម៉ៃអរគុណមែនតើដែលគ្រប់គ្រងសរាយសមកគុកស៊ីរបស់ក្រុមមនបាទធម្មជាតិសរាយសមកគុកស៊ីល្អប្រាណណាស់ងេចលីម៉ែក្មេកខ្ញុំជំរាបសួរម៉ែក្មេកចាអ្នកឲ្យប្របេម៉ែក្មេកខ្ញុំមុនហ្នឹងហ่ะងេចលីហ្នឹងហ่ะចាហើយស្រាគូស៊ីមកហើយប៉ាស្រាសមុទ្រគូស៊ីល្អខ្លាំងណាស់យកស្រាគូស៊ីមកបិទមុខឡើងតឹងបាត់ស្នាទេអរគុណណាស់ប៉ាគាត់និយាយត្រូវណាបងប្អូនមានបញ្ហាតបៅស្នាមិនក៏ដោយកិនស្រាសមុទ្រគូស៊ីទៅបិទអត់មានស្នាមិនស្នាក់ចិត្តណាឲ្យតែសាបិទរាល់ថ្ងៃមួយថ្ងៃម្ដងឬពីរដងណាពូកែចាបញ្ជាក់ឲ្យបញ្ជាក់ទេបងប្អូនណាមានបញ្ហាស្នាមឬក៏របួសអីយ៉ាងក៏ដោយណាបាត់ស្រាសមុទ្រគូស៊ីពូកែណាចាតែឲ្យជូននេះតោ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 ះអូខេអូខេតោះឥឡូវនេះបុតធាវុធាខ្ញុំមានជំងឺក្កែបពវៀនរ៉ាំរ៉ៃលេបមួយអាទិត្យធូរបាន 50% អរគុណសារ៉ាសមកគូស៊ីអរគុណបងវុធាអូយអីក៏អស់ចាំម្លេះហត់មួយទៀតចាំឆាតចាំមកណោឥឡូវល្អពេកចង់សុំជាតំណាងចែកចាយបានបងបងម៉ាលីចាំពេលមានស្តុកទទួលមកណាចាំពេលមានស្តុកទទួលតំណាងចែកចាយបងសំឡាញ់ពេលនឹងអូនប្រកាសគីមគីមបងខ្ញុំញ៉ាំសារ៉ាគូស៊ីអបីកំប៉ុងជាដុំគី 70% ហើយអរគុណគីមគីមអរគុណអូយអរគុណគីមគីមចាលីនអែនចាសម្រាប់ខ្ញុំគីកាពះពវៀនឬដងបាក់គីលើទ្រូងខ្ញុំរលាយបានច្រើនណាស់ពិតជាសប្បាយចិត្តណាស់ចេះអរគុណលីនអែនចាចាអើយចានចាណាសុំធំមួយចាបងបងដើរណាអបីអានបានប្រម៉ូសិនមកណាតាតាខ្ញុំថត feedback មួយនឹងទៀតឯងខ្ញុំលក់ប្រម៉ូសិនជូនបងប្អូនកុំឲ្យបងប្អូនខឹងមីតងោណាតាឥឡូវមីតងោថត feedback មួយសិនអូខេកាន់អូខេប៉ះ1 2 3អាយ៉ាជប់សុំមីតងោសុំធោះពី3មើលសិនណានេះនេះគីមក៏ថាខ្ញុំញ៉ាំសារ៉ាគូស៊ីអស់3កំប៉ុងជាដុំគី 70% ហើយបងលីនអែនចេសម្រាប់ខ្ញុំគីកាពះពវៀនឬដងបាក់គីលើទ្រូងរលាយបានច្រើនណាបងពិតជាសប្បាយចិត្តណាស់ចេះអូយអីក៏ច្រើនម្លេះសំណប់ចិត្តនេះបងវុធាខ្ញុំមានបញ្ហាក្រពះពវៀនលេបសារ៉ាគូស៊ីអស់មួយអាទិត្យធូរបាន 50% អរគុណសារ៉ាសមុទ្រគូស៊ីអូយអរគុណបងសំឡាញ់នេះបងម៉ាលីសម្អាងការល្អពេកចង់ធ្វើតំណាងចែកចាយហើយណាសារ៉ាសមុទ្រគូស៊ីល្អខ្លាំងបងណាចាមាន feedback ទៀតអត់មើលសិនដូចជាខាងលើមានណាចានេះសារ៉ាគូស៊ីល្អខ្លាំងណាស់យកសារ៉ាគូស៊ីបិទលើមុខតឹងមុខបាត់ស្នាមចាបញ្ជាក់ជូនបងប្អូនណាសារ៉ាសមុទ្រគូស៊ីឈឺថ្មីហើយម្ចាស់ថ្មីនឹងល្អណាស់ចានេះខ្ញុំញ៉ាំអស់6កំប៉ុងឬដងបាក់ខ្ញុំជា 60% ហើយនៅប្រទេសកូរ៉េបងប្អូនណាចានេះនេះបងពិសេសសៀមរាបគាត់ទិញអីម៉ាក់គាត់ពិសាណាបាត់ឈឺឆ្អឹងខ្នងឈឺចង្កេះហើយចង់បាក់កំប៉ុងទៀតចង់បាក់លឿនចានេះសេនិតលៀងអាឡែកស៊ីជាមកឥឡូវបានធូរហើយចាអូហ្វីតបេកច្រើនអូនណានេះមានទៀតអត់អូខេតោះប៉ុណ្ណឹងហើយចាអូខេតោះតោះឥឡូវមីតងៅប្រម៉ូសិនជាបងប្អូនណាកុំឲ្យបងប្អូនខឹងមីតងៅអូខេបងប្អូនកុំខឹងកុំជេរមីតងៅណាចាតោះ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 ប្រម៉ូសិនណាចាកំប៉ុងចាស់កំប៉ុងចាស់នេះបងប្អូនមើលអូយអរគុណណាបងកុំកុហកណាបងនេះអូខេម៉ាលីសម្អាងការអូខេចាំពេលណាដែលចូលស្តុកខ្ញុំនឹងប្រកាសថារឿងណាចែកចាយបងប្អូនបើទទួលបានណាអត់កុហកអីអត់បាននេះម៉ាក់ខ្ញុំប្រាប់ពីកំប៉ុងជើងក៏អត់ស្ពឹកច្រើនណាអូនចាបងមនុស្សរំខានបងហើយស្ពឹកប្រកាយណាបងឃើញទេបងអូនឃើញទេឃើញទេស្ពឹកប្រកាយណាស្ពឹកប្រកាយខ្លាំងណានេះឃើញទេ
ម៉ាក់ខ្ញុំប្រាប់ពីកំប៉ុងអនស្ពឹកជើងចាណាអូនបងប្អូនឲ្យស្ពឹកកម្រិតណាក៏ដោយណាស្ពឹកកម្រិតណាក៏ដោយក៏សារ៉ៃសម្បត្តិគូស៊ីពូកែដែរបងសម្លាញ់ឲ្យទៅស្ពឹកមកណាស្ពឹកសលាក់នឹងពូកែណាបងពូកែខ្លាំងតែម្ដងតាអានេះកំប៉ុងចាស់ឥឡូវខ្ញុំលក់បើអត់លក់ទេបងប្អូនជេរខ្ញុំមានតង្កោងងាប់ហើយតាអានេះកំប៉ុងចាស់សារ៉ៃសម្បត្តិគូស៊ីកំប៉ុងចាស់វា120គ្រាប់បងណានេះ120គ្រាប់120គ្រាប់ចាស់តម្លៃ38កំប៉ុងថ្មីកំប៉ុងធំជាងមុនកំប៉ុងធំជាងមុន150គ្រាប់ណា150គ្រាប់43ដុល្លារតែសម្លាញ់អតិជនណាប្រមោសិនណាកំប៉ុងធំជាងមុនគ្រាប់ច្រើនជាងមុនតើអត់ឡើងថ្លៃទេ43ដុល្លារចុះតម្លៃជូនបងប្អូន5ដុល្លារដល់សល់38ដុល្លារខ្ញុំនៅតែបន្តការចុះតម្លៃជូនបងប្អូនដដែរដដែរណា43ដុល្លារចុះដល់សល់38ដូចកំប៉ុងចាស់អញ្ចឹងតែបងប្អូនចំណេញប៉ុន្មានអានេះមកកំប៉ុងគឺឡើង30គ្រាប់ជូនបងប្អូនណាចំណេញ30គ្រាប់បានហើយឥឡូវបងទិញ2កំប៉ុងបាទទិញ2កំប៉ុងមកហ៎2កំប៉ុងមកណា2កំប៉ុងតម្លៃ786ចា2កំប៉ុង86ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូនដល់សល់76ឯង76ដុល្លារហូបបាន2ខែទៅ3ខែទៅ4ខែណាហើយខែទៀតមកសារាជាបាជួយថែជូនបងប្អូនមកប្រអប់នេះក្រោយឯងម៉ាសារ៉ាជាបាជួយបងណាម៉ាសារ៉ាជាបាជួយថែមជួយបងមកប្រអប់ហ្នឹងថែមម៉ាសារ៉ាជាបាជួយជួយបងមកប្រអប់ទៀតឥឡូវបងយក4កំប៉ុងណាបងទិញ2កំប៉ុងបងចំណេញ60គ្រាប់បងទិញ4កំប៉ុងទី1ហ្មង4កំប៉ុងចំណេញបាន120គ្រាប់ចំណេញបានមកកំប៉ុងទៀតណាចំណេញខ្លាំង4កំប៉ុងឡើងបាន120គ្រាប់បងចំណេញបានមកកំប៉ុងចាស់ចាស់ហើយតម្លៃវិញ172តែចុះ20ដុល្លារជួយបងប្អូនចុះ20ដុល្លារជួយបងប្អូនសល់152ឯងចា៎នៅសល់តម្លៃតែ152ដុល្លារបងប្អូនឃើញអត់ចា៎ហើយថែមថែមទៅសាប៊ូអូលីវណារីមូវមេអាប់កំចាត់មុនក្បាលខ្មៅដុសក្នុងម៉ាត់មុនក្នុងណាព្យាបាលខ្លួនខ្លួនបំបាក់ខ្លួនខ្លួនព្យាបាលមុនរោលបានទៀតណាចា៎ថែមជួយបង2ដុំ20ដុល្លារចា៎រាជនីស្បែកសខាត់ស្បែកសបងប្អូនប្រើអីមិនសមកប្រើរាជនីស្បែកសយូរឆាប់ពោះអសឯងម៉ាត់ខុន25ដុល្លារថែមជួយបងប្អូន1ប្រេងបលៃសម្រាប់ខ្លាញ់ក្បាលពោះអប់ស្បែកស្អាតណាអប់ស្បែកបង្កើតកូឡាជែនណាបំបត្តិសង្វាការពារសង្វាសម្រាប់អ្នកតងអ្នកកូនជ័យល្អមែនតើណាអប់ស្បែកគឺស្អាតណាស់ណាមកដល់30ដុល្លារថែមជួយបងមកដល់ទៀតអូស្អាតមែនតើថែមមកសាហាវខ្ញុំបងថែមសាហាវជួយបងប្អូនចាស់បងទេបងអត់មានស្តុកទេទេបងទេអត់មានស្តុកទេចាយ៉ាងចាស់កក់ទេបងទេបងទេបងចាស់កក់បងអត់មានស្តុកទេបងแหน่ๆๆอย่าสบัดนะอย่าสบัดอ่ะยายบ้องខ្ញុំសប្បាយចិត្តណាស់ប៉ាខ្ញុំជឿកាពះវិញជឿក្បាលរាំរ៉ាឥឡូវញ៉ាំបាន thu 70% បងអូកូនយាយស្វាត់អញ្ញាំអញ្ញាំយាយស្វាត់ថតមួយអញ្ញាំយាយស្វាត់អញ្ញាំបងញ៉ាំថតមួយនៅស្ងៀមយាយស្វាត់ចាបងនៅស្ងៀមអបិធិជនជាទីស្រឡាញ់ទីទីស្រឡាញ់បាយឲ្យ feedback មកខាងនេះខ្ញុំនាងខ្ញុំសូមបញ្ជាក់សូមបញ្ជាក់ពេលដែលឲ្យ feedback ហើយចាសូមញញឹមសូមញញឹមពេលដែលខ្ញុំថតចាទៅវាស្រស់ស្អាតប៉ិនមែនហើយហាមធ្វើមុខជូរប៉ិនមែនហើយឥឡូវនេះខ្ញុំថតវីដេអូក៏ត្រូវញញឹមគ្នាដែរបងនៅផ្ទះក៏បងញញឹមដែរនៅស្ងៀមបងទុកអូនស៊ីសងយាយស្វាត់ក៏ថាបងខ្ញុំសប្បាយចិត្តណាស់ប៉ាខ្ញុំឈឺកាពះពោះវៀនឈឺក្បាលរ៉ាំរៃឥឡូវញ៉ាំសារ៉ៃសម្បត្តិគូស៊ីធូបាន 70% ហើយបងអរគុណសំណាប់ចិត្តអរគុណខ្លាំងមែនតើណាចាឃើញទេបងប្អូន feedback ស្រស់ស្រស់តែម្ដងណាផ្សាយផ្ទាល់ផ្សាយផ្ទាល់ផ្សាយផ្ទាល់ឃើញទេឃើញទេអូយឃើញទេឃើញទេតោះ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 ទៀតមាន feedback ទៀតអត់មានទេអឺខ្ញុំជឿឡាប់កាប់មុខតើអាចសូមធ្វើម្ដងចែកចែកបានទេបានចាំពេលមានសក់ទទួលហើយម្ដងចែកអតិថិជនអតិថិជនណាចាចាទាស់រីងទាស់រីងទាស់រឿងសរសៃកប្រើមិនទាស់ដល់មួយកំប៉ុងផងជាបាត់ហើយអូយរឿងម៉េចហីប៉ាន់ប៉ាន់សេនីអញ្ញឹមភ្លាមមកឯងនិយាយដាក់ពីកំប៉ុងទៅ
ី feedback គាត់ខ្លាំងណាស់នេះតោះតោះតោះអ្នកតោះអ្នកឆ្លងតលេហើយខ្លាចតោះឬក៏តោះកំពុងតោះຕົងអីហ្នឹងតោះមកមើល feedback បងប៉ានស្រីនាងតោះរឹងសរសៃកប្រើមិនទាន់អស់មួយកំពុងផងអះប្រើមិនទាន់អស់មួយកំពុងទេជាបាក់ហើយឃើញទេតោះហេអ្នកបំបើកដាក់កូនហូបសារាសុខគូស៊ីល្អណាស់សំណប់ចិត្តចាជឿអូនទៅជឿទៅជឿទៅចាជឿទៅបងតោះមើល feedback តទៀតខាងក្រោមគ្នាហ្នឹងបងប្អូនអើយទីមនុស្សចាស់ក្រាំញ៉ាំញ៉ាំតាមប្រចាំកាយ September ហូបបាន September ហូបបានសំណប់ចិត្តតោះនៅលោកនេះចេញដាក់ feedback ជាប់គ្នាហ្មងតោះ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 1 2 3ប៉ាន់ស្រីនាងទាស់រឹងសរសៃកប្រើមិនទាន់អស់មួយកំប៉ុងទេជាបាក់ហើយអូឃើញទេនេះអាហេលោកអាវខ្ញុំប្រើអស់មួយកំប៉ុងឥឡូវបានធូរច្រើនហើយឈឺជង្គង់អស់កូនអាហេលោកអាវឃើញទេស្រីនាងអ្នកទាស់អ្នកឆ្លងទៅលេហើយណាកំប៉ុងទាស់កដៅឬក៏ទាស់យូរហើយកដៅឬក៏មិនទាន់ទាស់ហូបសារាសម្បត្តិគូស៊ីទៅល្អណាស់ណាទាស់ការពារកុំឲ្យទាស់មិនចេះថាកូនស្គាល់មុខអីកុំថាឲ្យកូនស្គាល់មុខបងប្អូនណាកូនស្គាល់កូនបងរត់ខ្សែសាក់បងអស់ក៏វាមិនចេះជ្រុះដែរចាវាជួយសុខភាពបងរឹងមាំខ្លាំងមែនតើបងអូនណាហូបសារាសម្រាប់គូស៊ីបងសុខភាពល្អទាំងម៉ែទាំងកូនសាច់ស្អាតគ្មានជីវិតងាយចាស់ទៀតខ្លាំងចឹងតោះមាន feedback ទេបងប្អូនណាមានតងោនឹងរាយដាប់ជួយបងប្អូនចាអូអភាមិត្តខ្ញុំនៅប្រទេសកូរ៉េគាត់ថាល្អខ្លាំងឥឡូវខ្ញុំទិញពីកំប៉ុងដែរឲ្យកូនប្រុសនិងលោកម្ដាយខ្ញុំអរគុណបងអភារស់បងរួអផាអគុណបងសំឡាញ់អូអគុណបងអគុណគេចាពីមុនញ៉ាំលៀកកាពះជិះកាពះហិលហូមបានតែឥឡូវជិះអស់ហើយញ៉ាំហិលតាសបាចំណាន BMC ចាំពេលចូលស្តុកចំណានណាចាំពេលចូលស្តុកនឹងទទួលអឺជួបបងប្អូនឥឡូវឯងតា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 នេះ1 2 3បងអផារួមមិត្តខ្ញុំនៅប្រទេសកូរ៉េគាត់ថាល្អខ្លាំងឥឡូវអំប្រនឹងលោកម្ដាយខ្ញុំចាអគុណមកសម្លាញ់ចំណាំ BNC អតីតជននៅប្រទេសថៃពីមុនខ្ញុំរលាកកាពះឈឺកាពះហូបហិលមិនបានឥឡូវជាអស់ហើយញ៉ាំហិលតាមសប្បាយចិត្តចង់ធ្វើដំណាងចែកចាយនៅថៃបានចែកណប់បានសំណប់ចិត្តចំណាំ BNC ឆាតចូល20សំណប់ចិត្តចាបងប្អូនខ្ញុំទទួលប៉ុណ្ណឹងណាអត់ទទួលដំណាងចែកចាយទេបងប្អូនណាខ្ញុំទទួលតែមួយទេខ្ញុំអត់ទទួលដំណាងចែកចាយទេបងប្អូនណាចាខ្ញុំថតវីដេអូអញ្ចឹងខ្ញុំត្រូវនិយាយអញ្ចឹងតែអញ្ចឹងគេសុំដំណាងចូលដំណាងច្រើនបងប្អូនណាអើបងចាំបងប្អូនអត់មានស្តុកទេអញ្ចឹងអត់រំដងចាយចាយទេបងប្អូនអើយចាយរដូវបាក់ប៉កែណាស្ការុធីចេះស្ដាអូប៉កែណាជួយបានច្រើនណាបងសំឡាញ់ចាតោះឥឡូវមីតងោសុំប្រម៉ូសិនជួយបងប្អូនណាតោះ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 តាបងតាមីតងោបងប្អូនឃើញតងោលើនេះខ្ញុំឃើញតងោខ្ញុំខ្លាចបងប្អូនហៅខ្ញុំមីតងោចឹងខ្ញុំហៅខ្លួនឯងហើយកុំឲ្យឈឺចាក់តោះម៉ាក់ខ្ញុំក៏ស្ពឹកជើង5ឆ្នាំហើយក៏ប្រើអីមិនដែរត្រូវក៏ជឿជាក់ខ្លាំងណាស់ចាអូយអរគុណបងមើលខានចាឃើញហេ5ឆ្នាំស្ពឹកជើងប្រើត្រូវឯងមកប្រើស្រាសមកគូស៊ីបាក់ផ្លឹបចាផ្លឹបហ្មងចាថត feedback មួយតោះបងប្អូនអញ្ញឹមអញ្ញឹមបងអញ្ញឹមអញ្ញឹមញ៉ាំថត feedback អញ្ញឹមកាំងគូស៊ីមួយខ្មុកអូខេតោះ1 2 3អឺមនុស្សរំខានម៉ាក់ខ្ញុំក៏ស្ពឹកជើង5ឆ្នាំប្រើអីមិនត្រូវគាត់ប្រើអីក៏មិនត្រូវដែរគាត់ប្រើគូស៊ីគាត់ជឿជាក់ខ្លាំងណាស់អូខេបងប្អូនចាស្ពឹករីងរៃស្ពឹកដៃស្ពឹកជើងស្ពឹកមកទួខ្លួនស្ពឹកមិនក៏ដែរបងប្អូនណាចាពូកែពូកែខ្លាំងបងបបផា single ញ៉ាំបងពេលមករដូវឈឺក្បាលញ៉ាំសារ៉ាយគូស៊ីឲ្យលើកបាត់ឈឺក្បាលហើយឃើញទេចុកពោះពេលមករដូវរាំងរដូវហ្នឹងក៏សារ៉ាយសម្បគូស៊ីពូកែដែរបងសំឡាញ់ចាល្អខ្លាំងតែម្ដងណាចាអូខេតោះឥឡូវនេះខ្ញុំសូម promotion ចាឥ
ឥឡូវបងប្អូនតាខ្ញុំប្រមូលសិនបងប្អូនហើយដើម្បីកុំឲ្យបងប្អូនជេរខ្ញុំយក2កំប៉ុងយក3កំប៉ុងបងប្អូនសំណប់ចិត្តអូនឆាប់ជួយបងសម្លាញ់ណាចាបងភួងភេរៈបងចាតោះទិញសារ៉ាគូស៊ីញឹកពេកមកឲ្យនឹងប៉ាគុនសំណប់ចិត្តតោះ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 អូនឯងបងវ៉ាន់ឌីខ្ញុំញ៉ាំគូស៊ីអស់មួយកំប៉ុងបាត់ធ្លាក់សោះហើយយ៉ាចង់ធ្វើប្រាំងចាយចាយអាអាមីស្តបាត់អត់មាននេះចាអត់មានស្តុកទេបងបងវ៉ាន់ឌីចាំពេលមានស្តុកបងណាចាំពេលមានស្តុកអូខេបងសម្លាញ់ណាអូខេអូខេអូខេមើលអូនណាអូខេបងប្អូនតើឥឡូវខ្ញុំសន្យាមើលបងប្អូនពេលដែលមានស្តុកខ្ញុំនឹងបើកទទួលតំណែងចាយចាយតើទទួលច្រើនទេអូខេណាចាឲ្យជុំនេះខ្ញុំសន្យាមួយបងប្អូននេះពីណាគេភ័យពីណាគេអឺនេះណាគេធ្លាក់លេខទូរស័ព្ទខ្ញុំសន្យាជាមួយបងប្អូនពេលដែលគូស៊ីចូលស្តុកគ្រប់គ្រាន់ពេលណាខ្ញុំនឹងបើករើសតំណែងចាយចាយតែរើសតែបន្តិចទេរើសតែបន្តិចទេរើសយកតំណែងចាយចាយដែលជាអតីតជនដែលជាហើយណាចាអតីតជនដែលញ៉ាំសារ៉ាសម្រាប់គូស៊ីជាហើយពេលខ្ញុំនឹងបើកទទួលតែអត់ទទួលចានទេទទួលតិចទេបញ្ជាក់ជូនឲ្យហើយខ្ញុំសន្យាបងប្អូនប៉ុណ្ណឹងណាកុំឲ្យបងប្អូនខឹងខ្ញុំចាកុំឲ្យបងប្អូនខឹងខ្ញុំក៏ថាប្រើជាហើយណាមិនក៏មិនព្រមទទួលចាអូខេតោះឥឡូវមីតងោសូមប្រមូលសិនជួយបងប្អូនណាចាមួងនេះឲ្យមកនេះទេបប2ខែញ៉ាំគូស៊ីបានមួយអាទិត្យឥឡូវហ៎បប2ខែ1បងញ៉ាំគូស៊ីបានមួយអាទិត្យឥឡូវបងមានតងន់ហើយបាន6អាទិត្យហើយអរគុណគូស៊ីអូយតែមួយគាត់ញ៉ាំគូស៊ីមានកូនហើយនៅតាហើយគាត់ញ៉ាំគូស៊ីមានកូនបងគាត់ញ៉ាំគូស៊ីមានកូនថោមមួយសិនកាន់នេះអូយចាគាត់ញ៉ាំគូស៊ីមានកូនបងណាញ៉ាំគូស៊ីមានកូនសក់ថតវីដេអូមួយសិនតោះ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 បងម៉ារីណិតចាបង2ខែ1ញ៉ាំគូស៊ីបានមួយអាទិត្យឥឡូវមានកូនបាន6អាទិត្យហើយបងអរគុណគូស៊ីចាអរគុណអូហូគាត់ញ៉ាំសារ៉ាសម្រាប់គូស៊ីមានកូនបងប្អូនណាចាអបអរសាទរផងបងម៉ារីអបអរសាទរមែនតើណាព្រោះអីសំដូចបំណងចាលឿនខ្លាំងណាលឿនដូចមីស៊ីលចាចាលឿនខ្លាំងបងប្អូនណាអ្នកខ្លាំងញ៉ាំគូស៊ីអឺបងប្អូនបញ្ជាក់ជូនណាអ្នកខ្លាំងញ៉ាំគូស៊ី6កំប៉ុង10កំប៉ុង5ដល់កំប៉ុង20កំប៉ុងមកមានកូនតែក៏មានអ្នកខ្លះញ៉ាំតាមម៉ាអាទិត្យឬក៏ញ៉ាំកាលាកំប៉ុងមកកំប៉ុងមានកូននៅគ្នាណាអត់ទៀងនៅគ្នាទេបញ្ជាក់ជូនបងប្អូនហើយអញ្ចឹងសម្រាប់បងប្អូនដែលអត់កូនក៏អាចជឿជាក់ស្រាយសម្រាប់គូស៊ីបានប៉ុន្តែអត់ធានាទេអត់ទេនិយាយមែនទេណា50ញ៉ាំទៅក្នុងចំណោម10អ្នក5អ្នកមានកូន5អ្នកទៀតអត់មានកូនទេចានេះថតញ៉ាំជូននេះមួយយកទូរស័ព្ទហ្មងកំពុងទូរស័ព្ទរវល់នេះមកចាំមិនស្អីហ្មងលឿនតោះនេះនៅខាងនេះទៀតចាបងប្អូនកុំតម្លាក់លេខទូរស័ព្ទអីបងប្អូនណាព្រោះឲ្យខ្លាចចោលតេតងទៅខ្លាចចោលតេតងបងប្អូនអញ្ចឹងណាអញ្ចឹងបងប្អូនកុំតម្លាក់លេខទូរស័ព្ទអីបើជឿតាមខ្ញុំណាដើម្បីសុវត្ថិភាពតោះបងប្អូនបងប្អូនរដូវបានចូលមកចូលមកបងរដូវបានមែនរដូវបានមែនដុំគីមែនដុំគីមែនរាំងរដូវជុកពោះទៅមករដូវមែនចាមែនហើមដៃហើមជើងចាហូបគូស៊ីប៉ះពណ៌កងដៃអត់អត់ពេះពណ៌ទេបងណាគូស៊ីមិនមែនជាឆ្នាំទេអញ្ចឹងបងចង់ដាក់អីក៏បានដែរបងណាចង់ហូបឆ្នាំវិជាកណាចង់ហូបអីក៏បានដែរអត់មានផលប៉ះពណ៌ណាចាទាំងកូនទាំងក្មេងទាំងចាស់មកឆ្លាញ់ណាចាសុខេណារងរ័ត្នរបស់ល្អអ្នកណាក៏ចង់ចែកលក់បន្តដែរសូម្បីតែខ្ញុំសុខេឲ្យតម្រុយឯណាសុខេឲ្យតម្រុយឯណាចាធ្វើបាបចាសុខេធ្វើបាបចាឲ្យដឹងតែគ្នាអត់មានស្តុកទេអឺត្រីងិចសៀងចារហូតទៅអូហូមិនចម្លៃទៅតែងងមកចុះញ៉ែហេចោះថានេះនេះ
រលាកចំណត់លេបគូស៊ីជា 50% ហើយស្រីពៅអរគុណស្រីពៅអរគុណស្រីពៅអញ្ញឹមស្រីពៅអញ្ញឹមស្រីពៅគាត់ថារ៉ាស្រីពៅខ្ញុំរលាកចំណត់ញ៉ាំសារ៉ាចំណត់គូស៊ីធូ 50% ហើយអូលោម្លេះអាលាក់ស៊ីចំណត់ណារលាកចំណត់រលាកចំណត់ចាខ្ញុំញ៉ាំគូស៊ីមិនទៀងអូនលាក់ញ៉ាំតែទៀងទៅតិចទៀតជីហើយតើអាចជាឬដូរបានទេអូនឯងញ៉ាំតែទៀងជាលឿនណាកុំឲ្យខាតណាចាម៉ារីណាអ៊ីណាស្នាប់ចិត្តឆាតចុះពេលស្នាប់ចិត្តតោះអេងអេងខ្ញុំប្រាក់អស់8កំប៉ុងជា2ឬដូរបាន 80% ហើយ80ឡាយម៉ាក់មូនីពៅចង់ចូលរណាងចាយចាយតកៅសូមកំប៉ុងអត់ទទួលទេបងអត់ទទួលបងម៉ាក់មូនីពៅអត់ទទួលណាងចាយចាយបងណាបងកុំតម្លាក់លេខណាបងសម្លាញ់ណាកុំតម្លាក់លេខម៉ាក់មូនីពៅកុំតម្លាក់លេខទូរស័ព្ទបងណាក៏តម្លាក់លេខទូរស័ព្ទចាំធ្វើណាខ្ញុំទទួលនេះទទួលអតិជនចាស់ដែលជាឲ្យអត់ទទួលចាស់ទទួលតែបន្តិចប៉ុន្តែមិនទទួលឥឡូវទេខែ4ខែ5ឬខែ6ពេលមានស្តុកគ្រប់គ្រាន់បានទទួលណាចាឆ្នាំទេបងមកទទួលចាតាតាតាសម្រាប់ធម្មជាតិងាយទទួលណាងចាយចាយទេបងសម្លាញ់អើយតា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 កាន់ស្គូស៊ីនេះអងស្អីទេមិជ្រុកអើយមិជ្រុកតោះនេះអ៊ីនធឺណិតខ្ញុំបងរ៉ាសៃពៅខ្ញុំរលាកចំណោះលេខគូស៊ីជា 50% ហើយអូហូឃើញទេបងប្អូនបកកែខ្លាំងតែម្ដងបកកែខ្លាំងណាតោះឥឡូវមកមើល feedback ខាងនេះវិញនេះអេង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 ខ្ញុំប្រាគូស៊ីអស់8កំប៉ុងបានជាពីជំងឺឬដងបាត់ 80% ហើយអូលោយខ្លាំងតែម្ដងបងណាលោយខ្លាំងតែម្ដងសម្រាប់បងប្អូនដែលមានជំងឺក្នុងរាងកាយចាហេសត្វ feedback ណាសត្វ feedback បងសម្លាញ់ feedback តោះអើយបងប្អូនហើយឥឡូវអត់តន់ទូណាងចាយចាយបងណាចាចាថត feedback ថតលេខទូរស័ព្ទមួយតោះសម្រាប់បងប្អូនដល់គិតចោលបងចោលបងដល់គិតចោលមកបងសម្លាញ់ឲ្យលឿនខ្មៅតោះអីយ៉ាដល់គិតចោលមកបងណាដល់គិតឬដល់បាទដល់សាច់ច្មោះរាំងរដូវគឺកាពះឈឺពោះវៀនហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងណាបងខ្ញុំប្រើដែរនឹងឥឡូវខ្ញុំមានកូនហើយហ៎កថេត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 លាក់លាក់កថេតបងខ្ញុំប្រើនឹងដែរឥឡូវខ្ញុំមានកូនហើយអត់ហ៊ានញ៉ាំទៀតទេអត់ខ្លាចប៉ះពោះអត់មានប៉ះពោះអូនប៉ុន្តែគាត់ថាខ្លាចចាញ់អ្នកដែលចាញ់កូនញ៉ាំបានទេញ៉ាំទៅខ្លាចធ្វើទុកទៅចាញ់លើដើមណាតែលាក់លាក់កថេតអត់អីលាក់លាក់កថេតចាំ4ខែញ៉ាំក៏បានដែរ4ខែញ៉ាំទៅល្អណាស់ចាតោះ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 โอเคបងអូនហាលីអអិនចូលស្តុកអូនចូលចុកចូលចុកចូលតុកចូលតិចចូលតិចហាលីហាលីចូលតិចចូលតិចប្រហែលជាខែ5ទេបើមានស្តុកគ្រប់គ្រាន់ណាតោះអូខេតោះតោះបងខ្ញុំញ៉ាំសារ៉ាគូស៊ីបានជារំរងនោម 40% ឲ្យបងស្រីណារីណារីអរគុណណារីអរគុណអរគុណតោះអត់ពីបែមួយទីអញ្ញឹមមកអូនអញ្ញឹមអញ្ញឹមតោះនេះថតពីបែមួយសិនបងណាអាលៀមរាំងនោមតោះលៀមរាំងនោមនេះណារិនណារិនប្តីខ្ញុំញ៉ាំសារ៉ាសមកគូស៊ីបានធូរបញ្ហាជំងឺតម្រងនោម 40% អីប្រើបានមួយកំប៉ុងទេចាអូសាហាវខ្លាំងណាស់ប្រើតែមួយកំប៉ុងទេអាលៀមរាំងនោមគាត់បានធូរ 40% អញ្ចឹងបានន័យថាខ្លាំងហើយគាត់លឿនណាគាត់ទទួលលទ្ធផលនៃការព្យាបាលលឿនខ្លាំងមែនតើចាអរគុណណារីនចាតោះឥឡូវខ្ញុំប្រមូលសិនបងប្អូនតោះកុំឲ្យបងប្អូនជេរខ្ញុំណាចូលបងបងនេះបងទី2កំប៉ុងប៉ុន្មានជ្រូកចាតោះបង2កំប៉ុងតម្លៃប៉ុន្មានបង2កំប៉ុងចូលតម្លៃបងណាតោះបងតោះ2កំប៉ុងចូលតម្លៃ
ោះសំណាញ់ drive សមុទ្រគូស៊ី2កំប៉ុងមកណាតម្លៃពេញ86ណាប៉ុន្តែបងទិញឥឡូវចុះជន់មក10ដុល្លារសល់76ថែមម៉ាសរ៉ៃបិទទៅឲ្យមុខសអំបត្តិជ្រួញព្យាបាលជ្រួញបងណាព្យាបាលជ្រួញបងសាច់មុខបងណាបើដាក់ខ្មៅគ្រប់ផ្នែកមុខសខ្ចីមកប្រហែល40ដុល្លារបងមួយអញ្ចឹងគូស៊ី2កំប៉ុង86បញ្ចុះជន់មក10ដុល្លារសល់76ឲ្យម៉ាសរ៉ៃក្រៃ41ចាណាបងទិញឥឡូវបងចំណាញ់មកកំប៉ុងចំណាញ់បាន30គ្រាប់បងទិញពីកំប៉ុងនេះបងចំណាយ60គ្រាប់បងណាចាបងច័ន្ទដាលយ៉ាលីនឥឡូវបងស្គាល់អំណាចចែកចាយរបស់អូននៅចិត្តគ្នាស្រួលហើយអញ្ចឹងកុំប្របាក់កំងចាកំងលើកក្រោយចាអរគុណមកសាលាអីទេបងកំងពីអំណាចចែកចាយគ្នាប្រម៉ូសិនបញ្ចុះតម្លៃថែមដូចគ្នាទាំងអស់តោះចាឥឡូវបងមើលមើលកំប៉ុងវិញបងមើលឈុតមួយកំប៉ុងឈុតមួយកំប៉ុងតាពិសេសយ៉ាងណាបងសំណាញ់ចាពិសេសយ៉ាងណាយ៉ាងណាបងនេះតោះគូស៊ី4កំប៉ុងណា172បងណា1 2 3 4 4កំប៉ុង172ដុល្លារណាចុះ20ដុល្លារជួយបងប្អូននៅសល់តែ152ចាថែមអញ្ចឹងតម្លៃនៅសល់152ថែមបងមើលការថែមបងមើលការថែមចាបងកុំប្រព្រឹត្តភ្នែកបងសំណាញ់ចាថែមលេបទឹកមាត់បងកុំលេបទឹកមាត់ចាបងកុំបិទជាបងបងកុំបិទជាហេបងជាកសាំនេះអើកុំបិទហើយតើបងស្ដាប់បងណាពិសេសខ្លាំងណាព្រោះឯងមានការថែមច្រើនមែនតើចាចា4កំប៉ុង172ចោះជូនបង20ដុល្លារសម្រាប់152ថែមសាប៊ូអូលីរមុំមេអាប់បងណាម្បាត់មុនក្បាលខ្មៅម្បាត់ក្លិនខ្លួនក្លិនខ្លួនក្លិនគ្លៀកស្រែងកងទូរងាស់ដុសមុខមិនទឹកស្បែកមុខម្បាត់ខ្លាញ់មុខណាព្យាបាលបញ្ហាមុខរយហ្នឹង2ដុស20ដុល្លារបង2ពិសេសជាងគេនេះបងគ្រឹះជាខាត់ស្បែកបងណាឲ្យតែខាត់ទាំងកសឲ្យបងសំណាញ់ណា25ដុល្លារបងមកជួយទៀតហើយវាព្យាបាលសង្វាងព្យាបាលបញ្ហាស្នាមម៉ែពិសេសចុងក្រោយប្រេងពន្លៃសាច់ចាំរំលឹកខ្លាញ់បងណាប្រែងពលៃសាច់ចាំរំលឹកខ្លាញ់អប់ស្បែកស្បែកសោកជិះបាត់សង្វាតម្លៃ30បងមួយទៀតចាំបងទិញគូស៊ីមួយកំប៉ុងបងចំណាញ់បាន120គ្រាប់ព្រមមកកំប៉ុងតម្លៃ30គ្រាប់តម្លៃ30គ្រាប់ណាបងចំណាញ់បានផលិតផលខុសស្មើតិចប្រើទៅស្អាតទៅលើទៀតឃើញទេជាពីជំនឿឲ្យបានស្អាតទៅហួយរងណាបានបងប្អូនលើបងណាលើបងបាក់ចូលបាត់សំណាញ់វើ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 គាត់ថារៀងធ្វើទុកប៉ុណ្ណឹងបងប្អូនណាចាបងចាអត់ទេចាអើបើសិនបងបងណាកោសការបងមកធ្វើទុកឯងក៏ហូបទៅក៏ឃើញផលលឿនហើយក៏ស្រួលខ្លួនបងក៏បានជាហ្មងណាតែអ្នកណាកោសការខ្សោយយើងធ្វើទុកចាបងណាអ្នកខ្លះធ្វើទុកអ្នកខ្លះធ្វើទុកទេឬដោបាតជាតាអូយសម្លាប់ចាយឬដោបាតបកាយណាបងប្អូនណាអភ័យទោសបងណាខ្ញុំឡាយទូរស័ព្ទ8ទូរស័ព្ទបច្ចៈជួងបងណាខ្ញុំឡាយ8ទូរស័ព្ទអញ្ចឹងខ្ញុំអានខមមិនបងប្អូនអត់អស់ហើយណាអភ័យទោសបងប្អូនណាហើយចាតែបើឬដោបាតឬដោបាតបកាយណាបងប្អូនចាឬដោបាតបកាយចាមួយឈុតប្រមាណអូនចាបងថនចាំទីបងសម្លាញ់ណាចាំទីបងចាឬដងបាតដោះសាច់ច្មោះដងគីដោះសាច់អង្គង់កគីសដនគីដៃសបូនគីកន្លែងណាកដៅគីកកគីអណ្ដាតគីអីហ្នឹងបងណាចាចាពូកែពូកែលេខ1ចាសលាក់ឈឺសលាក់ឈឺដៃឈឺជើងស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងឈឺចង្កេះឈឺជង្គង់កពូកែដែរតែបើសិនជាមកអ៊ំស្ត្រីស្ត្រីដែលអស់រដូវហើយស្ពឹកដៃស្ពតឆ្អឹងឈឺឈឺសលាក់អីហ្នឹងណាអាចពិសារសារាយសម្បត្តិគូស៊ីគូជាមួយរាជនីកម្មុំចាល្អណាស់បច្ចាំបងប្អូនណារាជនីកម្មុំចូលស្តុកថ្ងៃ13វិញអភ័យទោសបងប្អូនណាយឺត3ថ្ងៃចូលស្តុកថ្ងៃ13វិញបងប្អូនណាយឺត3ថ្ងៃអភ័យទោសដោយសារតែមានបញ្ហាកូវីដដល់ពេលអញ្ចឹងការដឹកជញ្ជូនគឺពិបាកបច្ចាំជូនណាកូវីដអញ្ចឹងពិបាកដឹកជញ្ជូនអញ្ចឹងរៀងលេត3ថ្ងៃបងប្អូនណាចាតោះអញ្ចឹងសម្រាប់បងប្អូនអពុកម៉ែដែលមានជំងឺក្នុងរាងកាយលក្ខណៈពិសេសរបស់សារាយសម្បត្តិគូស៊ីបងប្អូនមិនបាច់ចំណាយលុយច្រើនទិញច្រើនមុខទេតែមានមុខទេណាបងប្រាគូស៊ីតែមុខណាវាជួយបំបត្តិបញ្ហាជំងឺក្នុងបងប្អូនជំងឺក្នុងខ្លួនបងប្អូនហើយវាជួយសាច់សាទៀតវាជួយក្មេងជាងវ័យទៀតវាជួយកាត់បន្ថយស្ពតឆ្អឹងបានទៀតណា
អឺវាជួយកាត់បន្ថយបញ្ហាអឺស្លាក់ចាហើយបំបត្តិបញ្ហាឈឺស្លាក់តែម្ដងចាអញ្ចឹងវាជួយបានច្រើនណាវាជួយកាត់បន្ថយបញ្ហាជ្រួញជ្រួញមុខចាជ្រួញក៏ជួយបានចាអឺជួមឈាមក៏ជួយបានចាអញ្ចឹងបងចង់បាត់ជួមឈាមបងអាចប្រើប្រេតហើយអត់យកយូលីនមកទេអញ្ជ្រុកយូលីនមេជីកយូលីនយកឯងមកអស់មកតាប្រមោសិនជិតចប់ហើយមេជីកបងប្អូនណាចាអញ្ចឹងបងមេជួមឈាមបងលេបគូស៊ីបងហូបគូស៊ីបងលេបមេជីកបងបិទបងលេបសេរ៉ូមកបិទមកជួមឈាមបូកាយណាបងណាគ្រាន់ថាអ្នកខ្លះបាត់លឿនអ្នកខ្លះយូរតែប៉ុណ្្នឹងឯងតែបងមានបញ្ហាជួមឈាមចប់ឯងណាបងប្រាទៅបងណាយើងមានឈុតជួមឈាមជួយបងប្អូនទៀតចាឈុតជួមឈាមនោះគឺមានសារ៉ាយសម្រាប់គូស៊ីជាមួយលេយូលីនអឺជាមួយឈុតផ្សេងផ្សេងចាតោះអញ្ចឹងពុកម៉ែចាពុកម៉ែបងប្អូនចាចូលមកបងគីចូលមកបងតោះអានេះគៀងខមមិនគៀងគៀងមែនអូទឹកនំប្រៃជាតាសំឡាប់ចិត្តទឹកនំប្រៃម៉ែខ្ញុំជាតាបងទឹកនំប្រៃជួយបានបងសំឡាញ់ទឹកនំប្រៃទឹកនំផ្អែមមានអ្នកតបាលួយជើងជាទៀតតែខ្ញុំអត់ដឹងយាយអញ្ចឹងណាចាអូស្រ័យសម្បត្តិគូស៊ីល្អខ្លាំងណាស់លេបហើយស្បែកដឹងសស្រស់ថ្លាកញ្ចក់វិញដុសឡើងលឿនខ្ញុំលេបអស់ប្រាំកំប៉ុងហើយក្មេងស្ទៀវបាទីមានចៃអស់កូនសំណាប់ចាអូឃើញទេខ្ញុំប្រាប់បងប្អូនហើយថាគូស៊ីញ៉ាំទៅស្បែកស្អាតណាស់ត្រូវហើយយកជូនម្ដងទៀតណាខ្ញុំប្រាប់បងប្អូនហើយថាគូស៊ីញ៉ាំទៅស្បែកស្អាតណាស់កញ្ចក់ដុសវែងលឿនចាហើយសក់ហ្នឹងក៏វាដុសវែងលឿនដែរហើយក៏មានអ្នកញ៉ាំទៅបាត់ជួសក់ដែរបញ្ជាក់ជូនបងប្អូនត្រង់ហ្នឹងអញ្ចឹងណាដើម្បីកុំឲ្យបងប្អូនអត់បានដឹងពីអត្ថប្រយោជន៍របស់គូស៊ីសម្រាប់ការថែរក្សាសម្រស់ចាបាទមួយអញញឹមបងប្អូនតាញឹមបងជ្រូកលើកមកតានេះឃើញទេនេះ1 2 3ក្មេងស្ទៀវបន្ទីមានចៃស្រ័យសមត់គូស៊ីល្អខ្លាំងណាស់លេបឲ្យស្បែកសស្រស់ថ្លាហើយកញ្ចក់វិញដុសវែងលឿនដុសលឿនទៀតខ្ញុំលេបអស់5កំប៉ុងអស់5កំប៉ុងហើយឃើញទេបងប្អូនគូស៊ីមិនត្រឹមតែបំបត្តិជំងឺក្នុងរាងកាយទេវាជួយឲ្យស្បែកស្អាតសក់ដុសវែងលឿនកញ្ចក់ដុសវែងលឿនវាជំនួយសម្រាប់បងប្អូនល្អខ្លាំងមែនតើអញ្ចឹងបងប្អូនកុំភ្លេចអត្ថប្រយោជន៍ពិសេសរបស់គូស៊ីគឺជួយឲ្យសុខភាពល្អនិងជួយសម្រស់ស្រស់ស្អាតពីខាងក្នុងតែម្ដងធម្មជាតិតែម្ដងបងប្អូនណាហេបងប្អូនក្មេងក៏ញ៉ាំបានចាស់ក៏ញ៉ាំបានគេកូនខ្ញុំញ៉ាំរាល់ថ្ងៃឲ្យគាត់សុខភាពល្អហិនតូឡាញ៉ាំញុំញ៉ាំហើយលែងឈឺតម្រង់នោមអស់ពីកំប៉ុងចូលកំប៉ុងទី3ហើយចាអរគុណតូឡាអូឃើញទេតម្រង់នោមតាប្រកែណោតម្រង់នោមតម្រង់នោមហេបងប្អូនតម្រង់នោមតាហោពី3មួយទៀតតម្រង់នោមតា1 2 3ហិនតូឡាញ៉ាំហើយលែងឈឺតម្រង់នោមអស់តែពីកំប៉ុងទេចូលកំប៉ុងទី3ហើយឃើញទេតម្រង់នោមឃើញបងប្អូនតម្រង់នោមក៏ស្រ័យសមត្ថគូស៊ីជួយបានដែរចាអរគុណខ្ញុំគាត់អាន feedback បងប្អូនមួយចំនួនដាក់តន់ជឿគាត់មើលហើយគាត់ជឿជាក់គាត់ទិញយកទៅប្រើប្រាស់គាត់ជឿដូចគ្នាអញ្ចឹងណាព្រោះឯងមានបងប្អូនខ្លះគាត់អត់តន់ជឿជាក់អីគាត់និយាយថាវាមិនដែរស្អីអាមួយហ្នឹងក៏អស់ចាស់ម្ល៉េះថាអាពីរហ្នឹងវាស្អីស្អីគេវាឆ្នាំទឹកម្ល៉េះហើយវាមិនដែរឆ្នាំហ្មងឆ្នាំទេវតាឆ្នាំហ្មងឆ្នាំទឹកមែនចាបងអឺខ្ញុំមិនដឹងថាឆ្នាំទេវតាឆ្នាំទឹកម៉េចទេប៉ុន្តែគាត់ថាខ្ញុំមានអតីតជនដែលញ៉ាំជាច្រើនហើយណាគាត់ញ៉ាំជាច្រើនណាសុខភាពគាត់ល្អគាត់ស្អាតជាងមុនអ្នកខ្លះខ្លាយទៅជាតំណាងចែកចាយណាផ្លាស់ប្ដូរជីវភាពបានហើយចាអញ្ចឹងគូស៊ីនេះវាជួយមនុស្សក្នុងបងប្អូនប្រជាពលរដ្ឋខ្មែរយើងបានច្រើនខ្លាំងតែម្ដងណាជួយបានច្រើនច្រើនហួសពីការស្មាន
អញ្ចឹងបើសិនជាបងប្អូនមានជំងឺអូយអូ my god ឬដកបានដកសាច់ច្មោះដុំគីបងចោលបងគីស្បូនគីដៃស្បូនគីមាត់ស្បូនណាគីកន្លែងណាក្រៅគីស្ដន់មានអ្នកជាច្រើនឯងឈឺកាពះជាវៀនមានអ្នកជាច្រើនឯងណាតែគាត់ថាអ្នកខ្លះហូបទៅឃើញផលលឿនអ្នកខ្លះយូរឃើញផលអង្គខ្ញុំមួយខែក៏ខ្ចោល4 5ដងចង់សាក់ចាមីសសេតេមបជួយបានបងចានេះប្អូនប្រុសបើខ្ញុំទិញឲ្យប្រពន្ធខ្ញុំញ៉ាំអស់ពីកំប៉ុងសាច់កកឡើងភ្លឺបងអូយត្រូវដាក់ទៅញ៉ាំបងប្តីល្អចាំទៅគួយស្លាញ់យកតាមប្តីអញ្ចឹងប្តីល្អចាំប្តីអញ្ចឹងដែរខតមួយហេប្តីល្អហេហេចាំប្តីអញ្ចឹងដែរតោះប្តីគេស្រឡាញ់ពុនអញ្ចឹងហ៎ខ្ញេថតមួយប្រពៅខ្ញុំពេញឲ្យប្រពន្ធខ្ញុំញ៉ាំអស់ពីកំប៉ុងសាច់គាត់ឡើងភ្លឺបងអូប្តីល្អខ្ញេស្រ័យសម្បត្តិគូស៊ីអញ្ចឹងបងអូនណាញ៉ាំឲ្យសាច់ស្អាតហើយញ៉ាំបានតែក្មេងទាំងចាស់មកស្រឡាញ់អត់មានផលប៉ះពាល់ព្រោះអីវាមិនមែនជាឆ្នាំទេវាជាប្រភេទវីតាមីនបងអូនណាចាអញ្ចឹងគឺវាជួយស្បែកល្អខ្លាំងណាអ្នកខ្លះញ៉ាំទៅបាត់ជ្រួញហើយទីស្បែកមុខឡើងតឹងលែងជាធ្លាយអីជាប់ឈាមក៏បាត់ដែរចាមានអ្នកញ៉ាំទៅបាត់មុនអរម៉ូនទៀតតាហីណាមិនមែនចាហើយកាត់បាត់មុខបាត់ស្នាមទៀតណាល្អខ្លាំងមែនតើឈឺថ្មិចដាក់ចូលថ្មិចបាត់ឈឺថ្មិចទៀតរើមកលមោះកិនលាទៅក៏បាត់ដែរណាបាត់បាត់បាត់មុខបាត់ដបៅហ្នឹងគឺបាត់ស្នាមទៀតម៉ាសែតបងប្អូនហើយល្អខ្លាំងតែម្ដងណាចានេះបងសំឡាញ់ចាក៏ថាគូស៊ីបងប្រើហើយអូនល្អណាស់ឈឺក្បាលវល់មុខអន់ហើយឃើញទេស្អីអូនខ្ញុំគីដៃសបុនឥឡូវជីហោះអស់ប្រាំងកំប៉ុងឃើញទេអូយបងសាវរីស្អីអូនឃើញទេល្អខ្លាំងមែនទេគីដៃសបុនក៏ជាដែរអស់ប្រាំងកំប៉ុងហេបងប្អូនបកកាយខ្លាំងណាគេ feedback មកតរហូតហ្មងផ្សាយតបងសំឡាញ់ហេឬដងបាត់បាត់បកកាយណាស់ស្នប់ចិត្តឌីណារីជំរាបសួរបងចាឌីបងឌីណារីចាបងធីរ៉ាឬដងបាត់បាត់បងហ៊ីអូនហើយឬដងបាត់ហ្នឹងគឺស៊ីផុយបងឯងចង់ឃើញឬដងបាត់អត់ចែឲ្យមើលសុំថតទឹកមួយទឹកយីចាទឹកចាហ្នឹងហ្នឹងហើយដល់ទឹកចិត្តដល់ថ្មីយ៉ាង Yes COVID ក៏ទៅទឹករងៃរងៃទឹកចង់បកោះទេមកចាំមកទឹកចៅហ្នឹងទឹកចៅអញយ៉ាងមកអាយ៉ាណែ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 ចាំបងបងស៊ីចាន់ដែរថ្ងៃមុនចែគ្រាគាត់ជូឡានេះយ៉ាខ្ញុំហៅគូស៊ីបានប្រហែលថ្ងៃធ្វើខ្ញុំកាប់បន្ថយនោមយកនៅពេលយកបានចានអរគុណគូស៊ីបងស៊ីច័ន្ទខ្ញុំជួនមួយឯងឡាងឡាងថ្ងៃមុនដឹកដៃមួយឯងឡាងឡាងថ្ងៃមុនត្រូវអត់មកសំឡាញ់ខ្ញុំចាំមួយឯងច្បាស់ណាស់បងនៅខាងអ្នកលឿងត្រូវឲ្យបងសំឡាញ់ខ្ញុំហៅគូស៊ីបានប្រហែលថ្ងៃធ្វើខ្ញុំកាប់បន្ថយនោមយករបស់ខ្ញុំនៅពេលយកបានចានណាអរគុណគូស៊ីអរគុណមកសំឡាញ់អរគុណបងឈប់តោះដល់មកមូថតវីដេអូមួយទៀតបងប្អូនណាខ្ញុំសន្យាសន្យាជាមួយបងប្អូនអតិថិជនបងប្អូនជាទីស្រឡាញ់របស់អ្នកខ្ញុំថាមីតងោថតវីដេអូតែមួយនេះទេណាមីតងោនឹងប្រមូលសិនជាបងប្អូនឯងតាមួយពីរបីបងស៊ីច័ន្ទក៏ថាខ្ញុំហៅគូស៊ីបានប្រហែលថ្ងៃធ្វើឲ្យខ្ញុំកាត់បន្ថយនោមញឹករបស់ខ្ញុំនៅពេលយប់បានច្រើនអរគុណគូស៊ីចាអរគុណបងស៊ីច័ន្ទអរគុណអតិថិជនជាទីស្រឡាញ់ងាកមកខាងនេះវិញឈប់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 ម៉ាយសំអាងការអូថ្ងៃហ្នឹងខ្ញុំបានពិបាកពីសំអាងការបានពីណាចាអស់ពីកំប៉ុងហើយទឹកនោមប្រៃជា 60% ហើយបើសាច់វិញស្អាតស្រឡាក់អូយចំណាយប្រេងបល័យវិញអស់កន្លះដកសោះរៀងឡើងស្លីមកប់អូយយីទៀតហើយទៀតហើយម៉ាយទៀតហើយទៀតហើយអូទេបងអូនគីម៉ាយសំអាងការអស់ពីកំប៉ុង
ងហើយទឹកនោមប្រៃជា 60% ហើយបើសាច់វិញស្អាតស្លាប់ចំណែកប្រេងបល័យវិញអស់កន្លះដបស្រក់លៀងអះស្រក់លៀងសោះគាត់ថាប្រេងបល័យវិញអស់កន្លះដបសោះរៀងស្លៀមកប់ហ៎ឯងបងប្អូនឃើញទេប្រេងបល័យប្រេងបល័យហ្នឹងប្រេងបល័យប្រេងបល័យតាអូអត់បានឯងគូដាក់ប្រេងបល័យប្រេងបល័យគូស៊ីដាក់ប្រេងបល័យមួយគូស៊ីមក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 បងប្អូនមកម៉ាញ់សម្អាងការអស់ពីកំប៉ុងហើយទឹកនោមប្រៃជា 60% ហើយបើសាច់វិញស្អាតស្លាប់ចំណាយប្រេងបល័យវិញអស់កន្លះដបសោះរៀងឡើងស៊ីមកប់អូឃើញទេប្រេងបល័យបងប្អូនណាបើសិនបងប្អូនចេះរឹតបញ្ជាក់ជូនប្រេងបល័យបងប្អូនចេះរឹតរឹតឲ្យល្មោះរឹតឲ្យល្មោះស្រក់បងប្អូនណាចាអ្នកខ្លះរៀងយូរស្រក់អ្នកខ្លះស្រក់លឿនអ្នកខ្លះស្រក់យឺតអត់ដូចគ្នាបងប្អូនណាដូចគ្នាទេខ្ញុំមុនដំបូងក៏ខ្ញុំស្រក់យឺតដែរតែដល់ពេលខ្ញុំរឹតឲ្យល្មោះកប់ហើយខ្ញុំរឹតហ្គែនបានរៀងស្រក់លឿនតិចនឹងខ្ញុំនិយាយត្រង់ណាបងប្អូនណាចាអញ្ចឹងរឿងប្រេងបល័យអ្នកខ្លះស្រក់លឿនអ្នកខ្លះស្រក់យឺតបងប្អូនណាតែស៊ូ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 ទាំងអស់គ្នាចាអរគុណប្រម៉ូសិនជិតចောင်းបងប្អូនណាលឿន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 តាឥឡូវមីទាំងអស់ប្រម៉ូសិនជួយបងប្អូនចាកុំឲ្យបងប្អូនជេរខ្ញុំញ៉ាំហើយចេញរមាស់ចាអឺចិនដាលីបងបន្ថយគ្រាប់បងអាចផ្អាមអាទិត្យសិនឬបងបន្ថយគ្រាប់តិចផត់ពេលរអស់ជាតិពុលឡះលែងរមាស់ឲ្យបងសំឡាញ់គូស៊ីញ៉ាំទៅរមាស់បងសំឡាញ់ណាគូស៊ីញ៉ាំទៅរមាស់បងប្អូនរមាស់លូត្រាបងប្អូនមានជាតិពុលក្នុងសរសៃឈាមមានជាតិពុលក្នុងថ្លើមចាទើបញ៉ាំទៅរមាស់ព្រោះអីវាបណ្ដាញជាតិពុលបងប្អូនណាចាវាបណ្ដាញជាតិពុលចាសូមបីតែម៉ាស៊ីនក៏បាក់គីសនឹងកដៃដែរមិនដឹងពេលណាមិនដឹងបាត់ពីពេលណាទេទើបនឹងដឹងអូជីមានសួរម៉ាស៊ីនចាជីមានសួរម៉ាស៊ីនចាម៉ាស៊ីនអើយម៉ាស៊ីនចាតោះខោម៉ាស៊ីនមួយម៉ាស៊ីនម៉ាស៊ីនក៏ថាសូមបីតែម៉ាស៊ីនគាត់តារាសម្ដែងចាសូមបីតែម៉ាស៊ីនក៏បាក់គីនៅកដៃដែរមិនដឹងបាត់ពីប៉ាពីពេលណាពីពេលណាទេមិនដឹងបាត់ពីពេលណាទេទើបតែដឹងអូហូយម៉ាស៊ីនហើយខ្ញុំតឡានហើយម៉ែចាឃើញគីអ្នកណាហូបស្រ័យជាមួយគូស៊ីបាក់គីឈឹបឈឹបតែម្ដងចាខ្ញុំមានអតិជនមួយបងប្អូនណាអត់សែជួយគ្រប់ទេបាទម៉ៃដល់វាអូចាំមកនេះតោះណែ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 ចាន់ធូចាន់ធូចាន់ធូតោះហ៎អីគេលេខទូរស័ព្ទអត់លេខស័ព្ទអោះតោះបងជួបប្រម៉ូសិនជួបតោះឡើយមីទាំងអោប្រម៉ូសិនជួយបងប្អូនណាតោះមីទាំងអោប្រម៉ូសិនជួយបងប្អូនបងប្អូនដែលមានបញ្ហាជំងឺគីចូលមកបងចូលបងសបោអ្នកគីណាបងប្អូនណាសបែកតែខ្ញុំខ្ញុំនិយាយឲ្យគេអោះខ្ញុំគីមកសបោចាញ៉ាំគូស៊ីមិនដឹងជាតាំងពេលណាទេជីងហួងកកោឆាតចូលផេសណាប់ចិត្តតោះញោមគីសមកស្បូនចាហូបសារាយសម្បគូស៊ីមិនដឹងបាត់តាំងពីមិនដឹងថាលលាយតាំងពីពេលណាបងប្អូនណាចាវាលលាយហ្មងចារលាយគីសមិនលលាយគេបងប្អូនណាវាលលាយគីសចាគីសដៃស្បូនមិនដឹងលលាយតាំងពីពេលណាដឹងតែវាលលាយចាអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាគីសដៃស្បូនចាឬក៏គីសសដន់បងប្អូនសាកសារាយសម្បគូស៊ីសិនណាចាជឿកាពេជឿវិញហាមដៃហាមជើងស្ពឹកដៃស្ពឹកជើងចូលមកបងកុំតន់ចេញទៅណាបងជឿអូនសិនចាំបងតេញចាបើបងមិនជឿបងតាមដានអូន10ឆ្នាំទៀតបង10ឆ្នាំទៀតបងហាអូតាប្រូត10ឆ្នាំណាទេបងតែ3ខែបានណាតែបងបងថាអញ្ចេះស្ដាយខ្ញុំស្ដាយពេលភាវខ្ញុំតាមដានបានមួយឆ្នាំខ្ញុំបាច់ចិត្តតេញខ្ញុំតេញមុនមួយឆ្នាំជឿតាំងពីមួយឆ្នាំមុនណាហ្នឹងកាពិតតាមបើតាចាអានេះហើយទៅថាមកស្ដាយក្រោយណាមិនគួរឡើងគាត់ធំឈឺដល់មួយឆ្នាំអញ្ចឹងណា
និយាយមែនម៉ារីណាជំរាបសួរបងម៉ារីណាចាខ្ញុំនិយាយមែនណាបងប្អូនចាអូយបងម៉ាក់ខ្ញុំប្រាប់គូស៊ីបាន2ថ្ងៃក៏ថាបានធូរជាងមុនអើអាយថាបងតែថាពីកំប៉ុងទៅអូនញ៉ាលឿនម្លេះបើអូនញ៉ាប្រាប់ចាភ្លាមថាម៉ាក់ធូរបញ្ហាអីប្រាប់ភ្លាមប្រាប់ភ្លាមប្រាប់លឿនអូយបងណានិតណែបងណានិតអូនញ៉ាប្រាប់ចាភ្លាមថាម៉ាក់ធូរបញ្ហាអីប្រាប់ចាភ្លាមអូនញ៉ាឃើញខាងកូហ្វេបែកទៅចាឃើញតាបងលោកដានិតនេះចាបងសម្លាញ់នេះចាកូនបងអាយុ8ឆ្នាំគាត់ឈឺក្បាលញឹកណាស់តែឥឡូវទិញគូស៊ីឲ្យញ៉ាំបានជិតកន្លះខែហើយលែងធ្ងោឈឺក្បាលសាច់គាត់ឡើងខ្លាស្អាតអរគុណបងដានិតអូនញ៉ាប្រាប់ចាភ្លាមថាម៉ាក់ធូរបញ្ហាអីតោះផត់ផត់មើលតោះអូនញ៉ាឥឡូវអូនញ៉ាតោះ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 ថតថតពីបែកមួយសិនតោះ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 នេះបងដានិតក៏ថាកូនបងគាត់អាយុ8ឆ្នាំគាត់ឈឺក្បាលញឹកណាស់តែឥឡូវទិញគូស៊ីញ៉ាំបានកន្លះខែលែងធ្ងោឈឺក្បាលហើយសាច់គាត់ឡើងខ្លាស្អាតឃើញទេគូស៊ីញ៉ាំទៅស្បែកស្អាតណាស់បងសម្លាញ់ញ៉ាំបានតែក្មេងទាំងចាស់អត់មានផលប៉ះពាល់ចំពោះសុខភាពទេភ្លឹបភ្លឹបតោះកុំមកចឹកតោះនេះអូនញ៉ាំម៉ាក់ខ្ញុំញ៉ាំគូស៊ីបាន2ថ្ងៃគាត់ថាធូរជាងមុនអូយលឿនណាស់ប៉ុមីលឿនណាស់អូនញ៉ាំប្រាប់ចាស់ភ្លាមថាម៉ាក់ធូរបញ្ហាអីប៉ៅតាណែសំភ័សណែខ្ញុំញ៉ាំគូស៊ីពីកំប៉ុងជារឺដងបាក់ហើយបងអើកូនបងថតបងថតថតអញញ៉ាំបងញ៉ាំកុំជួមែអូនអូនថតរហូតអូនលែងលក់លែងដូរហើយតិចបងប្អូនជេងងាប់ហើយតាបងសំភ័សលើបខ្ញុំញ៉ាំគូស៊ីអស់ពីកំប៉ុងជារឺដងបាក់ហើយបងហេឃើញទេបងប្អូនសួរខ្ញុំថារឺដងបាក់ជីអត់ឬដងបាតប្រកែកណាបងសម្លាញ់ឬដងបាតដងគីចូលបងចូលមកបងចូលមកប្រមោសិនពីចូលកន្លែងថែមច្រើនចូលកន្លែងថែមច្រើនចូលកន្លែងថែមច្រើនបងសម្លាញ់តោះលឿនលឿននេះថោមួយញ៉ាឈុននេះតោះឥឡូវប្រមោសិននេះទៅចូលមកឬដងបាតចូលបងឈឺកាពះវៀនចូលបងហាមដៃហាមជើងស្ពុកដៃស្ពុកជើងចូលមកកូនខ្ចីតោះរីរីចូលមកជីងជីងជីងហួងជីងហួងឆាចូលពេលសំណប់ចិត្តលក់មិនបងស្រីលីងចាំតិចមានតងោលក់ឲ្យហាមដៃហាមជើងបេះដូងជាចាំងមានបេះដូងរីកម៉ាយខ្ញុំតោះជីឯងបេះដូងរីកខ្លាញ់លោបេះដូងលើជាខ្លាញ់លើជាដាសេលើជាស្កខ្វះជាស្កខ្វះគ្រាប់ជាងក្រហមចាខ្វះកាល់ស្យូមខ្វះវីតាមីនណាហូបគូស៊ីទៅល្អណាណាចារះរដូវចំពោះពេលមកដូវស្បូនលាន់ស្បូនស្រស់ស្បូនលូនចាស្បូនលាន់ស្បូនស្រស់ស្បូនលូនចរាចរណ៍គូស៊ីប្រកែសម្រាប់ទៀតតោះប្រូម៉ូសិនបញ្ចុះរំលាយថែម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 ចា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 សេប្តេមបឺមញោកមីអ្នកបាត់តប៉ៅសេប្តេមបឺបងចរូនមួយបងផ្កដោះវ៉ែនតាចេញសម្រាប់ចិត្តចាតោះកំប៉ុងចាស់120គ្រាប់កំប៉ុងថ្មី150គ្រាប់ឡើង30គ្រាប់ជួយបងប្អូនហេឡើងបានច្រើនគូសំណាក្រុមរងនោមមានអ្នកបាត់តោនេះដុំសាច់នឹងស្បូនបាត់ទេបងពូកែណាលីសានេះដុំគីសមាត់ស្បូនជីហើយចុកពោះទៅមកដៅជីហើយខ្ញុំសាក់សៃនៅនោះខ្ញុំតោះចាខ្ញុំលេបស្រ័យសម្បត្តិគុស៊ីបានជាពីបញ្ហាដុំគីសមាត់ស្បូនខ្ញុំតៃឲ្យចុកពោះទៅមកដៅខ្ញុំឈឺក្រពះលេខក្រពះខ្វះជាតិស្ករអំបៅបែក
ពូឡានណាងូកំពូស្ដាច់អីទៀតខ្ញុំហៅនឹកជឿខ្លួនឯងណាចាហ្នឹងខ្ញុំជីអស់ហើយខ្ញុំញ៉ាំសារ៉ាយសំខាន់ជីឯងខ្វះជីស្កហៅហើយក៏ខ្យល់ញឹកញាប់ឯណាអូជំនាញណាបងអូនក៏ខ្យល់ញឹកអូថ្ងៃណាក៏ជឿថ្ងៃណាក៏អត់ស្រួលខ្លួនដែរចាគ្មានអារម្មណ៍យកប្តីទៀតចាដល់ពេលលេខគូស៊ីទៅមានស្រួលខ្លួនដែរចេះចង់បានប្តីអីគេចាហ៎ពីស៊ីហេពីការប៉ិនបងណាណារឿងនោះវាចឹងមែនហ្នឹងមែនហើយបើយើងគ្មានអារម្មណ៍ស្រួលខ្លួនណាងាប់ហើយក៏មកញ៉ែជេរហុយដីគ្មានអារម្មណ៍តែពេលយើងជាយើងស្រួលខ្លួនអញ្ចឹងទៅមានអារម្មណ៍ញ៉ាយគេវិញហេនេះបានប្តីទៅបានកូនមួយអញ្ចឹងទៅណាចាហេគេនិយាយត្រង់ហ្នឹងណាចាចូលមកបងឈឺបងចូលមកឈឺចូលបងចូលមកចូលមកប្រមោសិនចុះតម្លៃម៉ែសម្បាបងប្អូនកុំចាំតាមដានយូរពេកទាំងដែលខ្លួនឯងកំពុងតែមានជំងឺចាំការទៀតចង់ជាសាក់ឲ្យលឿនៗទៅខ្ញុំជាឲ្យបានខ្ញុំប្រាប់ហើយអូយផៅចិត្តណាបងតែជាគេទៀតចាជាគេទៀតណានៅស្ងៀមសមាការម៉ាយសមាការចាយថតនៅស្ងៀមតាតាក៏ប្រជាបងណាខ្ញុំមិនដឹងទេក៏ប្រជាបងណាខ្ញុំមិនដឹងទេនេះម៉ាយសមាការគាត់និយាយគាត់និយាយចែក1 2 3ម៉ាយសមាការគាត់និយាយថាបងប្អូនកុំចាំតាមដានយូរពេកទាំងដែលខ្លួននៅមានជំងឺចាំការទៀតចង់ជាសាឲ្យលឿនលឿនទៅខ្ញុំជាហើយបើខ្ញុំប្រាប់នៅជាគេទៀតអតីតជនខ្ញុំចឹងចាអតីតជនខ្ញុំចឹងបងណាអតីតជនខ្ញុំចឹងឃើញទេគាត់ជាអស់ហើយហ្នឹងហើយគាត់ជាអីចង់ដឹងគាត់ជាអីមើលម្ដងទៀតទេចង់ដឹងគាត់ជាអីមើលនេះហ្នឹងឯងនេះឥឡូវឲ្យកូនប្រាឲ្យអស់4កំប៉ុងនេះនេះចង់ដឹងនេះហេញ៉ាំអស់2កំប៉ុងទឹកនោមប្រៃហេគាត់ឈឺទឹកនោមប្រៃហ៎គាត់ញ៉ាំអស់2កំប៉ុងទឹកនោមប្រៃគាត់ជា 60% ហើយសាច់នេះស្អាតស្លាប់ហើយចំណាយព្រេងបល័យវិញណាគាត់រត់ព្រេងបល័យស្រក់ក្បាលពោះរៀងឡើងស្លីមហ្នឹងនឹងម៉ាយសមាការដល់ពេលអញ្ចឹងមកគាត់បជាយើងទៅហើយគាត់ដឹងថាផលិតផលសម្រាប់ធម្មជាតិល្អទាំងអស់ហើយចាអញ្ចឹងគាត់បជាបងប្អូនទិញទៅចាទិញទៅបងប្អូនដល់ទេចាអរគុណមានប្រម៉ូសិនបញ្ចុះតម្លៃនៅតែបន្តការចុះតម្លៃនឹងថែមចាជូនបងប្អូនចាតោះកំប៉ុងចាស់120គ្រាប់ចាកំប៉ុងចាស់120គ្រាប់កំប៉ុងថ្មី150គ្រាប់អញ្ចឹងឡើងបានប្រមាណគ្រាប់ដែរឡើងបាន120គ្រាប់ចាឡើងបាន120គ្រាប់បងសំណាញ់គេហ៎ចាអញ្ចឹងបងប្អូនមកកំប៉ុងបងប្អូនចំណេញបាន30គ្រាប់ចាមួយកំប៉ុងចំណេញបាន30គ្រាប់ចាំកាបងប្អូនទិញ2កំប៉ុងចំណេញបាន60គ្រាប់បងប្អូនទិញ2កំប៉ុងណាចាបងប្អូនបងស្រីខ្ញុំគាត់ញ៉ាំទៅធ្វើទុកអូចរណៃឲ្យគាត់ផ្អាកផ្អាកមួយអាទិត្យហូបម្ដងទៀតហូបឲ្យតិចបំផុតសំណប់ចិត្តហូបឲ្យតិចបំផុតទៅលេងអីហើយតោះចាបងទៅគេតែតោះឥឡូវបងមើលប្រម៉ូសិនណាចាណាច្រឡំកំប៉ុងចាស់អានេះកំប៉ុងថ្មីនេះបងតោះបងទិញកំប៉ុងថ្មីមកកំប៉ុងឡើងបាន30គ្រាប់អញ្ចឹងបងទិញ2កំប៉ុងបងចំណេញបាន60គ្រាប់ចាហើយមើលតម្លៃវិញមើលតម្លៃវិញពីកំប៉ុងណាតម្លៃពេញវា86ចា86ចោះតម្លៃ10ដុល្លារជូននៅសល់តែ76ឯងចាឃើញអត់អញ្ចឹងតម្លៃចាស់ដដែលចាមិនឡើងថ្លៃទេមិនមែនហើយនៅបន្តប្រម៉ូសិនបញ្ចុះតម្លៃជូនបងប្អូនដដែលដដែលបញ្ចុះតម្លៃ6ដុល្លារទេបងប្អូនណាចំណាញ់ចាចាបងខែម៉ាស់ជាបាជ្រួញជូនមកប្រអប់ទៀតមកប្រអប់ទៀតហេរកណាបងចាម៉ាស់ជាបាជ្រួញគឺជួយបងប្អូនមួយប្រអប់ចា
អញ្ចឹងបងប្អូនចំណេញខ្លះចំណេញខ្លះឥឡូវបងមើលចុះ4កប៉ុងចុះ4ឡងចុះ4កំប៉ុង172ដុល្លារចា4កំប៉ុង172ដុល្លារចុះ20ដុល្លារជូនចាចុះតម្លៃ20ដុល្លារជូននៅសល់តែ152ឯងបងលីនៅឯងដាក់នេះអត់ទូសាមែនហើយបង4កំប៉ុង172ដុល្លារចុះ20ដុល្លារជូននៅសល់152 152ហូបបាន4ខែទៅ8ខែហ៎152ហូបបាន4ខែទៅ8ខែហើយថែមថែមទៅថែមអូលីវ2ដុំ2ដុំថែមថែមប្រេងបន្លៃ1ដប1ដបថែមរីជីនីស្បាយសជូន1សុខភាពស្អីមានបងសុខភាពហើយបងប្អូនចំណេញបានបាទនិយាយពីការចំណេញថែមទៀតចាចំណេញបាន120គ្រាប់ពួកអីមកកំប៉ុងឡើង30គ្រាប់ហើយបង3 4ដង12 120គ្រាប់នេះអញ្ចឹងបងប្អូននេះដកតបពីខ្ញុំបានតាបងដកតបពីខ្ញុំបានចាដកពីខ្ញុំបងយកបោះខ្ញុំអញ្ចឹងបងប្អូនចំណេញបាន120គ្រាប់ហ៎ហើយបងបងប្អូនចំណេញបានមកកំប៉ុងបងប្អូនបានការចុះតម្លៃបងប្អូនបានការថែមចាស់បងប្អូនតិចទេបងអត់មានស្តុកទេតិចទេបងតិចមកតែមានស្តុកទេតិចទេបងយ៉ាងចានកក់អង្គណាយ៉ាងចានកក់តែប៉ុណ្ណឹងឯងប៉ុន្តែបងប្អូនចំណាញ់បងប្អូនទិញប្រម៉ូសិននេះបងប្អូនបានការខានច្រើនបានការចុះតម្លៃណាបងប្អូនបានជាពីជំងឺបងប្អូនបានស្បាយស្អាតចាំការទេបងចាំការទៀតចាំការបងចាំការមិនទិញឃើញបងប្អូនខ្ញុំអត់មានស្តុកទេណាឃើញយកឡាយនេះទីតោះអត់គ្រប់ហាក់អាស្តុកអត់គ្រប់តោះតែចាំចុងម៉ោងខ្ញុំនឹងឡាយនេះជំនីកំមុំចាចង់កំមុំម្ដងទៀតចុះបងណាចង់កំមុំម្ដងទៀតចុះបងណាចង់កំមុំម្ដងទៀតឥឡូវបងប្អូនមកមើលឈុតរាជនីកំមុំវិញចាតោះចង់កំមុំម្ដងទៀតណាចង់ឲ្យដើមត្រង់ទាំងណែនរៀបរងសារាយសមុទ្រគូស៊ីពិតជាល្អមែនបងជាពីជំងឺធ្វើសាច់មកស្អាតមានការចងចាំបានល្អទៀតបងអូអរគុណបងរៀបរងឃើញឯងសារាយសមុទ្រគូស៊ីល្អអញ្ចឹងថត1ថត1ថតវីដេអូមួយញញឹមហ៎នេះបងរៀបរងក៏ថាស្រ័យគូស៊ីល្អពិតមែនបងជាពីជំងឺហើយធ្វើសាច់ខ្លាមានការចងចាំល្អទៀតបងអរគុណមកសម្ដែងអញ្ចឹងស្រ័យសមគូស៊ីវាជួយទាំងសម្រស់វាជួយទាំងការចងចាំវាជួយទាំងសុខភាពហ៎សាច់គាត់ឡើងស្អាតហើយគាត់ជាជំងឺអស់ហើយការចងចាំក៏ល្អទៀតចាំការបងចាំការចំតែងបងអត់មានស្តុកផងនោះមកណែចារស់រានបងសម្ដែងនៅតែបន្តការចុះតម្លៃថែមច្រើនទៅដែរតោះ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 អូខេឥឡូវខ្ញុំដាក់គូស៊ីប៉ុណ្ណឹងឥឡូវខ្ញុំសូមបងប្អូនរាជនីកំមុំតោះសូមបងប្អូនរាជនីកំមុំទៅយករាជនីកំមុំមកចែតោះទឹកក្តៅអូនឲ្យចែខ្ញុំញ៉ាំរាជនីកំមុំជួយបងប្អូនមើលឲ្យហើយទឹកក្តៅអូនអូនតោះបីពីរមកមកខ្ញុំញ៉ាំរាជនីកំមុំជួយបងប្អូនឲ្យបងប្អូនមើលណាថារាជនីកំមុំល្អខ្លាំងប៉ុណ្ណាចាអូសូរីចាចង់កំមុំម្ដងទៀតចូលមកបងចូលមកណាប់ចិត្តចង់ស្បាយស្អាតពីខាងក្នុងចូលមកបងណាចង់ដើមត្រង់តាំងណែអធិការធ្នាក់ចូលមកបងណាចាំផ្លែកំមុំរាជនីកំមុំមកណាសម្រាប់អ្នកបំបៅដកកោតដើមត្រង់យាធ្នាក់បងឲ្យដាក់ទៅឡើងក្បោតណាកំមុំម្ដងទៀតកាលាខែកំមុំមកបងណា
ទ្វាមានបន្តាំងទ្វាមានបងប្អូនណាបន្តាំងទ្វាមានបងប្អូនណាហើយបបាត់បញ្ហា sport ឆ្អឹងឈឺឆ្អឹងចាយបង sport ឆ្អឹងឈឺឆ្អឹងចាយមែនអាហៀងអនឡាញស្ដីសំណាក់ចិត្តអូនហៀងអូស្រឡាញ់បងអូនណាស់ដែលធ្វើឲ្យខ្ញុំជាពីជំងឺអូយអូនហៀងអនឡាញប្រាប់ចាយមកថាជាពីជំងឺអីប្រាប់មកប្រាប់ភ្លាមណាបងដែលឲ្យខ្ញុំជាពីជំងឺជាពីជំងឺអីប្រាប់ភ្លាមតោះចាំកុំមកដល់ទៀតចូលបងរាជនីកុំមកជួយបានទទួលកក់ថ្ងៃដើម្បីចូលស្តុកមកណាលេត3ថ្ងៃដោយសារកូនណាបងកន្លះខែទៅមួយខែកុំមកអីកុំមកម្ដងតិចសឹមណាបងទទួលបានភាពកុំមកម្ដងទៀតហើយបងទទួលបានស្បែកស្អាតទៀតណាចាហើយបាសស្ពតឆ្អឹងចាយទៀតចាំការបងចាំការបងរាជនីកុំមកបងសម្រាប់ធម្មជាតិលក្ខណៈពិសេសគឺញ៉ាំបានតែអ្នកនៅលាវអ្នកនៅលាវញ៉ាំបានតែអ្នកនៅលាវលាវច្រឡំថតវីដេអូបាត់ដាក់ឈុននេះញ៉ាំបានតែអ្នកនៅលាវញ៉ាំបានតែអ្នកមានប្តីញ៉ាំបានទាំងចាស់ដែលអស់រដូវហើយម៉ាក់អ៊ំម៉ាក់យាយពីសារិជនីកំមនិយាយពីសាច់ម៉ាក់អ៊ំម៉ាក់យាយស្អាតណាស់ហើយស្បាត់ឈឺឆ្អឹងបាត់ឈឺចង្កេះបាត់ស្ពតឆ្អឹងបើសិនជាបងប្អូនហូបរិជនីកំមជាប្រចាំជារៀងរាល់ថ្ងៃអត់ចេះស្ពតឆ្អឹងទេខ្ញុំញ៉ាំរាល់ថ្ងៃរាល់យប់ដើម្បីឲ្យការពារកុំឲ្យស្ពតឆ្អឹងថ្ងៃអនាគតយើងខ្លាចណាស់បងខ្លាចណាស់ខ្ញុំខ្លាចណាស់ខ្ញុំខ្លាចស្ពតឆ្អឹងខ្លាចណាស់បងខ្ញុំខ្លាចឈឺឆ្អឹងឈឺឆ្អែងចាដួលមកប៉ែម៉ែបាក់ចង់បាត់ណាបាក់ចង់ផាលបាត់ចាប់បដោយអញ្ចឹងបងហូបរាជនីកំមមកបងកំមម្ដងទៀតចង់ចេះប្តីទៅណាមួយឯងណាកុំចង់ទៅណាអើអាខ្លាំងចង់ទៅណាកុំចង់ទៅណាអើអាខ្លាំងណាខ្ញុំញ៉ាំរាជនីកំមរាល់ថ្ងៃណាញ៉ាំវាតាមគេគួរតុកខ្ញុំគួរតុកតាមគេដែរបងញ៉ាំរាជអូយបើយើកំមហែងបាយតុកមុខបងញ៉ាំរាជនីកំមបងកុំមកម្ដងទៀតណាចង់ចេះប្តីបានប្តីទៅណាមួយទេចាំការបងសំឡាញ់ណាចាំការបងហូបទៅបងហូបទៅបងសំឡាញ់ណាកុំមកម្ដងទៀតហើយបងពិសេសខាងណាបំបត្តិបញ្ហាធ្លាក់សោធំខ្លាំងលមោះរ៉ាំរៃចាបងធ្លាក់សោធំខ្លាំងលមោះហើយណាបងបកកាយណាអូរាំងដៅបកកាយរាំងដៅបកកាយណាបងហូបទៅមកដៅវិញឯងហើយដៅមកទៀងទាត់ទៀតហើយសង្ខាស្បាយស្អាតបងហើយរាជនីកុំមកជួយស្បាយស្អាតអូនមកមកអីអ្នកឃើញមកអីសោះណារាជនីកុំមកវាស្បាយស្អាតញ៉ាំទៅណាកុំមកដល់គេស្បាយស្អាតចាំការបងកក់បងកក់ចុះបលៃចាកក់ចុះបលៃមានការថែមច្រើនថ្ងៃ13ចូលស្តុកកក់ចុះបលៃហើយថែមជូនបងប្អូនទៀតតម្លាក់លេខ2ខ្សែបងប្អូនចូលមកអបសាតម្លាក់លេខ2ខ្សែបងចូលក្នុងប្រងសាតម្លាក់លេខ2ខ្សែយករាជនីកុំមកបានការចុះតម្លៃជូនបងប្អូនហើយបានការថែមចាជូនបងប្អូនទៀតចាំការបងចាំការបងសំឡាញ់ថ្ងៃ13ណាបងបានការខែមច្រើនណាបងបានកុំម្ដងទៀតបាត់ស្ពតឆ្អឹងណាចង់ឃើញម៉ែសៀនទេឥឡូវម៉ែសៀនថ្មីជាងមុនណាព្រោះស្រ័យសម្រាប់គូស៊ីចង់ម៉ែសៀនបែកម៉ែសៀនយូតោះអញ្ចឹងបងចង់កក់រាជនីកំមបងក៏សួរធ្វើម៉េចចង់បានចង់កក់រាជនីធ្វើម៉េចបងចង់កក់រាជនីកំមបងឆាចូលភ្លេងបងណាឆាចូលភ្លេងលេខ12ខ្សែចាបងណាចូលបបផ្សាចូលបបផ្សាបងណាចូលបបផ្សាលេខទូរស័ព្ទ2ខ្សែជាមួយនឹងឈុតដែលបងចង់បានបញ្ជាក់ជូនណាបើបងមិនកក់ទេ
ខ្លាចតែបងមកបានមកព្រោះចូលតិចណាអញ្ចឹងបងក៏ឥឡូវបងមកមោសិនចូលតម្លៃការថែបងណាឥឡូវនេះមួយប្រអប់បើបងក៏តម្លៃពេញ45បងក៏ឥឡូវចុះឲ្យបង10ដុល្លារសល់35ថែមពេលប្រឡែបងមួយតែឈុតនឹងស្ទើកំមុំបងចាណាបងឯងយកឈុតកំមុំពេញបបឈុតកំមុំហៀបងណាពីរប្រអប់មកឈុតធំណាពីរប្រអប់90តែបងក៏ឥឡូវចុះឲ្យបង25ដុល្លារសល់65ទេណាថែមពេលប្រឡែបង2ទៀតណាបងណាបងក៏ឥឡូវទៅបងបានប្រមូលសិនទៅត្រៃការថែមបងក៏ឥឡូវទៅបងបានតបានបងណាចាំបានលេខទូរស័ព្ទពីខ្សែចាំបានលេខទូរស័ព្ទពីខ្សែបូកជាមួយនឹងឈុតរបស់បងចាំបានថាចូលបបសាបងណាលេខទូរស័ព្ទពីខ្សែជាមួយនឹងឈុតរបស់បងចាំបានដល់បងខាងណាត្រឡប់បាយយកឈុតធំពីបាអត់ថាចូលពេកបងណាបញ្ជាក់ជូនណាតើតែបងកក់ទៅបងបានថែមបងកក់ទៅបងបានអីវ៉ាន់ព្រោះមានអីវ៉ាន់អត់មានច្រើនបងណាអត់មានអីវ៉ាន់ច្រើនទេបញ្ជាក់ជូនបងណាហើយបើសិនជាបងប្អូនគាត់ត្រឡប់លេខតងបានគាត់ថាខ្ញុំអត់សិនយកតែតងបងបានទេលួយគេផ្សេងបងណាទូរស័ព្ទចាយប្រជុំព្រោះចូលស្តុកតន្ត្រីខាងនេះខាងនេះមែនខាងនេះខាងនេះចាព្រោះចូលស្តុកតន្ត្រីបងណារីជីកំងទៅស្តុកតន្ត្រីទេបងកក់បងឯងបានទេបងចឹងណាតោះតែបងកក់ទៅបងទៅបានប្រម៉ូសិនពិសេសកក់បានការចុះតម្លៃបងសំណាញ់ចាការបងកក់បងណាចាកក់ឲ្យបញ្ជាក់បងណាជីកំងមែនតិចទេបងកក់អឺសម្រាប់ខ្ញុំតោះញ៉ាំទៅខ្ញុំញ៉ាំទៅដល់រ៉ាំធំបន្តែក្រៅបងសិស្សវិញញ៉ាំទៅមិនមែនឡើងធំដូចដងបងតែវាធ្វើសម្ដន់យើងតាំងណៃមូខ្លាំងឡោណាក៏សម្រាប់កូនទៅតែរីជីកំងនេះវាជួយតាមគ្រូយើងតាំងណៃមូខ្លាំងស្អាតអត់ជាធ្លាក់ណាបងណាឈុតចងចិត្តប្រែឈុតខាត់ប្រែមកទេណាបងណាញ៉ាំទឹកកំមុំសាច់ថ្មីញ៉ាំបច្ចៈបងណាញ៉ាំបានទាំងអ្នកកំមុំអ្នកកំមុំអ្នកមិនកំមុំម៉ាក់យាយមកអោបញ៉ាំបានដែរបច្ចៈណាមិនញ៉ាំតែពេកពេកណាមកអោបម៉ាក់យាយក៏មានវ័យចំណាប់បញ្ហាស្ពួតចង់ឈឺចង់ខ្សែរាំងរដូវញ៉ាំបានដូចគ្នាណាបងណាអញ្ចឹងបងកក់ឥឡូវទៅបងមកប្រមូលសិនពិសេសណាបងណាលឿនលឿនទៅបងកក់ទេបងមកប្រមូលសិនហ្នឹងឯងមិនចាក់ភ្នែកអូយពីមិនណាយ៉ាងមកໄຂតាបងកាយរីកមីអេរីកមីរីកជីកមុំបងកាយរីកមីកមុំមកបងណាប្រើប្រើអូអ៊ីនធឺណិត slow មកសម្លាញ់ចាអ៊ីនធឺណិត slow បងសម្លាញ់ព្រិលណាស់មេអូយព្រិលណាស់អញ្ចឹងបានធ្លាក់បានធ្លាក់ view អស់លីអញ្ចឹងបានធ្លាក់ view ចាតាបងកាយរីកនេះកមុំបងចង់កមុំម្ដងទៀតអីមានអីបាបងចង់កមុំម្ដងទៀតមានអីបាបងសម្លាញ់បងហ៊ុយសុវណ្ណម៉ាក់ខ្ញុំឈ្មោះសាឡាក់លេបឃូស៊ីអពីកំប៉ុងលេងឈ្មោះហើយអូហូយអរគុណបងហ៊ុយសុវណ្ណអរគុណបងសំឡាញ់ចាអូហូយថតមួយថតមួយបងហ៊ុយសុវណ្ណអរគុណបងបងហ៊ុយសុវណ្ណក៏ថាម៉ាក់ខ្ញុំឈ្មោះសាឡាក់លេបឃូស៊ីអពីកំប៉ុងលេងឈ្មោះហើយអូយប្រកែកខ្លាំងណាស់ឃូស៊ីឈ្មោះសាឡាក់ម៉ាក់ម៉ាក់ប៉ាប៉ាឈ្មោះសាឡាក់ណាស្ពតឆ្អឹងស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងឬដងបាតម៉ាក់ម៉ាក់ប៉ាប៉ាពិសាសារ៉ាសំគូស៊ីពូកែណាចាតាកក់រីជនីកំមលើឈាមហោសារ៉ាគូស៊ីពូកែហាជុបជុបជុបអូនអាហៀងអាហៀងលើឈាមបងខ្ញុំនៅក្មេងទេតែខ្ញុំមានជំងឺលើឈាមអូអូជុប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 អញ្ចឹងថតពីលើមកអាហៀងគាត់ថាអរគុណស្រឡាញ់បងខ្លាំងណាស់ដែលបងឲ្យខ្ញុំជាពីជំងឺហើយខ្ញុំសួរគាត់ជឿនេះនេះនេះមកមកមកថតលើតោះតោះតោះនេះមើលពីបីនេះអូនហៀងអនឡាញគាត់ថាស្រឡាញ់បងណាស់ដែលបងធ្វើខ្ញុំជាពីជំងឺអូខេខ្ញុំក៏សួរគាត់ថាគាត់ជាពីជំងឺអីខ្ញុំមកដឹងណាតោះទៅពេលហើយគាត់ដាក់មកវិញបងប្អូនមើលទៅខ្ញុំអត់ចាប់អារម្មណ៍ទេតែសាហាវនេះគាត់ជាពីជំងឺលើឈាមខ្ញុំនៅក្មេងទេបងតែខ្ញុំមានជំងឺលើឈាមបងអាយុ23ឆ្នាំពុទ្ធោអាយុ23ឆ្នាំលើឈាមឥឡូវគាត់ហូបសារ៉ាសមគូស៊ីជាហើយអភ័យទោសបងប្អូនអ៊ីនធឺណិត slow ណាស់នេះ
ខ្ញុំបាត់លើឈាមខ្ញុំបាត់លើឈាមហើយបងអកូនបងខ្លាំងណាស់អូអូនហៀងអនឡាញគាត់លើឈាមអាយុ23ឆ្នាំលើឈាមគាត់ហូបសារាយសមគូស៊ីបានជាបងប្អូនណាចាអូខ្លាំងនេះហេលើឈាមនៅក្មេងទេអាយុ23ឆ្នាំសាហាវបងប្អូនណោះពុទ្ធោសោះហើយមើលគាត់សុខចិត្តណាគាត់ថាឆ្លាញ់បងខ្លាំងណាស់ដែលឲ្យខ្ញុំជាពីជំងឺអូគូស៊ីបងប្អូនណាគូស៊ីជួយបានហេសាហាវចឹងខ្លាំងតោះអូខេតោះអូខេបងប្អូនចឹងមកយើងមកកក់រាជនីក្រមុំសិនបងប្អូនណាយើងមកកក់រាជនីក្រមុំសិនសម្រាប់បងប្អូនដែលចង់ក្រមុំម្ដងទៀតតោះបងប្អូនដែលចង់ក្រមុំម្ដងទៀតចាចង់ឲ្យដើមទ្រូងតឹងណែនឲ្យយាធ្លាក់ចង់ឲ្យស្បែកស្អាតមកពីខាងក្នុងចារាជនីក្រមុំជួយបានចង់ចង់ចិត្តប្តីណាបងប្អូនចង់ចង់ចិត្តប្តីចាចង់ចង់ចិត្តប្តីកុំឲ្យតាណារាជនីក្រមុំជួយបានតែបញ្ជាក់ណារាជនីក្រមុំដូរថ្ងៃមកណាកូនណាថ្ងៃ13មិនមកអត់លឺណាអត់លឺណាចូលមកនេះរាជនីក្រមុំលើថ្ងៃទៀតហើយថ្ងៃ13អត់មកសាកូនណាអមីខ្ញុំលេបឃូស៊ីហើយអត់បាត់ក្តៅក្នុងនោមយឹកដេកមិនលក់ឬដោបាតអួយអត់ទៅពីកំប៉ុងចំយូរម្លេះបើមីខាហូបបន្ថែមគ្រាប់អីចឹងពុទ្ធិហោថាហូប6គ្រាប់ឡើង8គ្រាប់ហើយហូបមួយថ្ងៃ3ពេលហូបមួយថ្ងៃ3ពេលហូបព្រឹកហូបថ្ងៃហូបល្ងាចសំណប់ចិត្តហើយតមកតាមការណែនាំសំណប់ចិត្តណាចាជាលើកទី1មិនដែរជួបទេចាតោះអួយតែគាត់តស៊ូបានពីដល់កំប៉ុងសាហាវណាចោបងចោប្រើឃូស៊ីហើយរាជនីក្រមុំអូយឃូស៊ីលៀបគូជាមួយរាជនីក្រមុំល្អណាស់សម្រាប់អ្នកស្ពតឆ្អឹងសម្រាប់អ្នករោគស្ត្រីចាហើយអ្នកចង់ស្បែកស្អាតហ្នឹងណាហូបរាជនីក្រមុំគូជាមួយឃូស៊ីល្អណាស់មីខាសុំតមកខ្លាំងហើយមួយទៀតសុំហូបមួយថ្ងៃ3ពេលសំណប់ចិត្តណាចាឃើញបោះវិការខមមិនណែគេតម្លាក់លេខយោអាម៉ាយ៉ាម៉ៃតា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 អូខេឆ្លងតលេហើយអូឆ្លងតលេហើយហូបគូស៊ីល្អណាស់បងសំឡាញ់ណាឆ្លងតលេហើយហូបគូស៊ីល្អណាស់បងសំឡាញ់តោះមកកក់រាជនីក្រមុំសិនបងអូនរាជនីក្រមុំឈុតតោ35បាន2មុខបងតោះចាតចង់បានកោចូលតម្លៃរាជនីក្រមុំឈុតតោ35បាន2មុខចាឈុតធំ65បាន4មុខបងសំឡាញ់ចាតោះចាំណាតោះរាជនីក្រមុំរាជនីក្រមុំឈុតតោចា45ឈុតតោ35អត់35ប្រលណាស់មេអូ45មេម៉ែឈុតធំ45ចុះ10ឡាន45ចុះ10ឡាន35បាន2មុខចាខែភេបដៃ1ឈុតធំ65តែប្រលណាស់មេអើយបងប្អូនអ៊ីនធឺណិត slow ខ្លាំងហ៎អញ្ចឹងបើចាំបងណាបាយសិនជាខាងនោះគាត់ដាក់អ៊ីនធឺណិតដាក់ Wi-Fi អីដឹងណៃសួរមើលតោះមើលទៅបាក់ Wi-Fi អ៊ីនធឺណិតណាដាក់ Wi-Fi បាក់ Wi-Fi ជិះបានណាគាត់ជួយយល់ទេចាំគាត់ជួយវាណាព្រោះអ៊ីនធឺណិត slow ខ្លាំងតោះអញ្ចឹងបានធ្លាក់ VU តែវាយូតបងតាចុះមកខាងកណ្ដាលទីកំបោរតាសុំកាក់រិទ្ធិកំបោរកាក់រិទ្ធិកំបោរបងណាតើទួកាក់រិទ្ធិកំបោរបងសំណាញ់ចាកំបោរម្ដងទៀតកោបង35បាន2មុខថោកហើយបងទូថ្លៃខ្លាំងតម្លៃពេញ45ណាចុះតម្លៃជួបបងឲ្យថែមកទៀតចារិទ្ធិកំបោរ2មុខតែ35បងចាណាបានរិទ្ធិកំបោរឲ្យបានឈុតស្បែកស្អាតឲ្យសម្បកក្បាលពោះទៀតចាខ្ញុំចង់ធ្វើដំណាងចែកចាយពួកខ្ញុំចង់អូខេអូនហៀងអូនហៀងចាំចូលស្តុកណាចាំអូវេទនីអីសិនោះអត់មានវេទនីមានស្តុកបើចាសុដៃមួយអឺអូនហៀងឡាញចាំស្តុកគ្រប់គ្រាន់ចាំចែកបើទទួលណាស់ចែកចាយណាអូខេតោះចង់កុំមកម្ដងទៀតចូលបង
35ឡាបានពីមុខបានពីមុខ35ឡាបានពីមុខបានឈុតក្មុំហើយបានឈុតស្បែកស្អាតហើយបានឈុតសម្រស់បាពូទៀតតាអឺតាឆំរិទ្ធនេះក្មុំយកអីមកកោផងយកអីមកកោផងតាខ្ញុំឆំរិទ្ធនេះក្មុំបងប្អូនមើលសិនណាអូខេចាំក្មុំម្ដងទៀតចូលបង35ឡាបានពីមុខ35ឡាបានពីមុខណាធូថ្លៃខ្លាំងខោខ្លាំងអត់ថ្លៃទេបញ្ចុះតម្លៃជួយបងប្អូនឲ្យថែមទៀតណាចាអឺបងសវណ្ណសមាការហូបពូស៊ីបងតោះអូនបើបងចង់យករីជនេះក្មុំពីប្រអប់បងសំឡាញ់ឆាតចុះផេកបងសំឡាញ់បងយ៉ាលីនសំណាក់ចិត្តអូនបងតាក់តងអ្នកលក់បងណាតោះនេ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 ះអឺមីណាគេតម្លាក់លេខគេនេះតោះរាជនីក្មុំពីមុខរាជនីក្មុំមកឈុតភេទប្រឡៃអាប់ស្បែកឲ្យស្អាតក្មុំខ្លាញ់ក្បាលពោះឲ្យរៀងស្លីមមួយពីមុខតែ35ឡាបងតម្លៃពេញ45តម្លៃពេញមិន45ទៀតណា45ឲ្យបងអឺភេទប្រឡៃទៀតណា45 55 65 75តម្លៃពេញ75ចុះ35បងណាយោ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 តាអាយ៉ាតាអាយ៉ានាងសាមឿនសៃអូនប្តីបងជាជនជាតិកូរ៉េគាត់ឈឺចង្កេះសាយគាត់ញ៉ាំគូស៊ីអស់ពីកំប៉ុងធូ 50% ហើយចំណែកខ្ញុំញ៉ាំគូស៊ីនឹង2ឆ្នាំហើយជាពីជំងឺឈឺក្បាលជាអរគុណគូស៊ីខែ4តែខ្មែរតែទៀតហើយអរគុណបងនាងសាមឿនតែដៃមួយថតមួយថតមួយថតមួយជ្រូកថតមួយបងថតមួយថតមួយតាហើយដាក់មុខឲ្យធំតិចមកមិនជ្រូកតាហើយក៏ដាក់ធំឲ្យថតស្អីណាតាថតវីដេអូមួយតាបងសំឡាញ់បងនាងសាមឿនក៏ថាស្រីអូនប្តីបងជាជនជាតិកូរ៉េប្តីបងជាជនជាតិកូរ៉េហ្នឹងគេកូរ៉េហ៎គាត់ឈឺចង្កេះសាឲ្យគាត់ញ៉ាំអស់ពីកំប៉ុងធូ 50% ហើយចំណែកខ្ញុំញ៉ាំគូស៊ី2ឆ្នាំហើយខ្ញុំជាពីជំងឺឈឺក្បាលជាប្រចាំចុកដៃចុកជើងធ្លាក់សោអស់គុំគូស៊ីខែ4ទៅខ្មែរទិញទៀតហើយផ្សាយផ្ទាល់បងប្អូនណាផ្សាយផ្ទាល់បងសំឡាញ់អូឃើញទេចាអរគុណសរាយសម្បត្តិគូស៊ីអរគុណបងមានសាមឿនអរគុណអតិជនអរគុណជាទីស្រឡាញ់ចាចាឃើញទេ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 បងឈុនអារីរាជនីក្មុំមួយប្រអប់45ឡាចុះអសរ35ឡាថែមព្រៃបល័យរំលែកខាងក្បាលពោះអប់ស្បែកអសអប់ស្បែកមាត់សវ៉ាជួយបងម្ដងទៀតណាអញ្ចឹងបងចំណាយរាជនីក៏បងចំណាយ35ឡាម៉ែមួយឡាព្រីលចាំស្លាក់ slow អស់នេះអូណាអូណាប្រាប់គាត់មើលម៉ែព្រីលមើលទៅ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 មើល wifi ពីណាគេបើកបិទអស់ទៅទៅទៅទាញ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 ទូរស័ព្ទពួកគាត់បិទអស់ម៉ែអើយព្រះសាហាវបងប្អូនអើយអ៊ីនធឺណិតឡើងមើលឡើងចង់ឃើញម៉ែអើយម៉ែអើយអ៊ីនធឺណិតឡើងមើលឡើងឃើញតោះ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 អញ្ចឹងរាជនីក្មុំបងណាណែណែណែគាត់កក់កំពុងសោរាជនីក្មុំបងចំណាយ35ឡាចង់ក្មុំម្ដងទៀតបងណាចង់ក្មុំម្ដងទៀតរាជនីក្មុំមកប្រអប់35ណាថែមព្រៃប្រឡេម្ដងទៀតពីមុខពីមុខតែ35រៀលទេបងភេងបល័យបងប្អូនដឹងអ្នកខ្លះដឹងហើយណាសម្រាប់ក្បាលពោះអស់ស្មែអសណាច្បាស់វិញហើយច្បាស់វិញហើយណាអញ្ចឹង35ឡាបងបានពីមុខចាំការបង
រាជនីកំម35លាបានពីមុខបងចាំការបងសំឡាញ់ណាចាំការបងទិញអាហារបងកក់យកកក់យករាជនីកំមបងណាកក់យករាជនីកំមបងសំឡាញ់ណា35លាបានពីមុខបងសួរកក់រាជនីកំមធ្វើម៉េចមីកអូនមីតងោណាមីតងោចង់កក់រាជនីកំមធ្វើម៉េច35លាវិធូថ្លៃណាស់មីអូនអីចង់កក់បងចង់កក់អូនចង់កក់ធ្វើម៉េចបងចូលប្រអប់សាណាបងចូលក្នុងប្រអប់សាបងចូលក្នុងប្រអប់សាបងណាម៉ែអើយអាហ្នឹងអូយបងសំឡាញ់ហើយហ្នឹងអូកៃណាអូវាស្លោកតែ Wi-Fi វាចេញរកឡាយឡាយរកការទេបាយអ៊ីនធឺណិតបងយីទៅនឹងគេតែចេញឡាយតែរកឡាយអាហ្នឹងហ្នឹងរត់បាត់សិនបាក់អ៊ីនធឺណិតតែគេចេញរកឡាយឯងបាច់មែនមានតែនេះណាអូខេតោះជួបគ្នាស្អែកសេហាជួបគ្នាស្អែកតោះអូខេបងប្អូនតោះមូអឺប្រាក់មិនមូមកករិយនេះមកចាប់ប្រាក់ទៅរត់មកតាបងប្អូនលឿនៗមកណាញ៉ាំណាអូខេស្នាប់ចិត្តខ្ញុំមកព្រីទៅបងអ៊ីនធឺណិតដល់កន្លែងពើមៀតោះអូខេតោះស្នាប់ចិត្តបញ្ជាក់មកណារិយនេះកំមកសម្លាញ់បងចង់បានទៅបងកាក់ហើយណាបើសិនជាបងអត់កក់ទេពេលចុះស្តុកក៏មានប្រម៉ូសិនតាមទៀតណាបញ្ជាក់ជូនបងចង់កំងម្ដងទៀតទេបងចង់ចង់ជឹកប្តីទេចង់ឲ្យប្តីស្រឡាញ់បងទេបងណាកុំភ្លេចបងសម្លាញ់រាជនីកំងជួយបានពូកែលេខ1ណាបងណារាជនីកំងជួយបានពូកែលេខ1បងសម្លាញ់បងកក់ឥឡូវទៅបងទទួលបានប្រម៉ូសិនពិសេសបងណាតោះសូមថតលេខសាប់មួយសិនតារាជនីកំង1ប្រអប់ណែតាមប្រអប់ហ្នឹងមានស្ទើកំមបន្តិចមកប្រអប់ហ្នឹងណាបងបានចង់មកជិះកំមពេញបបាយទី2ប្រអប់ទៅ2ប្រអប់65តម្លៃចុះតម្លៃហើយណាបើតម្លៃពេញ90តម្លៃពេញ90ដុល្លារបងណាតម្លៃពេញ90ដុល្លារប៉ុន្តែបងក៏ឥឡូវចូលបង25ដុល្លារសោះ65ទេបងសម្លាញ់ណា2ប្រអប់65ទេបងញ៉ាំទៅកំមពេញបបកំមហៀបងសម្លាញ់ចង់ទៅទៅជាប់មកណាជន់ហ្នឹងខែប្រេងបន្លៃសាច់ចាំរំលឹកខ្លែបង2ទៀតណា2ប្រអប់90ប៉ុន្តែបងកក់ទុកឥឡូវចង់ជូនបងសាច់65ឯងណា65ឡាបងប្រើបានមួយខែទៅ2ខែបងញ៉ាំតែមកកំមញ៉ាំតែមកល្អមកពេញបបឲ្យប្រេងបន្លៃសាច់ចាំរំលឹកខ្លែបង2បងសៃមូននៅកៅស្អាតហ្នឹងអរគុណច្រើនចន្ទថាអរគុណដល់ចិត្តតបញ្ជាក់ជូនបងណារាជនីកំម2ប្រអប់65អាហ្នឹងគឺតម្លៃចុះហើយណាបើតម្លៃពេញពី90ណាបើសិនជាបងមិនកក់ទុកទេនៅពេលដែលចូលស្តុកបងណាអត់មានប្រម៉ូសិនទេបញ្ជាក់បងណាឥឡូវបងប្រអប់45បងកក់ឥឡូវចុះជូនបងសោះតែ35ឯងអា35ទៅហើយឲ្យពេលបម្លែងបងមួយតែនៅពេលចូលស្តុកឈុតមកប្រអប់អត់មានប្រម៉ូសិនការថែមទេបងណាបងនិយាយថាលេខតែបងយក2ប្រអប់2ប្រអប់65បងណាអានឹងចិត្តកំមពេញបបបងសម្លាញ់បញ្ជាក់បងណារាជនីកំមបងប្អូនឡាក៏យកច្រឡំក៏ថាអូនញ៉ាំបានតែកំមទេណាញ៉ាំបានតែមានប្តីទេចូលមកនិយាយមកអ៊ំញ៉ាំបានតែញ៉ាំបានណារាជនីកំមមកខាងខ្ញុំគឺខកគេបងណាញ៉ាំបានគ្រប់អីទាំងអស់សុំតែបងមកភេទទី3ពីខ្ញុំហ្នឹងញ៉ាំតែកន្លងតាមទ្រូងឯងណាហើយអ្វីសំខាន់គឺយើងសាច់ស្អាតសាច់ស្អាតសាច់ថ្លាណាជួយព្យាបាលរោគស្ត្រីអសរបកាយលេខ1
មកអស់មានវ័យចំណាស់ហើយណាដល់ស្ពតឆ្អឹងជួយបកកែខ្លាំងបងសំឡាញ់ណាសំខាន់រួចវាឆ្ងាញ់នោះអឺមើលឈប់សុំមួយទេមកអសុភាក្នុងថងឆាណែណាញ៉ាំទៅទៅសាច់ស្អាតបងណាកុំមកម្ដងទៀតសាច់ស្អាតបងសំឡាញ់អញ្ចឹងបងទូកាក់លើទៅបងអាប្រម៉ូសិនផ្សេងបងណាមិនឡាយឡាយមកតាចាំចាក់បងណាមកប្រអប់តម្លៃពេញ45បងកាក់ចាំចាំចង់ទីម្ដងហូបម៉េចណាអីបងអត់តែប្រាំបងណាបងកោតទុកឥឡូវចុះជិះបងតាប្លាតា35ឯងខែពេលប្លែកបងមួយបងណារីជនីកំមុំល្អខ្លាំងបងណាចារីជនីកំមុំល្អខ្លាំងតាគេថ្ងៃគេទៅវិញស្អីទៅអីគាត់និយាយត្រូវគាត់ថាយីខ្ទិះទឹកមីទឹកមាត់ពេញកាយហើយផឹកហ្នឹងចាឥឡូវខ្ញុំឲ្យផឹកបងពីណាគេដាក់ទឹកដៅនំចាខ្ញុំញ៉ាំរីជនីកំមុំដាក់ថ្មីចានេះខ្ញុំញ៉ាំរីជនីកំមុំបងប្អូនមើលហើយឲ្យបងប្អូនដឹងថារីជនីកំមុំល្អខ្លាំងប៉ុណ្ណាព្រោះឲ្យអ្នកលក់ក៏ញ៉ាំដែរណាអញ្ចឹងបងប្អូនមិនបារម្ភមិនភ័យមិនខ្លាចទេណារីជនីកំមុំបងហូបទៅគឺល្អណាស់ចាអញ្ចឹងទទួលកក់រីជនីកំមុំ20ទុំបងប្អូនណាលេថ្ងៃ13ចូលស្តុកបងប្អូនណាថ្ងៃ13ទៅចូលស្តុកចាហើយមួយទៀតគឺលេមេជីងនេះបញ្ជាក់ជូនបងប្អូនហើយណាបងប្អូនឲ្យចង់ទិញលេមេជីងទិញទុកឲ្យហើយណាវាក្រោយលេមានហ្នឹងឯងចេញណាលេមេជីកលេមានខ្លងធំជូនបងប្អូនហើយចាខ្លងធំនេះមួយខ្លង50ដុល្លារបងថែម5 10រៀលទៀតមក65 65បងបាននេះខ្លះណាខ្ញុំថែមមួយសម្រាប់ជាបាជួយជូនបងមួយខ្ញុំថែមសេរ៉ូមថែចាំជូនបងប្អូនមួយខ្ញុំថែមហ្វូមសាប៊ូអូលីវជូនបងម្ដងទៀតណាអញ្ចឹង4មុខនេះតម្លៃតែ65ឯងជួមអាចរើសក្រហមជាងស្អាតមុនការស្បូនមុនទូមុនដងមុនធំធំមុនកប់ខ្មោតប្រហោណាឯកទេសពួតនេះបកកាយខ្លាំងគេគឺប្រដាក់សាច់មុខអ្នកខ្មោតអ្នកប្រហោទិញឈុតហ្នឹងល្អបងណាអ្នកខ្មោតអ្នកប្រហោបងទិញឈុតហ្នឹងតែ65បងណាបងចំណាយតែ5បងលៀបបានរាប់ខែលេមេជីសម្រាប់ធម្មជាតិគឺចំណុះច្រើនបងណាចំណុះច្រើនបងសំឡាញ់30ក្រាមលៀបលៀបបានរាប់ខែ30ក្រាមលៀបបាន2ទៅ3ខែយូរណាស់ណា30ក្រាមលៀបបាន2ទៅ3ខែឯកទេសប្រដាក់សាច់មុខបងប្អូនមានខ្មោតមានរុំរុំប្រហោងធំធំណាមានខ្មោតមានប្រហោងណាបងពេញឈុតណាបងប្រកែកណា65ដុល្លារបាន4មុខណាបងមើលអញ្ចឹងបងចង់ចំណេញបងទិញឲ្យហើយណាវាក្រៅលែមានពេលអស់ស្តុកបញ្ជាក់ជូនបងប្អូនណាពេលដែលមេជីកអស់ស្តុកមេជីកអស់ស្តុកលែមានអាធំហ្នឹងហើយមានតែខ្លងទូទូជូនបងប្អូនវិញបញ្ជាក់ជូនមកណាមេជីកអាធំនេះអស់ស្តុកនេះអាធំនេះអស់ស្តុកលែមានតែខ្លងនឹងជូនបងប្អូនហើយគឺមានតែខ្លងទូវិញអញ្ចឹងអតីតជនចាស់ដែលគាត់ត្រូវទិញមេជីកណាទិញទុកឲ្យហើយទិញ2ខ្លង3ខ្លង4ខ្លងទុកឲ្យហើយទៅចង់ចំណេញណាព្រោះអីដលេវិញណាដលេ2023ណា2023បានហូរដលេអញ្ចឹងបងទិញទុកឲ្យហើយចង់ចំណេញមកណាព្រោះអីបញ្ជាក់ឲ្យបញ្ជាក់ទៀតណាមេជីកពេលអស់ហ្នឹងគឺលែងមានអាហ្នឹងហើយមានតែខ្លងទូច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 ចង់ចំណេញបងទិញឲ្យហើយវ៉ាតោះឥឡូវនេះខ្ញុំឆុងរីជនីកុំបងប្អូនមើលសិនណាឆောင်းរីជនីកុំបងប្អូនមើលឲ្យឯណាជារីទៅជារីថ្មីតោះនេះឆောင်းរីជនីកុំ35ដុល្លារបានពីមុខបងចង់កុំម្ដងទៀតចូលមកណាចូលបង35ដុល្លារបានពីមុខបងសំណាញ់35ដុល្លារបានពីមុខរីជនីកុំបងប្អូនណា35ដុល្លារបានពីមុខរីជនីកុំញ៉ាំទៅសុខស្អាតមកខាងក្នុងមកណាលក្ខណៈពិសេសរបស់រីជនីកុំរបស់ក្រុមហ៊ុនសម្បត្តិធម្មជាតិរេជនីកម្មរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិមានលក្ខណៈពិសេសគេគឺញ៉ាំហើយសាច់ស្អាតមកពីខាងក្នុងសុទេមនុស្សសុភ័ណ្ឌចាំតិចណាញ៉ាំទៅសាច់ស្អាតមកពីខាងក្នុងណាកម្មម្ដងទៀតតែកចិត្តប្រៃបានណាបរួមជឿមានបតាំងជឿមានអរដូវមកទៀងទាត់បំបត្តិបញ្ហារាំងដល់ចុកពោះទៅមកដល់ណាវាជួយការពារមហារីមកស្បូនពិសេសខ្លាំងមែនតើគឺបំបត្តិ
បញ្ហាស្ពតឆ្អឹងឈឺឆ្អឹងជីឆ្អែសម្រាប់ម៉ាក់អ៊ំដែលអស់រដូវហើយអញ្ចឹងរាជនីកុំុំញ៉ាំបានអ្នកនៅលាវអ្នកមានប្តីនឹងចាស់ចាស់ដែលអស់រដូវហើយម៉ាក់ខ្ញុំប្រសាររងថ្ងៃព្រោះអីវាបាត់បញ្ហាស្ពតឆ្អឹងឈឺឆ្អឹងជីឆ្អែណាហើយអ្នកដែលញ៉ាំរាជនីកុំុំជាប្រចាំថ្ងៃគឺអត់មានបញ្ហាស្ពតឆ្អឹងទេ35ដុល្លារបានពីមុខបងណា35ដុល្លារបានពីមុខទទួលកក់បងប្អូនដែលដាក់លេខកក់តលាក់លេខកក់ក្នុងប្រអប់សារបងប្អូនដែលកក់គឺបានការបញ្ចុះតម្លៃពិសេសនឹងថ្ងៃពិសេស35ដុល្លារបានពីមុខ65ដុល្លារបាន4មុខបងប្អូនណាចំណេញខ្លាំង35ដុល្លារបានពីមុខ65ដុល្លារបាន4មុខទទួលកក់បងប្អូនណាចាបងប្អូនញ៉ាំកន្លះខែហ្នឹងចាប់ដើមឃើញលទ្ធផលកម្មុំម្ដងទៀតអ្នកខ្លះមកទឹកអ្នកខ្លះកន្លះខែអត់ទៀងទេតែជាមជ្ឈមកន្លះខែគឺឃើញលទ្ធផលអូកម្មុំម្ដងទៀតចាតែចិត្តប្រៃបានចាកុំភ្លេចណាសិក្សាមកខាងក្នុងរាជនីកម្មុំជួយបានញ៉ាំបងប្អូនមើលសិនណាញ៉ាំរងអាចោយបើអីសាច់ស្អាតមកចូលមកចូលមកចាចូលក្រុមថតមួយចាំមកចូលលឿនចូលឲ្យឡើងណាឈប់មកណាលឿនហើយថតមួយណាចិត្តតាបងប្អូនតាបងប្អូនតាអរិទ្ធនីមកបងណាចាស្គាល់ហើយស្គាល់ពីមុខហ៎ចាតាមកបងនេះដែរកូនជិះណាមិញមកចូលមកកូនស្រីម្ដាយតាអញ្ចឹងបញ្ជាក់បងណារាជនីកំមបញ្ជាក់ជូនបងប្អូនសម្រាប់បងប្អូនហ្នឹងឯងចង់កំមម្ដងទៀតចង់កំមម្ដងទៀតបងចូលមកចូលបងរួចឆ្ងាញ់បងរាជនីកំមរួចឆ្ងាញ់សាហាវបងសំឡាញ់ណាវាជាប្រភេទអាហារវិតយល់ទៅទឹកតាក់ខ្លាញ់ឈើឈើចឹងប៉ែប៉ែបើបិសាប៉ែប៉ែបងសំឡាញ់ញ៉ាំទៅគួរចង់គួរញ៉ាំហើយគួរចង់ចង់ចាចង់ញ៉ាំទៀតបងណាតាទទួលកាក់រាជនីកំមស្នាប់ចាត់រាជនីកំមមួយប្រអប់តម្លៃពេញ45តែបងទិញមួយប្រអប់ឈុតស្ទើរកំមខ្លាំងណាបងឯងទិញមួយប្រអប់ស្ទើរកំមខ្លាំងបងសំឡាញ់បងឯងទិញពីរប្រអប់ទៅហើយសុំបញ្ជាក់ទីបងណារាជនីក្រមមបញ្ជាក់ជួលបងសាជាថ្មីញ៉ាំទៅទី1សម្រាប់អ្នកគាត់មានគ្រួសារហើយណាជួយឲ្យគាត់ក្រមមម្ដងទៀតទី1ណាចាយមកចាំទៅក្រមទី2វាជួយដោះស្រាយបញ្ហាធាក់សរោគស្ត្រីបងណាពូកែលេខ1បងប្អូនណាបញ្ហារបស់ទឹកតាក់សោពូកែលេខ1នេះជីកំមហ្នឹងណាហើយមួយវិទ្យាញ៉ាំបានតែចាស់តែក្មេងណាម៉ាក់អ៊ំមានវ័យចំណាស់គាត់កាត់បញ្ហាស្ពតឆ្អឹងកាញ់ញ៉ាំបានទេបងអត់មានផលអីប៉ះពាល់ដល់សុខភាពទេបងណាហើយឈុតនេះឈុតជីកំមហ្នឹងណាឈុតថាប្តីមកតែវិញឈុតចង់ចាប់ប្តីណាគឺថាញ៉ាំទឹកប្តីស្រឡាញ់បងជឿសាកមើលណាព្រោះញ៉ាំទឹកកំមម្ដងទៀតឲ្យដាំទ្រុងយើងមូខ្លាំតឹងណែល្អបងណាកំមបើបានអត់ចិត្តខ្ញុំសូមបញ្ជាក់ឡើងវិញបងណារាជនីកំមមិនមែនញ៉ាំបានសម្រាប់អ្នកគាត់មានគ្រួសារហើយទេនេះកំមនិវៀនេះកំមនិវៀនចឹងហ្នឹងបងណាអ្នកគ្មានអ្នកយកអីហ្នឹងណាញ៉ាំបានដែរបងសម្លាញ់ណាព្រោះវាជួយបញ្ញារស់ស្ត្រីបញ្ញាធាក់សររដូវបងមកទៀងបកកាយលេខ1បងសម្លាញ់ណាម៉ាក់អ៊ំមានវ័យចំណាស់ម៉ាក់អ៊ំក៏មានវ័យចំណាស់គាត់កាត់បញ្ញាស្ពតឆ្អឹងព្រោះគាត់ដល់គាត់ជួបបញ្ញាស្ពតឆ្អឹងឈឺឆ្អឹងឈឺឯងហីអញ្ចឹងអាចញ៉ាំទៅជួយបានដែរបងសម្លាញ់ណាធ្លាក់សរដល់បងប្រទេសប្រកាយលេខ1អ្វីដែរពិសេសញ៉ាំទៅសាច់ស្អាតថ្មីជីវិតមានចាស់ឯបងណាសាច់ស្អាតសាច់ថ្លាសាច់សខ្ចីស្នាប់ចិត្តណាអញ្ចឹងតើចាំបានបងចាស់ចុះភ័យបងតារាជនីកំមខ្ញុំបើករូបឲ្យភាពឲ្យមើលចុះបងសម្លាញ់ព្រោះអត់មានបើអត់កែមានតែរូបភាពបងណាមានតែរូបភាពណាបងរាជនីកំមបងណារាជនីក្រមមមួយប្រអប់នឹងឈុតនឹងប្រអប់ស្ទើរកំមុំតិចណាព្រោះតែខ្លះយ៉ាងប្រអប់មកប្រអប់តោះឃើញផលទេណាមកប្រអប់ញ៉ាំបានកន្លះខែទៅមួយខែបងឯងគិញ2ហ្មងទៅ2ប្រអប់តម្លៃពេញ90បងណាញ៉ាំទៅមកកំមុំពេញបបបងៗឈុត2ហ្នឹងណា
ញ៉ាំតើមកកំមពេញបបកំមហៀហ្មងណាបងណាមកកំមពេញបបកំមហៀស្នាប់ចិត្តញ៉ាំដល់តែឃើញផាហ្មងពេលប្រហែល90បងកាក់ឡើងលេខទូរស័ព្ទពីខ្សែណាឆាចូលប្រហែលផ្សារលេខទូរស័ព្ទពីខ្សែឆាចូលប្រហែលផ្សារពីប្រហែលដឹងលោតែ65រៀលហ្មងតម្លៃពេញពីប្រហែល90បងកាក់ទុកឥឡូវចូលបង25ដុល្លារ65ឯងបងខកបានពីមួយខែទៅពីរខែតានេះតាមមកឃើញផលបងឈុតហ្នឹងឈុតពីបាបហ្នឹងថែមប្រេងបន្លៃសាច់ចាំបំលីខ្លាញ់ឲ្យបងពីរទៀតបងណាប្រេងបន្លៃនេះលាបទៅក្បាលពោះឲ្យអ្នកសាប្រសក់ខ្លាញ់ក្បាលពោះលាបលើស្បែកអប់ស្បែកសខ្ចីរលោមមានសំណើមឲ្យបងពីរហ្នឹងប្រកែឡើងសម្រាប់ចិត្តណាឈុតថើបប្តីមកផ្ទះឈុតចងចិត្តប្តីណាអត់ឲ្យត្រូវក្រៅបានទេណាបងមួយឥឡូវស្អាតចាកូនចាំនៅអូនអញនិយាយទៅអូនស្អាតមកស្អាតមកបងអត់បងអត់អីអូនណាកុំឲ្យស្អាតទៅស្អាតទៅបងសុខចិត្តជាមួយអូនណាស្អាតមកស្អាតមកបងចូលចិត្តណាហ្នឹងហើយមុំម៉ៅចាមុំម៉ៅទៅដែរណាបាទបញ្ជាក់ឡើងវិញនេះបងទៅជាកុំមកណាចាញ៉ាំឯងជាប្រភេទចំណីអាហារបងណារੂចជាតិវាដូចទឹកដូចប្រៃឈើចឹងអានេះជាប្លូមេរីហ្នឹងហើយវាជាប្រភេទចំណីអាហារបងណាជាប្រភេទចំណីហាអមីផាប៉ប៉ប៉តសុខភាពទេសម្រាប់ចិត្តណាញ៉ាំបានទាំងប្រភេទទី3ខ្ញុំណាអ្នកកំមុំអ្នកមានប្តីហើយគឺញ៉ាំបានទាំងអស់ម៉ាក់យាយម៉ាក់អ៊ំក៏ញ៉ាំបានដែរណាហ្នឹងហើយពូវាជួយឲ្យយើងសាច់ស្អាតថ្មីជាងវ័យណាដោះស្រាយជាបាបញ្ញាធិសោរបស់ស្ត្រីប្រកែលេខ1បងសំឡាញ់ណាហើយសំខាន់គឺសាច់ស្អាតថ្មីជាងវ័យបងណាតាមចង់សាច់ស្អាតចឹងគេសួរខ្ញុំបងមូមិនញ៉ាំអីសោះម៉េចបាយតែសោះម៉េចចាក់មានតែអីបងបានផាប់បកក្រុមខ្ញុំលក់បានផលទាំងអស់ខ្ញុំញ៉ាំសារាយគូស៊ីខ្ញុំផឹកគ្រីជីកំមុំខ្ញុំបិទម៉ាស់សារាយខ្ញុំខាត់ស្បែកខ្ញុំលាបឡេខ្ញុំលាបទាំងអស់ហ្នឹងខ្ញុំប្រើហើយហ្នឹងហើយបងចង់សអខ្ញុំឲ្យប្រើគ្រប់មុខតែសស្អាតតែបងសម្លាញ់ណាអញ្ចឹងបញ្ជាក់បងណារីជីកំមុំញ៉ាំទៅជួយជើងសាច់ស្អាតសាច់សសាច់ខ្លាបងណាប្រកែមែនទេបងប្រាប់ទៀតទៅតែឯងទៅគ្នា4នាក់ទៅតែឯងមែនញ៉ាំតែមិនស្អីបងភីទី3ញ៉ាំបានហើយអូធ្វើឲ្យដល់ពួកយើងតាំងណែនមួយខ្លាំងមែនញ៉ាំទៅវាឡើងធំដូចគល់ដូងទេបងណាប៉ុន្តែធ្វើតាមទ្រឹងតឹងណែនមូខ្លំស្នប់ចិត្តណាតើបើទទួលកាក់បងណាមួយប្រអប់តម្លៃពេញ45បងណានេះបងណាមួយប្រអប់បត់ថយទៅលើជាងនឹងទីអូនហ្នឹងហើយមួយប្រអប់បងណាតម្លៃពេញ45បើបងកាក់ទុកឥឡូវចុកជូនបង10ដុល្លារសល់35ខែពេលបលៃមួយបើបងចង់ចំណាយខ្លាំងបងអាចទិញពីប្រអប់តើពីប្រអប់ឈុតតើដាក់បកកំងពេញបងពីប្រអប់តើកំងមកបងមកប្រអប់ហ្នឹងស្ទើរកំងបន្តិចបងដាក់ពីប្រអប់មើលបងសម្លាញ់ពីប្រអប់កំងពេញបបកំងហៀបងណាពីប្រអប់តម្លៃពេញ90បងណាបងកាក់ឥឡូវចង់ជូនបង25ដុល្លារសល់65ឯងឲ្យប្រេងបលៃអប់ស្បែកប្រេងបលៃសាច់ចាំបំលីខ្លាញ់ណាបាត់សង្វាឲ្យបងពីរទៀតអញ្ចឹងអឺ35បងបាន2មុខ65បងបាន4មុខបងណាហ្នឹងឯងអត់ខ្មោចអត់ចូលអញ្ចឹងបងចង់មកលេខទូរស័ព្ទពីខ្សែបងណាសូមបញ្ជាក់ឡើងវិញបងណារាជនីកំមុំបញ្ជាក់បងសាច់ជាថ្មីបងណាញ៉ាំបានគ្រប់ភេទណាអ្នកក៏បងមកភេទទីបាយប្រហែលមនុស្សប្រុសពេញតួញ៉ាំបានបងណាថាដូចខ្ញុំអត់នឹងញ៉ាំបានណាហ្នឹងឯងប្រាប់ប្រងចឹងហ្មងណាបងប្រងញ៉ាំទៅចលាំងធុងញ៉ាំទៅឡើងណាបញ្ជាក់បងណាមួយប្រអប់មិនចាំຕົងចាក់ដោះនេះមួយប្រអប់តម្លៃពេញ45ប៉ុន្តែបងកក់ឥឡូវចង់ជូនបង10ដុល្លារសល់35អូណាតែមួយប្រអប់ហ្នឹងវាញ៉ាំទៅរៀងស្ទើរកំមបន្តិចណាបងចង់កំមពេញ10បាតបងឯងចង់កំមដាក់ទៅកំមហ៊ីអត់បងឡាញ់តែពីប្រអប់ញ៉ាំមកឃើញផល2ប្រអប់ហុកត្រៃពេញ90ណាបងណា2ប្រអប់90តែបងកក់ឥឡូវ
ចុះជូនបង25លាសល់ខ្សែ65ឯងហើយឲ្យប្រេងបល័យបង2ទៀតណាចាំបានលេខទូរស័ព្ទ2ខ្សែឆាចូលផេកលេខទូរស័ព្ទ2ខ្សែឆាចូលផេកលេខទូរស័ព្ទ2ខ្សែឆាចូលផេកស្ដាប់ចិត្តណាតែកន្លែងមិនគេកមេនមកមែនណាមែនហើយទៅស្ដាយតាមចែស្រ័យក៏សិញញ៉ាំទៅជាជំងឺថ្លើមថ្លើមថាអពេសេដូចមានអ្នកថ្លើមគេជាណាមានតោះអញ្ចឹងបញ្ជាក់បងណារាជនីកំមចូលស្តុកថ្ងៃទី3នេះហើយបើអសិនជាបងមិនកាត់ទុកទេបងអត់បានអីវ៉ាន់ទេព្រោះចូលស្តុកតែតិចទេណាតោះសុំសាប់ប្រមូលសិនឡើងវិញម្ដងទៀតមួយប្រអប់តម្លៃពេញ45បងណាបងកាក់ឡូវចុះជន់បង10ដុល្លារសល់35ឲ្យពេញបល័យសាច់ចាំអំលីខ្លាញ់នឹងអប់ស្បែកស្បែកសបងមួយណាពីប្រអប់ពេញឈុតកំមពេញបបតម្លៃពេញ90បងកាក់ទុកឡូវចុះជន់បង25ដុល្លារសល់65ឯងថែមពេញបល័យនេះណាឲ្យបង2អញ្ចឹង35បងបាន2មុខ65បងបាន4មុខបងណាបញ្ជាក់ឡើងស្រីថ្មីបងណារាជនីកំមញ៉ាំទៅធ្វើសដនយើងទឹកណែនមូខ្លំណាជួយបងរួញទ្វាមាសយើងឲ្យកំមម្ដងទៀតបងណាជួយបំបត្តិបញ្ញាជំងឺធាក់សរោគស្ត្រីស្ពោចឹងឯងនឹងប្រកែលេខ1បងណាហើយសម្បានធ្វើយើងសាច់ស្អាតក្មេងជាងវ័យបងសម្លាញ់ណាហើយអត់មែនថាអុយបងញ៉ាំទៅទីល្ងួយអស់ទេបងជាញ៉ាំទៅញ៉ាំទៀតហ្មងណាអញ្ចឹងសូមបញ្ជាក់ប្រមូលសិនថាថ្មីបងណាហើយបងចង់បានសូមបងឆាតចុះផេកលេខទូរស័ព្ទ2ខ្សែលេខទូរស័ព្ទ2ខ្សែបងណាឆាតចុះប្រអប់សាលេខទូរស័ព្ទ2ខ្សែឆាតចុះប្រអប់សាបងណាមួយប្រអប់តម្លៃពេញ45បងកក់ឥឡូវចុះជូនបង10ដុល្លារសល់35ថែមប្រេងបល័យសាច់ចាំរំលីខ្លះអប់ស្បែកទៅបាត់សង្វាតម្លៃ30ឲ្យបងមួយពីប្រអប់ໄວឈុតកំមុំពេញបបមកប្រអប់វិញស្ទើកំមុំតិចណាអញ្ចឹងតែពីមកតែចំណាញ់ខ្លាំងពីប្រអប់90បងកក់ឥឡូវចុះជូនបង25ដុល្លារដល់65ញ៉ាំបានមួយខែទៅ2ខែមកកំមុំពេញបបមកជន់ដល់ឲ្យប្រេងបល័យសាច់ចាំរំលីខ្លះឲ្យបង2អញ្ចឹង4កំប៉ងអាប់បើសំទោស2ប្រអប់65បាន4មុខបងណាចង់បានលេខទូរស័ព្ទពីខ្សែឆាចុះផេសម្រាប់ចិត្តស្បាយសបងសម្ដែងញ៉ាំទៅស្បាយសសាច់ស្បាយយើងស្អាតបងណារីជីនីកំប៉ងសុំមិនចេះសាច់ជាថ្មីមិនមែនញ៉ាំបានអ្នកគាត់មានគ្រួសារហើយទេបងបងអូនអូនកំប៉ងក៏ញ៉ាំបានណាព្រោះជួយយើងសាច់ស្អាតទៅខ្លាណាបាត់បញ្ញារងស្ត្រីចាក់សនប្រការនេះមួយជួយការពារកំប៉ងមានជំងឺស្ពោះចង់ទាំងអនាគតមនុស្សចាស់បងប្អូនមនុស្សយើងតែចាស់យូរ50 60កន្លងរដូវស្ពោះចង់ជឿចង់ជឿឯងឯងអញ្ចឹងនេះគឺកម្ពុជាវាជួយការពារយើងហើយវាសំខាន់ជួយយើងសាច់ស្អាតសាច់ថ្លាសាច់សណាចាបងញ៉ាំបានវាជាប្រភេទចំណីអាហារបងណាអាហារវីតាមីនបងសម្លាញ់អត់ប្រហែលញ៉ាំឯងបងបងណាស្រួលញ៉ាំមែនតើថាបើហើយចាតានេះនេះស្ដាយបងស្ដាយណាស្ដាយស្ដាយកាកវាអូគេឃើញពីពណ៌ស្វាយទេមកបាយស្ដាយអូនផងអើតាមទៀតតាមពួបអីអញ្ចឹងបងចាំមកប្រយ័ត្នបងណាឆាចូលភ័យកាក់ទុកបងស្វាយតែបងអត់ឆាចូលភ័យកាក់ទុកទេអត់បានប្រមូលសិនចុះតម្លៃការថែមទេសុំមើលតិចអត់មានតរុកអត់តាន់មានស្តុកទេបងស្វាយមានតរុកភាពចាំទុកចាក់ដោះចុះអុយអត់អែណានេះនេះបងញ៉ាំមានតែរូបភាពចឹងបងណាព្រោះអត់តន់ចូលស្តុកឯងបងម៉ែអត់អត់តន់មានប្រអប់ម៉ែបងហើយមានតែរូបភាពចឹងបងណាមានតែរូបភាពចឹងឯងសម្រាប់ចិត្តអូន12បានថ្ងៃ13ឯងអើយ12ចូល13ចឹងថ្ងៃ13បានសិនហ្នឹងបែរនិយាយតាអូខេអញ្ចឹងសូមចូលដល់ប្រមូលសិនសរាយទូស៊ីទីបងណាតាសម្រាប់ពុកម៉ែបងប្អូនណាខ្លះដែរកំពុងតែមានជំងឺនៅក្នុងខ្លួនជាច្រើនមុខបងណាមានជំងឺរឺដងម៉ាត់មែនបងណាឈឺសន្លាក់ដៃឈឺសន្លាក់ជើងមែនហើមដៃហើមជើងមែនឈឺកាពះឈឺពវៀនមែនទឹកនោមផ្អែមទឹកនោមប្រៃមែនឈឺក្បាលជាប្រចាំហើយអាកម្លាំងថាកុកខ្សោយមែន
ចាខ្វះកុំឈឹងកំហមែនកុំអស់សង្ឃឹមសារាយគេទៅជួយបកាយលេខ1ឬដងបាតដងសាច់ចំអលក្ខសិចំអងបងណាដងសាច់កំពងកអលក្ខសិពងកបកាយលេខ1នឹងការជួយបងណាសបាំងគ្នាមញោភ្នែកកទៅថែមនេះពូកាយលេខ1នឹងការជួយបញ្ហាដែរហើមជើងឈឺដៃជើងពូកាយលេខ1នឹងការជួយអ្វីសំខាន់កាន់តែញ៉ាំសាច់កាន់តែស្អាតថ្មីជួយមិនងាយចៃបងចំនួនសាច់ចំនួនកញ្ចក់ចំនួនបចប់ណា2កំប៉ុងតម្លៃពេញ86ណាប៉ុន្តែបងកក់ទុកឥឡូវអាចសំដៅបងបងទិញឥឡូវចុះជូនបង10ដុល្លារសល់76បងហើយបងចំណេញមកកំប៉ុងណាបងចំណេញ30គ្រាប់2កំប៉ុងបងចំណេញ60គ្រាប់បងណាបងចំណេញទៅ60គ្រាប់ហូបបានកន្លះខែទៀតណាចាស់2កំប៉ុង86បងកក់ឥឡូវចុះសំដៅបងទិញឥឡូវចុយបង10ដុល្លារសល់76បងណាថែមម៉ាស់សារាយតម្លៃ40ឲ្យបងកបាប់ម៉ាស់លេខបិទទៅសបិទព្រាមសព្រាមបិទជាប្រចាំវាជួយបន្តសាច់មុខបងណាព្យាបាលបញ្ញាជ្រួញព្យាបាលបញ្ញាដាក់ខ្មៅក្នុងភ្នែកបងណានឹងមិនតឹងស្បែកមុខចិត្តរុនរោមលុបតែមុខបងណាតម្លៃ40បងកបាប់អញ្ចឹងគូស៊ី2កំប៉ុងថែមម៉ាស់សារាយតម្លៃ40ឲ្យបង1បើបងចង់ចំណាយខ្លាំងថ្ងៃទី4សារាយសមុទ្រគូស៊ី4កំប៉ុង172ដុល្លារ4កំប៉ុង172ដុល្លារតែបើបងទិញឥឡូវចុះជូនបង20ដុល្លារ352បងសារតែ152ដុល្លារតែប៉ុណ្ណោះបងណាតែបងចំណាញ់បាន120គ្រាប់ព្រោះមួយកំប៉ុងតម្លៃ30គ្រាប់បងណាបងទិញមួយកំប៉ុងនេះស្មើនឹងបងមកទូចនេះពីមុនមកកំប៉ុងទៀតណាបងណាអញ្ចឹង4កំប៉ុង172ចុះបង20ដុល្លារ352ថែមស្ដាច់សាប៊ូកំពូលសាប៊ូអូលីវដុសបុកម្បាត់មុនក្បាលខ្មៅម្បាត់ខ្លាញ់មុខមិនតឹងស្បែកមុខព្យាបាលបញ្ញាមុនខ្ទុះមុនកប់មុនរោគបញ្ញាលក្ខសីមុខដោះខ្លួនបាត់ខ្លឹងខ្លួនបាត់ខ្លឹងគ្រះបាត់បញ្ញាស្រែងកងកទួលរបស់មុនខ្នង2ដុំ20ឡាយបង2ថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់អប់ស្បែកសោះខ្ចីមកប្រអប់មកឈុតទី3130ហ្នឹងហើយបង1ពិសេសមួយទៀតថែមរាជនីខាត់ស្បែកខាត់ទៅស្ខាត់ភ្លាមសោះភ្លាមខាត់ជាប្រចាំបាត់ស្នាមសង្វាឲ្យបងមកឈុត25ឡាយបង1ទៀតមកណាចាំគូស៊ី4កំប៉ុង172 4កំប៉ុង172ចុះឲ្យបង20ឡាយ352ថែមខាត់ស្បែកបងមកឈុតអូលូ2ដុំប្រេងបន្លៃឲ្យបង1នេះឈុត4កំប៉ុងបងណាទី1បងចំណាញ់បានការចុះតម្លៃ20ដុល្លារទី2បងចំណាញ់បាន120គ្រាប់ពីលើទី3បងចំណាញ់បានការថែមពីលើទៀតបងណាថែមទិញគ្រូសេះហូបទៅជាបានជួយយើងជាពីជំងឺបានផលិតផលខុសស្មៃតិចឲ្យយើងប្រាទៅស្អាតពីលើទៀតរកណាបានបងសម្លាញ់ណារកណាបានអត់ថ្លៃទេបងណាអត់ថ្លៃទេហើយសំជាក់បងចាស់ថ្មីបងណាសួរថា4កំប៉ុង172ហូបបាន4ខែទៅកន្លះឆ្នាំទៅ8ខែអត់ថ្លៃបងប្អូនណាហូបទៅបានជាជំងឺអត់ថ្លៃទេសម្រាប់ចិត្តមានការខែមកពីលើទៀតអត់ថ្លៃទេណាបងគិតមើលបងបងចំណាយមក2កំប៉ុង76ហូបបាន2ខែកន្លះទៅ3ខែកន្លះក្នុងមួយថ្ងៃបងគិតថាបងចំណាយម្ដង1ដុល្លារបងគាត់ចៃលេខនេះមើល76គាត់នឹង60ថ្ងៃសិនណាហកសម្ងៃសិនណាគុំអីចែកចែកហ្នឹងហើយវាដឹងតលើព្រោះតឡានខំវិញលើ2ខែទេណា1ដុល្លារ2អឺ2ខែកន្លះតែ2ខែកន្លះ60 60 70 75ថ្ងៃគុំមើលចែកមានអីគេណោះមាន1ដុល្លារហ្នឹងហើយហ្នឹងហើយ1ដុល្លារចុះណានៅដូចអូយកំឡោះសាច់ស្អីណាបងហ្នឹងហើយកំឡោះសាច់ថ្មីចិត្តចាញ់ហ្នឹងបងចិត្តចាញ់ហ្មងណាបញ្ជាក់ជឿស្នាប់ចិត្តណាឃើញអា2កំប៉ុង86ចុះបង10ដុល្លារសល់76ហូបបាន2ខែទៅ2ខែកន្លះមួយថ្ងៃបងចំណាយ1ដុល្លារគិតមើលបងមួយថ្ងៃបងចំណាយអត់តែ1ដុល្លារហ្នឹងតែបងបានជាពីជំងឺអត់ដែរមានទេបងសម្លាញ់
ឈឺទៅប៉ែឈឺទៅប៉ែម្ដងកោះរត់រត់រយដុល្លារទេបងសំឡាញ់ណាអញ្ចឹងខ្ញុំសុំផ្ញើសារណាគាត់និយាយថាថ្លៃចង់ទិញប្រហែលតែមានលុយថ្លៃអត់ថ្លៃទេបងបើយើងឈឺយើងទៅយើងទៅព្យាបាលនៅស្រុកក្រៅទៅណានេះក៏មិនអស់ប៉ុណ្ណឹងដែរបងគិតមើលកំប៉ុង86ចុះបង10ដុល្លារ46ថែមនេះរបស់ឲ្យបិទទៅស្អាតពីលើទៀតមួយថ្ងៃបងចំណាយមិនដល់1ដុល្លារហ្នឹងអត់ថ្លៃទេបងប្អូនចំណាញ់លើចំណាញ់បងសំឡាញ់តែងតែខំម្ដងបងណាជឿអូនតែងទេបងណាហើយហូបទៅជាជំងឺឲ្យបានស្អាតស្អាតទៀតជួយទាំងអស់ហើយប្រវត្តិប្រើអបហោបងតែមួយមុខគាត់តែមួយមុខគាត់អបបាយបងសំឡាញ់ត្រូវតែបំបុកតែមានប្រាក់ហូបអុយប្រាក់ហូបនេះថ្ងៃហូបនេះយកនេះក៏អត់ទេបានកំប៉ុងតែញ៉ាំបងញ៉ាំតែប្រមុខហ្នឹងអបបាយបងណាស្រួលមែនតើញ៉ាំបានទាំងក្មៃទាំងចាស់អ្នកទាំងគាត់ខ្ចីញ៉ាំបានទាំងអស់ព្រោះវាមិនតែឆ្នាំទេវាជាអាហារវីតាមីនបងណាជាអាហារវីតាមីនអាហាររបស់កោសិកាណាផលិតផលមានច្បាប់ពីក្រសួងសុខាភិបាលផលិតផលរបស់ខាងក្រុមយើងមកបងសំឡាញ់កុំបារម្ភណាមានលេខជីកាបានចូលឡាបងទៅគុណភាពបងណាមានច្បាប់ពីក្រសួងណាទាំងក្នុងប្រទេសនិងក្រៅប្រទេសអញ្ចឹងបងប្រាទាំងសមត្ថភាពសំបីសបូលាវមួយដុំ10ដុល្លារក៏មានច្បាប់ពីក្រសួងដែរណាក៏មានលេខជីការដែរបងមានលេខជីការបងណាអញ្ចឹងប្រផលរបស់ខាងខ្ញុំបងប្រាទាំងទំនុកចិត្តប្រាទាំងសុខភាពសបូអូលាវមួយដុំ10ដុល្លារក៏មានច្បាប់ពីក្រសួងដែរណាបងណាចាំបងប្រាទៅស្រ័យគូស៊ីវិញផ្ដាច់មុខពីសហរដ្ឋអាមេរិកបងណាមានទទួលស្គាល់តែក្រសួងសុខាភិបាលប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកបងណាមានច្បាប់ពីក្រសួងបងប្រាតែសំណុកចិត្តចាំភ័យប្រាប់ប៉ប៉ោថ្ងៃក្រោយបងណាស្លាញ់ចាំមូនណាស្អីអូននេះគ្នាជួយទីតបងសិនឡើងវិញបងណាសម្រាប់ពួកម៉ែបងណាខ្លះដែលមានជំងឺរឺដងបាទរឺដងច្រមុះដងសាច់ច្រមុះអាលែកស៊ីច្រមុះបញ្ញាសបាំងភ្នែកមញោមភ្នែកកន្ទុយឆ្វេងភ្នែកឈឺក្បាលជាប្រចាំលហិតលហើយអកម្លាំងអាសាក៏ខ្សោយបញ្ញាអាសាពូឡានបងណាពូកែលេខ1ក្នុងការជួយបងណាបញ្ហាខ្វះគ្រាប់ឈាមក្រហមបងណាពូកែលេខ1អ្នកតងូនកូនខ្ចីពូកែលេខ1ក្នុងការជួយណាបងណាហើយអ្វីសំខាន់ណាស់កាន់តែញ៉ាំសាច់កាន់តែស្អាតខ្មៃជាងវៃស្អាតបងអរគុណអូនជួយពើបងសិអូនអ្ហាជួយពើបងសិអូនបងសិអូននៅណាងឯអូនសិមូហ៎នេះបងសិមូចាបងសិមូចាំនេះបងសិអូនមួយម៉ៅចាមុខសិមូឡាយជួយទៅជួយពើសិមូចាំទីស្ទើរឯងមួយម៉ៅមួយម៉ៅមួយម៉ៅទៀតហើយពួកនេះមិនចេះតែខ្ញុំបងមួយម៉ៅតាសម្រាប់បងប្អូនដែលមានបញ្ហាជំងឺឬដងបាទឬដងច្រមុះដល់សាច់ច្រមុះដុំគីបូកាលេខ1ណាអញ្ចឹងបងមកចាំភ័យបារម្ភថាខ្ញុំខកបោកប្រាស់បងសំឡាញ់ហីបើបងមិនតន់ជាក់បងតាមបានបងស្រីអនឡាញបងតាមបានមើលខ្ញុំឡាយសិនណាបងតាមបានមើលខ្ញុំ3ខែ6ខែ1ឆ្នាំចាំបងទិញអីទេបងសំឡាញ់ណាតែមានបងប្អូនភឿច្រើនគាត់តែនិយាយស្ដាយណាបើទិញបងតាំងបយុជាតាំងបយុបាត់ហើយតាមបានតែ1ឆ្នាំមិនដាច់ចិត្តទិញឃើញហីណាតាបខំមកជឿហីបងតាមបានមើលសិនចុះបងសំឡាញ់ណាពេលឡាយវីដេអូអត់ខ្វះតែកជន់ចូលបើតាវាបីថាជាបងសំឡាញ់បងឃើញមុននឹងឃើញអត់បងអត់ខ្វះតែកជន់ប្រើទៅបានជាគឺច្រើនអ្នកណាបងសំឡាញ់ណាអញ្ចឹងបញ្ជាក់សារថ្មីបងណាសារ៉ាយសមុទ្រគូស៊ីកាន់តែហូបកាន់តែញ៉ាំសាច់កាន់តែថ្មីជីវិតដោះស្រាយបញ្ហាជំងឺមកប្រកែលេខ1មានច្បាប់ពីក្រសួងសុខាភិបាលបងណាតោះអ្នកជំងឺឬដងបាក់ដងគីកុំអស់សង្ឃឹមពូកែលេខ1ទឹកនោមផ្អែមទឹកនោមប្រៃពូកែលេខ1ឈឺដៃឈឺជើងពូកែលេខ1ឈឺសន្លាក់ដៃឈឺសន្លាក់ជើងពូកែលេខ1ឈឺកាពះឈឺពវៀនពូកែលេខ1ខ្លាញ់រុំបេះដូងខ្សែបេះដូងបេះដូងរីកបងណាពូកែលេខ1ដោះសាច់ច្រមុះអាលែកស៊ីច្រមុះឬដោះច្រមុះដោះសាច់កំពុងកពូកែលេខ1ក្នុងការជួយបងណាឈឺក្បាលជាប្រចាំថាល្ហៃអស់កម្លាំងអាសាកុកចោលពូកែលេខ1ណាបញ្ញាឈឺក្បាលជង្គង់អស់ខ្លាញ់ជង្គង់ពូកែលេខ1ស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងពូកែលេខ1ក្នុងការជួយបងណាសបាំងភ្នែកមញោភ្នែកកន្ទុយតាមភ្នែកពូកែលេខ1បើបាយជាពូកែលេខ1បងណាភ្នែកឡើងបើជួយពូកែលេខ1និយាយទៅប្រការទាំងអស់ចា៎ណាអ្នកតងល់កុកខ្ចីញ៉ាំទៅតែល្អណាអ្នកតងល់4ខែឡើងទៅញ៉ាំទៅល្អមិនខ្លះ
ជំនួយដល់កូនក្នុងផ្ទៃយើងកូនយើងកាត់មកក៏សខ្ចីសុភីក៏ល្អណាសសានបងកូនយើងណានិយាយជាម្ដាយវិញការពីកម្លាំងឡើងបញ្ហាខ្មៅកកែកកែក្លៀកបងណាឲ្យយើងមានសុខភាពល្អរឹងមាំបងសម្លាញ់ណាបងណាអឺកម្លោយយើងហ្នឹងឡើងបញ្ហាហើមយើងនឹងការពីកម្លាំងមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃកំឡុងពេលពពោះណាបើកូនខ្ចីវិញញ៉ាំទៅល្អខ្លាំងណាបើបងបាក់ដល់កូនណាទី1សបទៅដល់កូនមុំពេលកូនមុំទៅដល់បងទៅក៏ងាយឈឺបងសុភីក៏ល្អណាលូតលងអត់ល្អយើងជាដាក់ចេះតោះទៀតបកាយលេខ1អ្នកកូនខ្ចីអ្នកតងកូនខ្ចីគឺញ៉ាំបានទាំងអស់បងណាបងខ្ញុំអត់តាមមានកូនទេលេផាយប៉ះពណ៌ប៉ះពណ៌ងាអានីខេគាត់ថាបងអត់តាមមានកូនទេលេតែខៃប៉ះពណ៌អត់មានកូនបងមេតកែញ៉ាំស្រ័យស៊ីទៅធ្វើគេមានកូនត្រូវចារឿងញ៉ាំទៅប៉ះពណ៌ឲ្យមានកូនក៏មានបងបញ្ជាក់បងបងស្រ័យថ្មីបងណាស្រ័យសមត្ថគូស៊ីប៉ះបោះខាងក្រុមមួយខ្ញុំអត់មានប៉ះពណ៌ដល់សុខភាពទេបងសម្លាញ់ណាមានច្បាប់ពីក្រសួងសុខាភិបាលបើឲ្យប៉ះពាល់ក៏មានតែខាតអ្នកអត់កូនញ៉ាំទៅជួយមានកូនទៀតណាតែតោះព្យាយាមញ៉ាំទីបងញ៉ាំតែព្រៃញ៉ាំតែប្រពន្ធបងណាព្រឺញ៉ាំទៅប៉ះពាល់អត់មានកូនគឺតែមានទេសុំនិយាយចឹងមកបងមិនដែលមានទេបងសម្លាញ់ណាមានគេញ៉ាំទៅធ្វើគេមានកូនព្រឺអត់កូនគឺតែមានទេបងណាចឹងបងកុំអារម្មណ៍ស្នាប់ចិត្តអូនលើកចឹងបងបាយបាយអូម៉ៃចាអរគុណចាបងសម្លាញ់អរគុណបងតាអញ្ចឹងលឿនបងណាអូអូនលើ iPhone ទៅបាត់ហ្នឹងហើយសុំបញ្ជាក់បងណាសារាយសមត់គូស៊ីអរគុណបងអត់មានផលប្អីប៉ះពាល់ដល់សុខភាពទេបងណាអត់មានផលប៉ះពាល់ដល់សុខភាពទេអ្នកដែលគាត់ថាបងខ្ញុំអត់មានកូនញ៉ាំទៅខ្លាចខ្ញុំប៉ះពាល់ដល់ខ្លួនខ្ញុំអត់មានកូន No No way មានតែគេអត់មានកូនញ៉ាំទៅមានកូនបងសម្លាញ់ត្រូវបងណាព្រឹងញ៉ាំទៅប៉ះពាល់អត់ឲ្យមានកូនគឺអត់ឲ្យមានទេបងសម្លាញ់តាចាំងបាឆាចុះភ័យបងសម្លាញ់ណាតាសារាយសមត្ថគូស៊ី2កំប៉ុងតម្លៃពេញ86ចាណាបើបងទិញឥឡូវចុះជូនបង10ដុល្លារ36ថែមថែមមកសារាយតម្លៃ40បិទទៅសបិទភ្លាមសភ្លាមណាបិទជាប្រចាំជាបាបញ្ហាជ្រួញផ្ចិតរុញរោមលើផ្ទៃមុខព្យាបាលបញ្ហាដកខ្មៅក្រុមភ្នែកបើសាជាតិពណ៌សាជាតិកូហ្វាចេញផ្ទៃមុខបានយ៉ាងល្អតម្លៃ40បងបាបមកណា2កំប៉ុង86ចោលបង10ដុល្លារ46ហើយអត់បាសសារាយតម្លៃ40បង1 2កំប៉ុងនេះបងចំណាយបាន60គ្រាប់រួមមកកំប៉ុងតម្លៃ30គ្រាប់2កំប៉ុងបងចំណាយ60គ្រាប់ធ្វើបានកន្លះខែទៀតបងណាអត់ថ្លៃបងណាបងយល់ទៅបងចង់បានចង់តែងឯងបងឆាតជុះភ័យបងសម្លាញ់បងណាបងសើក៏មានប្រលេចក៏មានអត់មានលេខទូរស័ព្ទទេស្នាប់ចិត្តណាលេខទូរស័ព្ទគឺបងកន្លងតែកម្មបងណាចាក៏ប្រលេចក៏អត់មានលេខប្រើឯងគាត់តែតងការងារគាត់ត្រូវការតងការងារគាត់ត្រូវតែតាមឆាតណាហ្នឹងហើយបងសៅក៏ចេញយន្តសាប់ច្រើនដែរបងសម្លាញ់ខ្ញុំប្រាប់តាមធម្មមកសម្លាញ់ណាអញ្ចឹងមានការងារតតោងការលួយគឺជាខាងការងារបងបុគ្គលិកណាបងណាបងបុគ្គលិកបងសម្លាញ់អញ្ចឹងបងចង់មកបងតតោងសួរបុគ្គលិកណាណាត់ចិត្តណាចាបងយកបួនកំប៉ុង4កំប៉ុង172ដុល្លារ4កំប៉ុងនេះបងហូបបាន4ខែទៅ6ខែអាហូបបាន5ខែទៅ8ខែបើការតោង4កំប៉ុងនេះ172បងហូបបាន5ខែទៅ7ខែបងណាបងទាំងឡើងបញ្ចុះបង20ដុល្លារ352មួយកំប៉ុងហ្នឹងបងទាំងគូស៊ីមួយកំប៉ុងនេះស្មើនឹងបងបានតែកំប៉ុងទុយជំនួសមួយកំប៉ុងទៀតមិនបាននិយាយអញ្ចឹងព្រមមួយកំប៉ុងតម្លៃ30គ្រាប់2កំប៉ុងតម្លៃ60គ្រាប់3កំប៉ុងតម្លៃ90គ្រាប់4កំប៉ុងតម្លើង120គ្រាប់ស្មើនឹងកំប៉ុងទុយជំនួសមួយកំប៉ុងណាអញ្ចឹងគូស៊ី4កំប៉ុង172បញ្ចុះបង20ដុល្លារ352ថែមថែមសាប៊ូអូលីវណែឈួតតែឈួតណែគេណែអីម៉ាក់ខ្ញុំអ្នកចាហ្នឹងហើយមិនដឹងបើចាំខ្ញុំឆាប់មួយគាត់ប្រកែកនិយាយណាអូនរៀងស្វាយអូនមុំម៉ៅហ៎ជិះមកនិយាយមកទីណាអូនហ្មងហ៎គេនិយាយអ្នកខោស្វាយហើយយ៉ាងណាគេគាត់បងឆាប់ខ្ញុំ4កំប៉ុង172បងតាមខាត់ណា
ណាបិទឡាយសិនណាអេបិទចិត្តអស់បយួយអេលឿនបិទឡាយ170បើយកតែឡាយកន្លែងទៅចាយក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 ចាចាយកយកឲ្យបើហិតមកបចុកចាឡាយពីណាគឺចង់ញ៉ាំខ្វាយអូអត់កុំខ្វាយបងខ្វាយអត់ដល់ខ្វាយមួយសិនតាណែនវិញໃຫយណាហើយឡាយឲ្យហើយចាំស្ដីវាហើយបិទឡាយមានខ្វាយណាស់ជាឲ្យមកខ្ញុំឡាយឲ្យទៀតតោះអូខេតាស្រ័យសមុទ្រសីបងណា4កំប៉ុង172បញ្ចុះជួយបងអភ័យលាសម152បងចំណាញ់បាន100ទេគ្រាប់ហើយថែមសាប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទង់មុនកាប់មុនរោណាដោះខ្លួនបាត់បញ្ញាក្លិនខ្លួនខន្ធាកស្រែងកងទៅរមាស់បងណា2ដល់20លាយបង2ថែមរិទ្ធិនីខាត់ស្បែកខាត់ភ្លាមសរភ្លាមខាត់ជាប្រចាំព្យាបាលបញ្ញាស្នាមសង្វាលដោះខ្លួនតាឡៃ25ឡាយបងប្អូនរបស់ថែមចុះក្រោយពិសេសជាងគេប្រេងពន្លៃសាច់ចាំរំលីខ្លាញ់បងណាប្រេងពន្លៃសាច់ចាំរំលីខ្លាញ់លាបលើខ្លាញ់កបពោះស្រក់ខ្លាញ់កបពោះលាបលើសង្វារបាត់សង្វារបងណាលាបលើស្បែកធ្វើស្បែកយើងសខ្ចីរលោងមានសំណើមតម្លៃ30ឡាយបងមួយចាំងគូស៊ីមួយកំប៉ុង172បញ្ចុះបងអភ័យឡា352ហើយថែមបងមួយមុខនេះបងណាអញ្ចឹងបងទីលិតចំណាញ់មែនតើអត់ខ្ញុំមកត្រូវការតំណាងចែកបងសម្លាញ់ក្រុមមួយខ្ញុំត្រូវការតំណាងបងណាសុំទោសសម្រាប់ចិត្តអត់ត្រូវការតំណាងចែកបងសម្លាញ់ក្រុមខំខាងគេបងណាខាងគេមិនរើសតំណាងចែកច្រើនខ្ញុំអត់ទេអត់ត្រូវការតំណាងចែកបងសម្លាញ់ទីមេគាត់ប្រកាសអញ្ចឹងណាអត់ត្រូវការតំណាងចែកដាច់ខាតសាប់ហើយទៅឈួតអីមកឃើញទេចាមកកំប៉ុងលក់បងសម្លាញ់តែមកកំប៉ុងមានការថែមបងបញ្ជាក់បងណាមួយកំប៉ុងលក់ប៉ុន្តែអត់មានការថែមទេណាហើយមកកំប៉ុងកកខាងក្រុងមុនមិនចង់លក់ប្រហែលណែព្រោះហេតុអីមកកំប៉ុងញ៉ាំតើងាយឃើញផលទេបងណាអញ្ចឹងតែគាត់ទិញមកកំប៉ុងញ៉ាំតើឃើញផលគាត់អាចនិយាយមានតែកំហោបអតិយគាត់និយាយគំទិញវាទៀតពីខាក់ទេអញប្រើឲ្យអតិយតែគាត់មិនបានប្រាប់គេថាគាត់ប្រើអស់មកកំប៉ុងណាបងឃើញកាលឡាទីបងស្រីមុនហ្នឹងអត់គាត់ប្រើតែ12កំប៉ុងមកឃើញផលណាអ្នកខ្លះបួរកំប៉ុងមកឃើញផលឃើញអីវាទៀងទេបងចាំមកកំប៉ុងក្រុមចង់លួយបងសំណាញ់ស្អាតណាស់បងមួអរគុណច្រើនសូយ៉ាមកបោះចង់លួចសម្រាប់ចិត្តលួចចាំពីឡើងទៅបងណាតាហើយសូមបញ្ជាក់មួយទៀតសារ៉ាយសមុទ្រស៊ីហូបទៅជួយជំងឺយើងជាដោះស្រាយបញ្ហាជំងឺផ្កាយលេខ1ប៉ុន្តែបងប្អូនបើមានការស្កាខ្សោយហូបដំបងមានអក្រក់ធ្វើຕົកណាធ្វើຕົកតែបងកុំបោះបងចោលបងកុំអារម្មណ៍អក្រក់ធ្វើຕົកបន្តញរោគឲ្យបងផតការធ្វើຕົកបងលេងអីវាសម្រាប់ចិត្តព្រោះជាអក្រក់ធ្វើຕົកបន្តញរោគទេសម្រាប់ចិត្តផតការຕົកបងបានជាជំងឺឲ្យជឿអូនណាណាកុំបោះបងចោលណាប៉ុន្តែណៅលេខបងនេះតាបើសមាជិកតាបញ្ជាក់បងណាបើសិនជាបងប្អូនហូបទៅធ្វើទុកសុំបងកុំអារម្មណ៍ព្រោះវាជាអាការៈធ្វើទុកបណ្ដាញរោគទេផុតការធ្វើទុកបងលេងអីស្នាប់ចិត្តណាការចូលភេកបងមកបងក៏លក់ដែរតែបងបោះបងចោលគឺបងស្ដាយក្រោយឯងខ្ញុំស្ដាយក្រោយជំនួសបងមែនតើណាព្រោះឯងទូទៅមកកំប៉ុងគឺអត់ឃើញផលទេអ្នកខ្លះពីឡើងទៅហើយអ្នកខ្លះធ្វើទុកធ្វើអីទៀតណាតែទៅទុកនោះបងកំបងកំបងបងចោលបងធំបងធំបងនេះទៅផលការទៅទុកបងបានជាជំងឺបងជឿអូនណាណាប៉ុន្តែបើសិនជាបងមិនតន់ជឿជាក់ទេបងអាចតាមបានមើលខ្ញុំឡាយសិនបានអូនណាអាចតាមបានមើលការឡាយសិនបានសម្រាប់ចិត្តតោះសរាយសមុទ្រស៊ីបញ្ជាក់សាយថ្មីបងណាសម្រាប់ពុកម៉ែបងប្អូនដែលមានជំងឺឬដងបាទដុំគីបងណាគីសដនគីដៃស្បូនគីគ្រប់កន្លែងពូកែលេខ1ក្នុងការជួយបងណាបញ្ហាម្បាយហើមជើងបងណាយកអីគេអាននោះហ៎ម៉ាជីតូអូឡុងអូឡុងឲ្យអូឡុងឲ្យដុំម៉េងហ្គោអាម៉េងហ្គោមួយទៀតហើយ
passion អូស្អប់ជីផុត passion ហ្នឹងស្អប់ប៉ុណ្ណឹងណាពីណាជំនួសមកមកណាមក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 ជិតហើយហ្នឹងបងនារីអត់ដឹងអីអូយតាចាំមកបាត់ឡាយមកបាត់អូនអូនអូនតែមើលអស់អស់លុយម៉ានអស់លុយម៉ានអូយលុយខ្ញុំអស់មិនទាន់100ឡាយសិនទៅចេះចង់ហ្នឹងចាំថាចេះចង់ចេះចង់បានស្មានដាក់ក្រោយខ្ញុំចាំមិនបាយមិនបានបយូរលុយអត់ដល់វាចាំតែមូលហើយដល់សារតែវងដាក់មូល2200ឯងអនុដាក់5500ពីផ្សេងចាំខ្ញុំមិនមើលសួរចាំបន្លែងសួរតាច្បាស់តអូខេបញ្ជាក់បងណាស្រ័យសមុទ្រគូស៊ីតបងប្អូនណាខ្លះដែលមានជំងឺរដងបាទបងប្អូនណាខ្លះដែលមានបញ្ហាជំងឺដុំគីបងប្អូនណាខ្លះដែលមានបញ្ហាឈឺដៃឈឺជើងបងប្អូនណាខ្លះដែលមានបញ្ហាឈឺក្រពះឈឺពោះវៀនចូលមកបងណាចូលមកទាំងអស់គ្នាណាពូកែលេងមើលក្នុងការដោះស្រាយជំងឺណាហើយបងកុំបារម្ភបងណាផលិតផលស្រ័យគូស៊ីរបស់ខាងខ្ញុំមានច្បាប់ពីក្រសួងសុខាភិបាលទាំងក្នុងប្រទេសទាំងក្រៅប្រទេសបងណាបដាច់មកមកពីសហរដ្ឋអាមេរិកដោយក្រុមហ៊ុនសម្រាប់ធម្មជាតិបងណាតោះសូមបញ្ជាក់ពីថាបញ្ជាក់ជំងឺឡើងវិញម្ដងទៀតសម្រាប់ពុកម៉ែបងប្អូនដែលមានជំងឺរដូវបាទដុំគីហើមដៃហើមជើងឈឺដៃឈឺជើងបងណាឈឺក្រពះឈឺពោះវៀនសបាំងភ្នែកមញោផ្ទះកក្បាលជាប្រចាំរហូតហើយអស់កម្លាំងអាសាកុកខ្សោយបញ្ញាសាពូឡានពូកែលេងមើលក្នុងការជួយបងណាបញ្ហាខ្លាញ់រំបែដងខ្សោយបែដងបែដងរិចពូកែលេខមួយក្នុងការជួយបងណាកាន់តែញ៉ាំសាច់យើងកាន់តែស្អាតខ្មែរជាងវិញនិយាយចាស់បងចា៎ពីកំប៉ុង86ដុល្លារបងតែឥឡូវចុះឲ្យបង10ដុល្លារសល់76ដុល្លារបងចំណាញ់មួយកំប៉ុងបងចំណាញ់បាន30គ្រាប់ពីកំប៉ុងបងចំណាញ់បាន60គ្រាប់បងណាព្រមមកកំប៉ុងត្រាងឲ្យបង30គ្រាប់អញ្ចឹងពីកំប៉ុងនេះបងចំណាញ់60គ្រាប់បងញ៉ាំបាន2ខែទៀតអាកន្លះខែទៀតបងណាពីកំប៉ុង86បងតែឥឡូវចុះបង10ដុល្លារសល់76អាយម៉ាសរាយគូសិជួយគូសិជួយដាក់ស្រាក់មកគ្រប់បញ្ញាជំងឺអូសម្លាញ់ជំងឺកាជួយបានទេប៉ុណ្ណាតបពេកំប៉ុង86បញ្ចុះជូនមកបង10ដុល្លារសល់76អាយម៉ាសរាយតម្លៃ40ឲ្យបងមកបាបណានេះឈុត76ដុល្លារបងបានប៉ានេះបងណាម៉ាសរាយបិទមុខធ្វើមុខសណាម៉ាសរាយបិទមុខធ្វើស្បែកមុខសអូយនឹងប្រាប់កាប់ដាក់សាយអូនតែអត់គន់អត់មកប្រាប់ប៉ុណ្ណាបងដឹងខ្លួនឯងខ្វះបើពួកដាក់សាយតាពីកំប៉ុង86ដុល្លារបងតែឥឡូវចុះបង10ដុល្លារ76អត់មកស្រ័យបងបាប់នេះឈុត76តែឈុតហ្នឹងបងប្អូនចំណេញតិចណាស់ការថាបងឯងចង់ក្រុមហ៊ុនខាតច្រើនអត់ចង់ឲ្យលក់ខាតច្រើនអត់តែទី4ហ្នឹងចាអឺឈប់នេះអាប្រកាសនេះជាឆ្ងាយកុំអាចជេរតន់នេះអាងប់ឯងអាចក្បាយអាណរូអានកាប់បាញ់អាចតុបណាហើយជឿមជឿហើយជឿឲ្យអុកក៏មើលអញអាងប់អញចាំពីចង់ជេរទេណាបញ្ជាក់ណាបញ្ជាក់ណាអ្នកណាជឿបញ្ជាក់បងប្អូនក្រុមមនសម្បំជាតិលក់តាំងពីដើមបងតែជាខកគេបងប្អូនណាជឿជាក់បងតែជាប្រើបងមិនតន់ជឿបងមិនចាំតន់តែងទេណាហាប្រកាសតែងប់ណាតែពីខមមិនមកទៅដល់ហើយគុំខមមិនតែគេជេរអានតែខ្ទប់ណានៅមិនឲ្យគេជេរមិនដែរត្រាក់លេងហ្នឹងអឺបងឆាចូលពេកបងសម្លាញ់ណានៅមិនឲ្យគេជេរខ្ញុំហូបដំបងធ្វើទុកអូអាហ្នឹងធ្វើអូចាហូបបងទុកលឹងហ្នឹងឯងបងធ្វើទុកឲ្យដំបងឯងណាចេះអាប្រកាច់ខ្លាប្រហែលប្រហែលមិនបាយចូលមកទៅដល់គេក៏មកខមមិនទៅដល់ប្រហែលជាប្រចោណាហើយគេជាកំតាញ់ខូចណាអេអាចស្រែងស្អីអញលោកស្រែងទៅទីម៉ែលោកអាចអញចាក់ខ្ទប់ស្ទះក៏លោកអាចគូតែលោកអាចគូមិនអាចចង្រៃយ៉ាងនេះdelete comment អស់ហើយកុំឲ្យមូលមកតាន់មិនតាន់ហ្នឹងនិយាយមែនតា Facebook គេប្រកាសថាដើម្បីការលេងសេវាការរស់ស៊ីតាអាចប្រកាស
់ខ្លាវាកាត់មួយបងដើម្បីដាក់ជេគេហើយអាងាប់ខ្លាវាកាត់ខោស្វាច់ដាក់ជេគេហើយតនេមហ៎ហេតនេមហ៎សួរយ៉ាណាជេស្ងែហៃមើលគេហើយហៃបែងមើលគេហៃតើហៃក្ដៅហៃក៏មើលគេងាប់អីហៃមើលគេជេហៃចឹងហៃឃើញអត់ហៃមកហៃមកអត់ទេអាប្រកាសហ៎ហៃមកមកលើឯងជេឯងអឺជេអាចចុះវាថាអាចវាថាអាចពេលទីថាប្រសាកានថាអាចម៉ែអត់ហ៎ម៉ែទេអញ្ចឹងហៃបញ្ជាក់ដល់ណាលក់តាំងកាលមកអាចអាចងាយចាំអញ្ចឹងបបោឃើញគប់ feedback មិនស្រាប់ទេណាហ្នឹងហើយគឺគាត់ចាយអត់គាត់ថាស្ដាយក្រោយណាស់ណាតាមតាមប្រចាំមិនដាច់ចិត្តទិញបាត់តិចមិនតាមប្រចាំជាតាមមិនប្រចាំនឹងទៀតទៅឃើញហ៎គាត់គេកោកែតាអញ្ចឹងក៏បងចាយណាតាចាយនេះតាចាយហ្នឹងហើយតាមបោតាបន្តទៀតបងណាក៏គាត់ពីអាប្រែខ្លះហើយក៏មកជួយឯងគេដែរយ៉ានេះឯងទៅស្រាំងស៊ីលោកអាចទេណាហើយមកនេះអាចមែនឯងដល់សាហាននេះចាំរកអីតាអាយក៏រំកាលលេងចាំតាមបងឃើញអ្នកខ្លះបងប្អូនខ្លះគេលេង Facebook មកគេលេងល្អយ៉ាខ្លះលេងមកគេជេរហ្មងហើយពីគេចុះជេរកំខឹងគេចង់ចូលមកជេរក៏តែពីគេជេរវិញខឹងគេអេចាប់ហ្មងល្អណាស់ស្រ័យនឹងខ្ញុំហូបហើយរដូវមកទៀងណាបងអរគុណច្រើនបងបងសិតខ្លះក៏មកសំណាញ់ដែរបងរោគស្ត្រីបងណាធ្លាក់សរដូវមកមិនទៀងពូកែលេខ1បងណារោគស្ត្រីធ្លាក់សរដូវបងមិនទៀងពូកែលេខ1បងសំណាញ់ណាបងចង់ឲ្យតែពូកែបងញ៉ាំគូជាមួយទៅជីកំមសម្រាប់បងស្ត្រីដែលមានបញ្ហារោគស្ត្រីញ៉ាំស្រ័យពិសេសឲ្យញ៉ាំរីជីកំមនេះបងញ៉ាំជាគូបងសំណាញ់ណាឃើញផលលឿនបងណាហើយអ្វីសំខាន់ណាវាជួយយើងសាច់ស្អាតថ្មីជាងវិញទៀតរីជីកំមញ៉ាំទៅសាច់ខ្លាសាច់ស្អាតថ្មីជាងវិញស្រ័យពិសេសទីគ្នាញ៉ាំទៅសាច់ស្អាតសាច់ខ្លាថ្មីជាងវិញឃើញទេពូកែណាក៏ថ្មីញ៉ាំមកបងសំណាញ់សារាយគូស៊ីអត់មានផាយប៉ះពាល់ដល់សុខភាពបងណាញ៉ាំបានចាក់ថ្មីអាប្លុកនេះចោលមួយបងនេះម៉ែជេរមកទៀតហើយគេជេរទៅអាចទៀតហើយចាឆាអត់អានរួចហ្នឹងហើយហាចេះអសខ្មែរម៉ែនេះអត់ខ្លាំងទៅតែហាចេះមានន័យមិនស្វាញ់តបហើយមានន័យដែរកាច់មើលចាស្នាមអ្នកណាពេលនិយាយហ្នឹងទៅអីយ៉ាងដែរអ្នកណាជឿអ្នកឆាញ់ហ្មងឆាញ់ពួកខ្ញុំហ៎អញជឿថាប្រកែចឹងបើឲ្យតាមណាមកខ្ញុំឡាយទៅហ្នឹងហើយហើយតែខ្លះខ្ញុំជួប្រកែបងហើយលក់ច្រាញ់ម៉ាននេះច្រាញ់ម៉ានណាបងពូនជួនរត់ណាចុះក្រសួងចុះអីច្រាញ់ម៉ានជួគេហ្នឹងចុះឲ្យពីបែងហ្នឹងនេះខ្ញុំជឿអ្នកថាច្រាញ់ណាខ្ញុំមិនដែរប្រកែរត់ប្រកែអត់ប្រខំបងទេបើឲ្យតាមណាសិនត្រូវតាមម៉ាបងមួយឆ្នាំពីរឆ្នាំណាហើយអាប្រកែអានរੂខ្លះបែងទៅឯខ្លះក៏មើលអានតែខ្ទប់អានតែបាញ់អាចោលឡានបុកអាចោលឡានកិនលោកមិនបងលោកមិនបងចាំតិចអូនសុំជេសិនពីអាប្រកាសនេះគេថាស្អាតហើយជេជាងនោះហើយជេអត់ទាំងហើយជេនឹងអត់សាញ់ឯងសោះឈឺហ៎ជេមូស្អាតហើយជេច្រើនជាងនោះចោលអគុណអត់ចិត្តហើយជេអាចច្រើនជាងនោះណាហើយជេមានន័យមកជេមូស្អាតស្អាតណាហើយជេញញឃើញក្រាស់ស្អាតចាអត់ទាន់ច្រើនស្នាប់ចិត្តកាមីនោះចាំបងចិត្តជាថាបងតាមនឹងខ្ញុំចង់មកមើលចូលមកចប់ចប់ស៊ុយស៊ីនបងឆ្នាំនេះខ្ញុំប្រាប់បាន12ថ្ងៃហើយធូរបានច្រើនហើយស្បែកខ្ញុំសរសើរអូយនឹងស្នាប់ចិត្តនឹងសារាយគូស៊ីបញ្ជាក់បងណាកុំថាខ្ញុំគេនិយាយអួតបងឯងតាមមើលការឡាយខ្ញុំមកបងណាអ្នកណាមិនល្បីណាមិនបើណាហូបទៅជាជំងឺហើយសាច់ស្អាតតែខ្លាទៀតមើលតែខ្ញុំតែលួខ្ញុំញ៉ាំថ្ងៃ2ដល់គ្រាប់ទៅ8គ្រាប់ញ៉ាំបងជេរខ្ញុំមកនិយាយម៉ែណាហាក់ខ្វះណាស្រាស្តុកណាអត់លួចគេដកទៅផឹកខ្លួនឯង
កាត់ឲ្យស្អាតនិយាយមែននិយាយកាត់ប៉ុតទៅស្រាប់ស្តុកលោភាវតែចែកទីមីកពីកបងមិនលួយណាទៅផឹកខ្លួនឯងនិយាយមែនកាត់មុខនៅណាស្អាតម៉េចបងបាច់មុខទៅជាទីស្តាប់ទៅមៀមិនចោលមិនថាចោលទៅឯងក៏មិនបត់ទៅហាងគេចោលមកខ្ញុំនិយាយមែនណាសារាយគូសេខ្ញុំញ៉ាំជាប់ជាប្រចាំអញញ៉ាំមិនគេអត់មានគិតគ្រឿងគិតដល់គោតកូហ៎ម៉ាគីតោអាគ្រឹមដឹងតែអាជិតខាងក្នុងវាខារ៉ាមែលមានសរសៃណាអូនចាអូចាតើមានបងញ៉ាយបានតែ single ហ្នឹងហើយខ្ញុំនិយាយតាមត្រង់បងខ្ញុំអាក្រក់ណាចាភឿចៃកាពេលអត់សក់ភឿមងសុំចៃពីកបងអត់លួយគេទុកផកខ្លួនឯងនិយាយមែនខ្លួនមកស្រែកស្គៀបបានហើយបងហូបទៅជួយការពីកបងយើងមានជំងឺឈឺណាជួយយើងសាច់ស្អាតណាគេឆាទៅពេកតែនេះបងឆាចុះពេកផងបងកុំតាអូខេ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 វាអាប់កាច់ខមមិនអឺកុំដងពេកយកកូនហូបស្រីហូបយកកូនយកកូនហូបគុំស៊ីល្អមកអូយល្អណាស់បើល្អណាស់អូនឯងតងន់ហូបទៅកាន់តែល្អទៀតណាបញ្ជាក់ជូនទីបងសម្រាប់អ្នកតងន់ខឹងកាន់តែស្អាតណាស់ចែណប់អើយអូចាអរគុណអូនគេបានទៅរួនណាចាអរគុណណប់ចិត្តមកបងស្អាតអូចូលតាមមកសុខវិស័យចាបងសុខគេគាត់សក់ពិសៃឯងខ្ញុំសក់ពិសៃ3សេះហ៎បងប្អូនសួរឲ្យយើងគួរខាងវាអត់ហើយយើងឡាញយើងចុះមកជេរសិនតែអាចខ្ញុំប្រមូលស្រែកស៊ីប្រកែកថាអាចទៅបងញ៉ាំបានតែអាយកុំជឿកុំលឹងទេស្រែកស៊ីអាយអសោះតែអាយហើយចុះជឿងងាប់ហែបហើយអាយហើយទៅដងអាចពីថាប្រកែកកុំទេសាកុំលួចចូលទៅឯងកុំលួចទៅឯងវាយកុំលួចទៅមុំហ្នឹងហើយអេហែងបើសិនជាហែងមើលគេខ្លាំងឆេញខ្លាំងហែងជឿចាក់គេហែងអោចចោលហែងគេមកអញមកហែងអោចចោលទៅហើយពួកអាចេគេទៅច្រាមើលបងដែរគេដាក់ហុកពត់ទេកំសាបាត់ពេញ8ទូសាប់នឹងកែអត់បើពេញធ្វើចាក់បយូបាទទៅគេខ្លាំងក៏មើលគេណាថាខ្ញុំចង់និយាយតែដែរសោះជយកខារ៉ាមែលមកបាត់ទីមកអត់ថាណាហ៎យូអូឡងមកកែបណ្ដាតាបាទសូមនិយាយពីប្រម៉ូសិនម្ដងមកណាឈប់ឈួតជុំតប៉ែរបស់អស់ហ្នឹងតាសម្រាប់ពុកម៉ែបងប្អូនដែលមានជំងឺរឺដងបាទចូលមកបងប្អូនណាដងគីចូលមកបងប្អូនរោគស្ត្រីធាក់សោចូលមកស្នាប់ចិត្តឈឺដៃឈឺជើងហាមដៃហាមជើងឈឺក្បាលជង្គង់សម្បាំងភ្នែកបញ្ញោមភ្នែកពូកាយលីមូចូលមកស្នាប់ចិត្តណាបញ្ញាទាស់រីងរៃរដូវមកទិសធាក់សោឈឺចុកចាប់ឈឺចុកពោះទៅមកទៅគីដៃស្បូនគីសតន់ណាពូកាយលីមូចូលមកបងតាចាបងពេលបងនេះទៅគេប្រាប់ពីវិធីញ៉ាំជូនបងឲ្យបងណាប៉ាសរាយសមុទ្រគូស៊ី2កំប៉ុងតម្លៃពេញ86ដុល្លារ2កំប៉ុង86ដុល្លារបងតែឥឡូវបញ្ចុះជូនបង10ដុល្លារសល់76ណា1កំប៉ុងតម្លៃ30គ្រាប់2កំប៉ុងតម្លៃ60គ្រាប់បងណា2កំប៉ុងនេះបងចំណេញបាន60គ្រាប់តម្លៃថ្លៃដែរតែក្រុមមុនសម្រាប់សំភារស្លាញ់ភៀវគិតពីភៀវបងអត់ឲ្យភៀវតិចអស់លុយច្រើនទេបញ្ចុះតែឲ្យនៅថោកក៏ដែរពីកំប៉ុង86ចុះបង10ដុល្លារសល់76ហើយម៉ាស់សារាយបិទភ្លាមសល់ភ្លាមបិទជាប្រចាំបាត់ជ្រួញណាផ្ចិតទៅរោមលុបតែមុខបដោសាច់មុខណាតម្លៃ40បងមកបាទៀតនេះឈុតពីកំប៉ុងនៅប្រញ៉ាំបានបងសារាយនេះញ៉ាំបានទាំងស្រីទាំងប្រុសបងណាខ្ញុំកោខ្ចីបែកការហូបសារាយល្អណាស់សាច់ឡើងថ្លាអូហូយសារាយគឺស៊ីល្អណាស់ខ្ញុំប្រើ3នាក់ប្តីប្រពន្ធនិងកូនចាកូនច្រាមកសម្ដែងអីបងអ្នកណាមិនល្បីណាគាត់និយាយថាបងសុកលួងណាខ្ញុំកូនខ្ចី3ខែហូបសារាយល្អណាស់សាច់ឡើងស្លាស្អាតមិនដែរបងកប់ឯងកប់ទេ
ហ្នឹងហើយដល់ពេលបងអូនជួគឹមឆាយវិញគាត់ថាសារ៉ៃស៊ីល្អណាស់ក៏ប្រាតែគ្រួសារបញ្ជាក់បងណាសារ៉ៃគូស៊ីហូបទៅជួយដោះស្រាយបញ្ហាជំងឺផ្កាយហើយដោះស្រាយបញ្ហាជំងឺយើងជាងខ្លួនហើយឲ្យយើងសាច់ស្អាតសាច់ថ្លាក្មេងជាងវិញនិយាយចាស់ទៀតចំនួនសាក់ជំងឺកញ្ចក់ជំងឺមកចាប់បងណារកណាបានហើយមានច្រើនមុខទេតែមួយមុខទេបងសម្ដែងតែមួយមុខទេស្រួលប្រើមែនតើបាក់ប្រើឲ្យបងណាសាក់ពីកំប៉ុង86ចុចបង10ដុល្លារ46ឲ្យម៉ាសារ៉ាយតម្លៃ40បង1ណានៅជិត2បងចង់ចំណេញខ្លាំងម៉ៃទី4អានអូនអត់កន្លង4កំប៉ុង172ដុល្លារចឹងម៉ៃអ្នកទៅ200ហើយ4ម្ឡងហ៎តា4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ដុល្លារបងណាបងតែឥឡូវបញ្ចុះបង20ដុល្លារ352បងចំណេញអីចំណេញបានកាប់ចុះតម្លៃដល់ទៅ20ដុល្លារហើយបងចំណេញប៉ះប្រមាណគ្រាប់ទៀតព្រោះមួយកំប៉ុងតម្លៃឲ្យបង30គ្រាប់2កំប៉ុងបងចំណេញ60គ្រាប់3កំប៉ុងបងចំណេញ90គ្រាប់4កំប៉ុងបងចំណេញបាន120គ្រាប់ឃើញទេបងទិញគូស៊ី4កំប៉ុងនេះណាចាអូនស្មាននឹងក្រុមមិនបលឺសាបើឆាជុះភ័យវិញអាលៀបឆាជុះភ័យទៅបងឡើងក្រុមបាត់លេងសាត់អូនហើយឆាចុះភ័យវិញបើណាតាអូនទិញបុកកំប៉ុងនេះបងប្អូនទិញបុកកំប៉ុងហ្នឹងណាស្មើបងបងប្អូនមកកំប៉ុងទួយ4មកកំប៉ុងណាព្រោះមកកំប៉ុងត្រង់ឲ្យ30គ្រាប់ចឹងបុកកំប៉ុងតម្លៃមក120គ្រាប់ស្មើណាកំប៉ុងទួយ4មកកំប៉ុងណាថែមសាប៊ូអូលីវដុសមុខរីមូវមេកអាប់បងណាជួយព្យាបាលបញ្ហាមុនខ្ទុះមុនកប់មុនរស់លក្ខសីមុខ2ដុស20ដុល្លារបង2ថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់អាប់ស្បែកស្បែកសខ្ចីលាបលើសម្បាបាត់សង្វាតម្លៃ30បង1រិទ្ធិនិកស្បែកសខាត់ព្រាមសព្រាមខាត់ជាប្រចាំបាត់ស្នាមសង្វាតម្លៃ25បង1ទៀតអញ្ចឹងគូស៊ី4កំប៉ុង172ចុយបង20ដុល្លារសម152ថែម4មុខនេះបងណាបងចាំបានរួនរាន់បងឆាចុះភ័យបងណាចាំបានឆាចុះភ័យស្នាប់ចិត្តបងទិញមិនតាន់ទេបងអត់មានបបានអត់បានអវ៉ាន់ទេណាព្រោះជិតអត់ស្តុកហើយខ្ញុំតាមបាន4ខែបានចាយបានតែនឹងសឹកលួងបើសិនជាបងឯងតាមបានខ្ញុំតាំងពីដំបូងអាជីតាំងពីដំបូងបើចាំចាំដល់4ខែទៅគេតាអីហ៎តន់ជិះជែកបងតាមបានសិនចុះណាមិនតន់ជិះជែកបងអាចតាមបានសិនចុះស្នប់ចិត្តណាអាចតាមបានសិនចុះបងប្អូនណាអបខំបងប្អូនឲ្យទិញព្រាមទេតាមបានសិនទៅស្នប់ចិត្តណាចាំច្បាស់ថាជឿជាក់ឲ្យចាំទិញក៏អត់អីដែរស្នប់ចិត្តណាតាបងប្អូនបងប្អូនទាំងអស់គ្នាសាយឯងមិនចាំຕ້ອງចឹកណាតាសាយសាយសាយមែនមានបញ្ញាអាចឆ្ងាយក៏មិនសួរបានមកណាព្រោះសារាយគូស៊ីជួយដោះស្រាយបញ្ញាជំងឺលើពី100មុខអញ្ចឹងបញ្ញាជំងឺខ្លះខ្ញុំនិយាយទៅចំណាហេវ៉ាន់អស់ហេអញ្ចឹងបងប្អូនថាអេអញចាំស្ដាប់វាឡាយដូចអត់និយាយដូចអប៉ះចាំជំងឺអញសោះអូខេបងអាចខមមិនសួរបានណាបងអាចខមមិនសួរបានសម្រាប់ចិត្តគេដៃសបងជួយបកកាយលេខមួយបងនួននួនបានណាតើបងប្អូនមានចង្អាយខមមិនសួរសួរបានមកណាបងមានចម្ងល់ឯងចង់ខមមិនសួរអាចសួរខ្ញុំបានសម្រាប់ចិត្តព្រោះសារាយគូស៊ីជួយដោះស្រាយបញ្ញាជំងឺលើពី100មុខអញ្ចឹងពេលខ្លះជំងឺឈឺមុខវិញចាំមិនអស់ហេរៀបរាប់មិនអស់ទេចឹងបងអាចខមមិនសួរបន្ថែមបានសម្រាប់ចិត្តណាក៏មិនសួរខ្ញុំបន្ថែមមកបងប្អូនតោះសួរមកបងណាព្រោះខ្លាចខ្ញុំនិយាយទៅហៀវអត់ចាំជឿបងប្អូនបងប្អូនថាអេដូចមានមន្តើសង្ស័យណាវ៉ៃជឿនឹងជាឬក៏មិនជាណាចាអើកំប៉ុងទុយ43ចូលបង5ដុល្លារសល់38តែទីកំប៉ុងទុយទៅមកទេមានការថែហ្មងហ្នឹងហើយមកកំប៉ុងញ៉ាំទៅក៏អត់ឃើញផលដែរបងទីពីរហ្មងទៅជឿអូនទៅទីពីរអ្ហ៎មិនគាត់ទេចាអរគុណច្រើនបងសំឡាញ់ណាស់តេងស្រ័យក៏ស៊ីប្រើមួយអត់មានថែថាខុសបំណងទេបងតែងស្រ័យទីយកតែប្រើគ្មានថែថាខុសបំណងទេបងសំឡាញ់តែងប្រើទៅបងណាហើយអ្នកមិនតន់ជាក់បងតាមបានមកខ្ញុំឡាយទេបងមើលបងស្អនឡាយមកខ្ញុំឡាយហ្នឹងល្អណាស់អូខ្ញុំអស់
ខ្ញុំកំងលឺដោះបាត់ជាបងអរគុណច្រើនបងសម្លាញ់ល្អណាស់បងដោះសាច់ចំមោះផឹកបានចាបកាយនេះមួយបងដោះសាច់ចំមោះឬដោះចំមោះបកាយនេះមួយការជួយស្នាប់ចិត្តណាអឺច្រោះបែដងអត់ធប់ជួយបងសម្លាញ់ជំងឺនឹងអត់ដឹងថាជាឬក៏ជាបងណាប្រាប់បងត្រង់ឃើញហ៎អញ្ចឹងបងអូនបាច់ចាំភ័យខ្ញុំកុហកខ្ញុំបោកប្រាស់ខ្ញុំនិយាយប្រលឹកហេមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងបងណាបញ្ជាក់ជូនបងណាសារាយគូស៊ីក៏សួរខ្ញុំថាអោះមុននឹងក៏សួរហ៎ក៏សួរខ្ញុំថាអញ្ចឹងអឺបញ្ហាបៃតងបញ្ញាគីដៃសមូនជួយបានអត់ថាជួយបានណាបកាយតែពេលគេសួរចុះបញ្ញាច្រោះបៃតងជួយបានអត់ដឹងទេបងព្រោះមិនតាន់ធ្លាប់ជួបមានអ្នកជំងឺនឹងហូបទៅគាត់បានជឿអត់តមានអត់យល់អត់ដឹងទេអញ្ចឹងបងមកច្បាស់មកហ៊ានចៃទេណាអញ្ចឹងបងមកចាប់ភ្នែកខ្ញុំក៏ហក់បោកប្រាស់បងគឺអត់ទេបងមានបណ្ណាខ្ញុំនិយាយប៉ុណ្ណាខ្ញុំឆាតតែមានតបអុយអូសម្លាញ់ចាំតិចណាលៀបឆាតច្រើនពេកណាប់ចិត្តណាចាំតិចណាប់ចិត្តណាណាព្រោះឆាតច្រើនពេកតើលោកមិនតើអូខេស្រ័យសមត្ថគូស៊ី2កំប៉ុងតម្លៃ86ឡាបងតែឥឡូវបញ្ចោតបង10ដុល្លារសល់76ឲ្យមកស្រ័យតម្លៃ40បើក្លៀមសល់ក្លៀមបាត់ជាប្រចាំបាត់ជ្រួញសាហាវបងតម្លៃ40ដុល្លារបង1អញ្ចឹងនេះឈុត76បងណា2កំប៉ុង86ចោតបង10ដុល្លារសល់76ឲ្យមកស្រ័យតម្លៃ40បងបបនឹងឈុត2បើបងចង់ចំណាយខ្លះថ្ងៃទី4 4កំប៉ុង172បងសម្ដែងអូប្រាល្អណាស់អរគុណច្រើនបងខ្សែបីដងជួយបានសម្ដែងបងជួយបានបកែបងសម្ដែងណាបបញ្ញាច្រោះបីដងអត់ដឹងទេតាបញ្ញាខ្សែបីដងទៅបកែណាមកខ្ញុំតបបានជីវិតជំងឺហ្នឹងហើយណាបងគីហូបគីទឹកហូបអូនបកែអូនគីទឹកគីសាច់គីជាបកែទី1អាលៀនដៃសបបកែទី1បងសម្ដែងតាកមិនអីចង់ឆ្លើយសួរបងសម្រាប់ចិត្តសួរមកណាសួរមកមានចំណល់អីហ្នឹងហើយមិនកំបានអីឆ្ងល់ចាអភ័យតោះឆ្ងល់អបអរសាទរចូលមកទៅគបបានបានដល់សាច់ចំមកលេប្រមាណក្របបងទីទៅគេប្រាប់ពីទីញ៉ាំជិតបងមកចិត្តណាខ្ញុំតែងបានប្រាស់ហើយបានប្រាស់បានបីថ្ងៃចាអូនបងលីកាតា4កំប៉ុង172បងតែងឥឡូវចយបង20ឡាស152ថែមរិទ្ធិនីខាត់ស្បាយតម្លៃ40បង1សាប៊ូអូលីវដុសមុខឲ្យបង2ដុំនិងប្រេងបន្លៃសាច់ចាន់រំលែកខ្លែបង1នេះឈុត4មកណាបងតែង4កំប៉ុងបងបានការថែមគឺប៉ណ្ណេះណាបកាយ1គេតបកាយ1បងគេជួយបានណាបញ្ជាក់បងណាចាស្រ័យបើគូស៊ីណែមចាំຕົងចឹងឯងអត់ចូលដាក់ច្រួយឡើអញឡើយគាត់ខំនិយាយអីតាបញ្ញាគេតបគេសាច់គេឈាមពូកាយទី1ខ្សែបេះដូងពូកាយទី1បងណាឈឺសន្លាក់ដៃឈឺសន្លាក់ជើងជួយបានបកាយទី1ឬដងបានឬដងច្រមុះជួយបកាយទី1ស្បាំងភ្នែកបញ្ញោភ្នែកក៏ទៅឆ្នាំតែឈឺក្បាលជាប្រចាំនេះពូកាយទី1ក្នុងការជួយអូក៏មិនសួរខ្ញុំប៉ះចាំជំងឺហ្នឹងសារាយគូស៊ីអាចជួយបានខ្ញុំប្រាប់ថាជួយបានប្រាប់ថាបកែហាបងសួរខ្ញុំប៉ះចាំជំងឺហ្នឹងសារាយគូស៊ីមិនធ្លាប់មានអ្នកហូបទៅជាទេខ្ញុំប្រាប់ថាខ្ញុំអត់ដឹងទេណាអញ្ចឹងមានបណ្ណាខ្ញុំនិយាយប៉ុណ្ណឹងអត់ប្រលើសអត់បច្ចេកអត់បច្ចោអត់លើកដាក់លើកថែមទេបងណានិយាយតាមអ្វីណងណាអញ្ចឹងហៅមួយទៀតអ្នកក៏មិនតន់ជឿជាអាមិនតន់ជឿភ្លាមឯងបងតាមអានមើលការឡាយសិនទៅមីកម៉ាប់មីកម៉ាប់ការមីកម៉ាប់ការមីកម៉ាប់ការតាយកពីកំប៉ុងចាឆាចុះភ័យអូនសម្លាញ់ឆាចុះភ័យបងណាឆាចុះភ័យស្នាប់ចិត្តឆាចុះភ័យអូនលុយផ្ញើទៅឲ្យតាអត់តន់បានឯវ៉ាន់ទេ3ថ្ងៃមិនអញ្ចឹងបងបងស្បងសារសារ៉ាផោបាញ់ទីខាងណាបងបាញ់ទីខាងណាបងបាញ់ទីខាងភ័យឬក៏ទីខាងតំណាងចាយចាយណាបងបងទីខាងណាបងជួយប្រាប់ផោបងណាខ្លាចបងទិញចាប់ប៉ះចំចោលចាំអីចឹងទៅមិនទៅបងទីខាងណាបងឆាតទៅសួរខាងណាសម្រាប់ចិត្តមើលថាឲ្យបាក់ហ្នឹងមិនមិនអីចឹងណាចាក់តុកតាំងទៅតាដោះសាច់ចំោយរុំទៅប្រកែបងសម្រាប់ទូសាច់ឯងមុំមកបោកចោលតែសាមីឯងអាម៉ែឯងចាំទូទីផ្លែកំបិនណា
ចាឬដងបាត់បាត់ប្រកែណាសំចិត្តប្រកែខ្លាំងណាស់ម៉ែជួយជួយ reply comment ណាឬដងបាត់ដោះចេញមកខាងក្រៅឲ្យព្យាបាលជាតិចាប់ចាបងជាបងសំណាញ់ណាដោះចេញខាងក្រៅលៀនចូលក្នុងមិនក្តៅបងប្រកែលេខ1ទាំងអស់បងសំណាញ់ឲ្យលូសស្អាតម៉ែអរគុណច្រើនបងទីពិសិដ្ឋ3ខែកន្លះលៀប3ខែកន្លះលៀបបាននៅបងអ្នកផ្ទៃពោះចាំ4ខែបងអូនធំកន្លះខែទេបើណាព្រោះអញ្ចឹងអីមិនញ៉ាំទៅមិនប៉ះពោះអីទេថាគាត់ចាញ់កូនអញ្ចឹងញ៉ាំទៅខាច់ធឹកទុកចាញ់លើដើមអញ្ចឹងណាចាំ4ខែអត់ចាញ់ញ៉ាំទៅណាអ្នកតងងនឹងញ៉ាំទៅជួយខ្លាំងណាជួយការពារកុំឲ្យយើងមានជំងឺកន្លះភ្លោកុំឲ្យឡើងកន្លះភ្លោងកុំឲ្យមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃពេលពោះពោះឲ្យយើងកុំឲ្យឡើងបញ្ហាខ្មៅកកកុំឲ្យឡើងខ្វះខែឃ្លៀកកុំឲ្យបែកសង្វាកុំឲ្យហាំហើមជើងណាកូនយើងក្នុងផ្ទៃសុខភាពល្អសស្អាតអញ្ចឹងណាអ្នកកូនអ្នកតងងហូបទៅគឺល្អអញ្ចឹងបងណាហើយពេលកូនខ្ចីហូបដល់ចេះតោះហើយបងប្រកាសលីមួយចេះតោះហើយបងណាប្រកាសបងសម្លាញ់ណាហើយអ្វីសំខាន់ហ្នឹងបាយតាមមើលការ live ភ្ញៀវតែនិយាយបងងាយហូបទៅខ្ញុំអត់ជាពីជំងឺហើយណាបងណាហើយសំខាន់សាច់ខ្ញុំសាច់ស្អាតខ្ញុំលើសាច់ថ្លាសាច់ស្អាតទៀតឃើញទេសួរល្អខ្លាំងណាហូបទៅសាច់ស្អាតសាច់ថ្លាប្រកាសមកចប់រោគណាបានទៅព្រះបាត់មកមុខឯងតែមកមុខឯងតែជួយបានច្រើនមុខមែនតើបងណាតែមួយមុខទេតែជួយបានមែនតើមកសម្លាញ់ជួយបានទាំងអស់ជាពីជំងឺសាច់ស្អាតទៀតណាតោះសេអូសម្រាប់សំយិតអូខេបងឯងឆាតទឹកគាត់ម្ដងទៀតបងណាឆាតមកបងទៀតសួរថាអាវ៉ាន់បិញហើយបងណាតោះពីកំប៉ុង86ដុល្លារបងហូបបាន2ខែកន្លះទៅ3ខែកន្លះពីកំប៉ុង86បញ្ចុយបង10ដុល្លារសល់76អើលោកកពូអត់អត់លូទេបងប្រាប់ត្រង់អត់លោកកពូបងណាប្រាប់តាមត្រង់អត់លោកកពូឯងលោកកពូកពូឯងបងណាបងខ្ញុំកាទឿអញ្ចឹងមកសម្លាញ់ណាតា2កំប៉ុង86បញ្ចុះជូនបង10ដុល្លារសល់76លើកមកថ្មីអូន2កំប៉ុង86បញ្ចុះជូនបង10ដុល្លារសល់76 2កំប៉ុងនេះបងហូបបាន2ខែកន្លះទៅ3ខែកន្លះមកណា2កំប៉ុង86ចុយបង10ដុល្លារសល់76ឲ្យម៉ាសរ៉ៃបិទព្រាមសល់ព្រាមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញផ្ចិតរុនរោមបន្តឹងស្បែកមុខមកណាតម្លៃ40ឲ្យបងមួយបាបនឹងជិត2 2កំប៉ុង86ចុះជូនបង10ដុល្លារសល់76ឲ្យតម្លៃ40ឲ្យបងមួយប្រាប់នេះឈុត2កំប៉ុងបងណាបើបងចង់ចំណាយខ្លាំងបាយទី4ខ្សែបេះដូងញ៉ាំអាបងនឹងផលតែកំណត់បានទេបងតាមកោសកាបងណាអ្នកខ្លះឃើញផលលឿនណាគ្រាន់ឃើញផលប្រាក់តាន់ធ្លាក់បងណាតាចូលបងឥឡូវខ្ញុំមានកូនហើយប៉ុន្មានខែ4ខែហូបបានអូនណាតា4កំប៉ុង172បងណាឈុតធំ4កំប៉ុង172ដុល្លារចាបងហូបបាន4ខែទៅ5ខែទៅ7ខែបងណាចោះតម្លៃជឿបង20ដុល្លារសល់152ថែមសាប៊ូអូលីវស្ដាច់សាប៊ូកំពុះសាប៊ូដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ញាក្លឹងខ្លួនខិនធ្លាកស្រែងកងទូរមាស់2ដុំ20ដុល្លារបង2ប្រេងបន្លៃសាច់ចាំរំលីខ្លាញ់លាបទៅសង្វាបាត់សង្វាទីបងណាលាបទៅក្បាលពោះសក់ឡែកក្បាលពោះលាបទៅស្បែកស្បែកយើងសអខ្ចីរលោងមានសំណើម30ដុល្លារបងឈុតរីជនីខាត់ស្បែកខាត់ស្បែកខាត់ស្បែកសអខ្ចីរលោងមានសំណើមបងណាអត់មានខិនស្អីខិនរមាស់ទេបងណាខាត់ទៅក្អូបមែនតើ25ដុល្លារបងឈុតអញ្ចឹងគូសេងបួងកំប៉ុង172ចុះឲ្យបង20ដុល្លារសម152ថែម4មុខនេះបងណាចង់បានឆាចុភេសម្រាប់ចិត្តសរាយគូស៊ីនៅកូរ៉េមានលក់បងឆាចុភេបងណាអត់ឃើញអត់ទេខ្ញុំសួរបងថាញ៉ាំសរាយគូស៊ីហើយញ៉ាំថាអូសំដងបើខោអូនញ៉ាំបានអូនគ្លីកពី2ម៉ោងណាញ៉ាំឆ្នាំណានតែឲ្យញ៉ាំសរាយគូស៊ីគ្លីកពី2ម៉ោងទៅតាសុំបញ្ជាក់បងប្អូនស្អីថ្មីបងណាសរាយគូស៊ីហូបទៅពូកែណាដោះស្រាយបញ្ហាជំងឺប្រកែជាប៉ុន្តែហូតដបមេកណៈធ្វើទុកទីសម្រាប់អ្នកកោសកាខ្សោយប៉ុន្តែបបខ្លះកោសកាគេរងមកតែធ្វើទុកឯងហូបទៅគេស្រួលខ្លួនអត់គេបានជាជំងឺមកណាអត់មានធ្វើទុកឯងមកសម្លាញ់ណាចាំបងញ៉ាំទៅណាទីគេណាអានសក់ណាមកទៀតណាអានថៃអានណាក៏ដែរគឺសក់នេះបបចោលហើយឡាយ
ឆ្លោះ600អាឡៃអត់ឆងឆងគឺឆងឡៃស្រាគូស៊ីគឺឆងឡៃរិទ្ធនីក្រមងគេអត់ចង់ចង់ឡាសរៃគូស៊ីគឺចង់ឡៃចាឈប់អេសទៅចាបងចាកតសហាតបអស់ខ្ញុំសុំដកដល់សិនចាបងណាកពូឡាយចាទូសាប់ចាអត់យល់ទេមិនយល់ទេមិនយល់ទេចាកទៅណាបងណាចាទីនេះឡាយចាទូសាប់ខ្ញុំបកទៅអស់ហើយបងណាកាពុតនៅជិះច្រើនទៀតនឹងទៀតបងណានៅច្រើនទៀតនឹងទៀតមែនប៉ុណ្ណឹងឯងតាស្នាប់ចិត្តអោយយកពីកប៉ុងបងបងចាំបានកុំត្រាក់លេស្នាប់ចិត្តណាចាផ្ញើបានបងចាបានបងណាតែគិតយកបានយកបានក៏ផ្ញើឲ្យដែរចាខែតបងអត់ទិញទេចាបងអត់ទិញគឺអត់បងយកពីបងអត់ទិញបងជួយឆាតចុះក្នុងពេកតិចបងនួននួនបងនួននួនឲ្យបងអាសូអឺចាចាបងតាបញ្ជាក់បងណាបងទិញឥឡូវមានការថែមជាពិសេសមានការចម្លងច្រានច្រានស្នប់ចិត្តអូនស្រ័យសមុទ្រញ៉ាំពេលណាចាបងទិញទៅគេប្រាប់ពីធីញ៉ាំជិតបងមកណាល្អខ្លាំងណាស់បងអរគុណច្រើនឬដកមកប្រមាណជិតបាត់អត់អាចអត់ដឹងឯងបងតាមកោសកាបងណាអ្នកខ្លះឃើញផលលឿនអ្នកខ្លះខ្វល់ឃើញផលអញ្ចឹងណាបងពីតាមកោសការបស់យើងឯងបងណាអ្នកខ្លះកោសកាគេរងមុំទៅឃើញផលលឿនអញ្ចឹងទៅអានិតសបបងលីនណាអើយដាក់គ្នានៅកលីននោះអើយនឹងចាន់លីននឹងចាន់លីនណាត់ជើងខ្លាំងហ៎អូយនៅនឹងចាណាលីខ្លាំងណាស់នៅកលៀបនេះអត់បានមើលសោះតាតឹងតឹងអូយអូយតាលេងរហូតអត់ប៊ីប៊ីអូនវាយលើហើយតាបងតាមានចង្អល់អីក៏មិនចង់សួរសួរអើមានស្អីបញ្ហាចង់សួរសួរបានបងខ្ញុំខ្ញុំមកទុកឲ្យឆ្ងល់បងណាសួរលៀមលៀមមិនទុកឲ្យឆ្ងល់ទេចាបងមានបញ្ហាអីបងអាចសួរណាបងណាអូយអកញ្ចាអូយអូយប្រាក់តលើបានគាត់គាត់តែញ៉ាំលើគាត់បងណាណៃបងណៃគាត់អត់ទេអឺយកបកគូលើរបស់ខ្ញុំតាបងណាមានកមិនអីអាចសួរសួរណាណាប់ចិត្តណាតឹងតឹងតាក់តឹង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 ចាអត់ទេបង2ឈុត150អឺបួងកប៉ុង152បងស៊ីណាត152បងមាន150បងណា152តាតាសុំប្រម៉ូសិនម្ដងទៀតបងណាសារាយសម្បត់គូស៊ីដោះស្រាយបានគ្រប់បញ្ហាជំងឺទាំងអស់បងមានជំងឺទឹកនោមផ្អែមែនបងមានជំងឺលើឈាមមែនបងអូយក៏បោះសង្ឃឹមបងសំឡាញ់ពូកែណាបងអូយពូកែណាបងសំឡាញ់ណាលើឈាមឬដងបាតដុសសាច់ច្មោះអាលាក់ស៊ីច្មោះបងណាបញ្ហាស្វាំងភ្នែកមញោមភ្នែកក៏ទូចថ្លែភ្នែកពូកែលេខ1បងសំឡាញ់បងណាឈឺដៃឈឺជើងហើមដៃហើមជើងពូកែលេខមួយក្នុងការជួយបងណាកាន់តែញ៉ាំសាច់យើងកាន់តែស្អាតខ្មែរជាងវិញមិនគេចាស់ទេបងសំឡាញ់អូយល្អខ្លាំងណាស់ល្អខ្លាំងណាស់តោះមានប្រម៉ូសិនជាពិសេសបងណានៅថៃមានលក់បងសារាយសម្បត្តិគូស៊ី86ឡាអូយអានេះអែតច្បាស់សិនចឹងហើយចាំគេមកដល់បងយារ៉ាដល់ចុះឡាយនៅចុះបែតាមកឆៃអេសរីស្យ៉ាងសិនមើលតាអរខ្លះណាអរគុណច្រើនណាប់ចាត់អូខ្ឆៃអូខ្ឆៃឆ្វាញ់មិនណាប់ចាត់អូខ្ឆៃឆ្វាញ់មិនណាអូអរ៉ា password ទេហេខនតែយើងចាំថតរូបហេតអីត្រូវការ password គេចាំមកកាមេរ៉ាទីទៅអូចាំចាំផ្លែតាអូខេអូខេយកវ៉ៃអឺពីទូពីទូគេអេសរីថាគេកំពុងដាក់ឡាយមួយហ៎អីគេចាំតិចអឺ
អុយហាងការីចឹងចាបងប្អូនកំពុងអ្នកឡាយណាឡាយទូរស័ព្ទម្ដងមើលបងប្អូនណាចានឹងដកទៅខ្លះមកណាមុននឹងច្រើនទៀតនឹងទៀតចាចាចាកំពុងអ្នកឡាយបងណាគឺថាឆ្នាំអត់មានសត្រូវចាចេញភ្លើងហ្នឹងអូខេបងតាអញ្ចឹងយកឈុត152ណាងអូហូបងនឹងឲ្យយកឈុត152បងចំណេញណាបងសំឡាញ់ចំណេញណាបងញ៉ាំស្អាតទីបងអូស្អាតជាងបងទីពើមៀបងណាស្អាតជាងបងទីណាប់ចិត្តតាលឿនលឿនបងតាសុំប្រមូលសុំម្ដងទីបងណាបន្លាយបងតាអូយអានតែបញ្ជូគេឈើតែតាបញ្ជាក់ជូនបងសាជាថ្មីសារាយសម្បត្តិគូស៊ីបងណាអ្នកតងន់កញ្ញាបានអ្នកកោកខ្ចីបាល់កោកញ្ញាបានបងណាមនុស្សស្រីមនុស្សប្រុសខ្មែរគឺញ៉ាំបានទាំងអស់มันមានផលប៉ះពាល់ដល់សុខភាពទេបើតផសារាយសម្បត្តិគូស៊ីមានច្បាប់ពីក្រសួងសុខាភិបាលតាពីកំប៉ុងតម្លៃ86ដុល្លារបងតែឥឡូវបញ្ចោបង10ដុល្លារសល់76ឲ្យ76ដុល្លារបងណា76ដុល្លារបងបានពីកំប៉ុងបងចំណេញបាន60គ្រាប់ព្រោះមួយកំប៉ុងតម្លាងឲ្យបង30គ្រាប់ពីកំប៉ុងបងចំណេញបាន60គ្រាប់បងណាពីកំប៉ុង86ចោលបង10ដុល្លារសល់76ថែមម៉ាសសារាយតម្លៃ40បងណាឲ្យបងមួយប្រអប់នេះជិតពីកំប៉ុងបងចង់ចំណេញខ្លះមួយថ្ងៃទី4ទៅបង4កំប៉ុង1724កំប៉ុង172ដុល្លារបងណាអេត្រាប់មកតិចមើលពីអេត្រាប់តិចណាប់ចិត្ត4កំប៉ុង172បញ្ចុះជូនបង20ដុល្លារសល់152បងចំណាញ់បាន120គ្រាប់ព្រោះ1កំប៉ុងតម្លាង30គ្រាប់2កំប៉ុងតម្លាង60គ្រាប់3កំប៉ុងតម្លាង90គ្រាប់4កំប៉ុងតម្លាង120គ្រាប់បងណាអញ្ចឹងគូស៊ី4កំប៉ុង172បញ្ចុះឲ្យបង20ដុល្លារសល់152ហើយថែមសាប៊ូអូលីវដុសមុខបាត់បញ្ញាមឹងខ្ទុះមុនកាប់មុនរោបាត់បញ្ញាក្លិនខ្លួនក្លិនក្លៀកស្រែងកងអទូរមមកណារីមូមេអាបាត់មុនក្បាលខ្មៅបាត់ខ្លាញ់មុខ2ដុស20ដុល្លារបង2ប្រេងបន្លៃសាច់ចាំរំលីខ្លាញ់តម្លៃ30ដុល្លារឲ្យបងមួយពីលើទៀតថែមរាជនីស្បៃសខាត់ក្លៀមសភ្លៀមខាត់ជាប្រចាំបាត់ស្នាមសង្វាតម្លៃ25ដុល្លារបងបញ្ឈប់ទៀតចាំគូស៊ី4កំប៉ុងនេះ172ចុះឲ្យបង20ដុល្លារសល់152ថែមកាសែតមកឈុតអូលីវបង2ដុំនិងប្រេងបលែបង1សម្រាប់ចិត្តចាំបានសុំឆាតចុកភ័យបងណាបងតែអត់តន់ទៅបងបានប្រមូលសិនចុះតម្លៃការថែមនេះតែបងណាឆាតអត់មានអត់មានអីផ្លាយរងចាំទីបងសម្ដែងបងបងស៊ីណាចាំទីបងណារងចាំទីបងសម្ដែងណាបន្លាយឆ្លើយតបបងបងណាអាសំទោសតិចគេឆ្លើយតបបងឲ្យព្រោះឆាតច្រើនពេកបងក៏ទៅឆាតអត់តន់បងសម្ដែងរងចាំទីទៅបងណាតាចាំសុំប្រមូលសិនសម្រាប់ស៊ីប៉ុណ្ណឹងសុំចោដល់ប្រមូលសិនកក់រីជីកុំអូហូបងអូនបាយជុំសអត់ចូលម្ដងទៀតអូខេតាបើប្រម៉ូសិនកករីជរនីក្រមុំរីជរនីសេរីអីសេរីជរនីឧស្សាហកម្មបងណាចាចាសេរីជរនីបងមិនលំលំចាកុំជិះហក់បងណាសាហាវបងសិតសិតសេរីជរនីបងណាឧស្សាហកម្មខ្លាំងណាសេរីជរនីអីវ៉ានេះអាម៉ៃមកនេះចេះស្អាតលោចាំមកគេដាក់បេដុងហ្នឹងឯងកាឡាស្អាតណាស់អូនឯងកាឡាចៃនឹងឯងកាឡាចៃអរគុណច្រើនណែឈប់ជះមួយនេះមួយទៀតទៀតបើវិញ្ញាណនេះខ្ញុំសិកាសំចៃមួយចៃម៉ែហើយញ៉ាំតែខ្ទប់អញ្ចឹងអូយប្រឡងឲ្យមួយហ្នឹងចាជ័យវិញមួយសិនហើយ single ចឹងបានចឹងហ្នឹងណែអានតែខ្ទប់អញថតហ្វាយមួយសិនអានតែខ្ទប់អានតែឡប់អានតែបាញ់អាននោះអាននោះស៊ីសួតអានតែខ្ទប់ណែសំចៃឲ្យស្អីអាប្រកាច់ខែបើផោះឲ្យឃើញអញមិនស្អីទេបងអញបោអញស្អីហែងនិយាយចឹងចឹងម៉ែអាងាប់ហាអីអាចោមសៀតនេះណាឆ្កែហើយលេងព្រោះបងភ្លើកំលេងអាណោះឧបតាមួយនេះមើលមុខឡាកាចាស់ធ្វើតាឯងបានទៅភ្លើអាភ្លើសុំចុយចុយម៉ែអីទៅមកចុះអញបងប្អូនវាជាប្រុស
ទទួលស្គាល់ខ្ញុំមិនខ្ញុំមិនស្រីមែនទេតែបងស្រីខ្ញុំបងស្រីនៅហ្នឹងឯងនិយាយចឹងអីអានេះហែងហ្នឹងសក់ខ្មៅចេះតែសក់ប៉ុណ្ណឹងហែងមកភ្លើចាប់ភ្លើកាសេខុសហែងពីរដងទៀតណាអាឈួតនេះអាឡប់ហែងឡប់ចាំហែង single មានតែយកហែងអាឈួតខ្ញុំហែង single ខ្ញុំ single អាតែខ្ទប់នេះអានតែបាញ់អានតែលៀកខ្ចោអានចង់ជេរសោះសំខាន់តែខ្ញុំ single អីអាស្អីគេនេះនិយាយមកភ្លើមកអាភ្លើសបាយមែនអានរលីខ្ចោនេះអានេះខ្សោនេះហែងវាចង់មាន story ហែងមិនមែនមែនជាអញណាអានតែខ្ទប់មិនអត់មានតែខមមិនទេហេតុអីខមមិនយកអានរអានរអានរលីខ្សោនេះមកបោកគេមកវាខមមិនពីអញ្ចឹងអញ្ចឹងបើអាឈួតអស់នេះណាថ្ងៃហែងអានតែខ្ទប់ហើយຕົកមួយហែងមើលថប់ឯងខ្ញុំច្បាស់ស្អាតຕົកមួយអាកំភ្លើចិត្តមើលកាននេះបងប្អូនអានរੂអន្តែខ្ទប់នេះអានលីនេះហាកាងីធ្វើមែនមកជេរគេហ្នឹងហើយគេមកភ្លើថាភ្លើបងខ្ញុំផឹកស្រ័យកូស៊ីអស់ពីកំប៉ុងសាច់សបូនបាត់ហើយជួអូយបាត់ជាប់ឈើ 80% ទៀតញាក់សាច់អត់ចាញាក់សាច់ធឺធឺហើយចាយមិនដល់ចាំຕົកចិត្តនេះតាំងតែអូជប់ជក់កំមអាប្រែនេះលោកវិញកំមចាំមិនសិនអ្នកអាតែខ្ទប់នេះហើយកំមទៀតអានតែខ្ទប់ទេមកចាយចឹងចេះអត់ចេះហែងអានណីមកអូយញ័រសាច់មុំម៉ាញ់នៅតែនឹកនៅតែស្រឡាញ់បោះខ្ញុំផឹកស្រ័យក៏ស៊ីអស់ពីកំប៉ុងជប់ដោះសាច់ក្នុងសបុនបាត់ហើយជាប់មុខបាត់បាន 80% អើកូនបងស្វាយដឹងសារាយគូស៊ីហូបទៅបាត់បញ្ញាជាប់ឈាមនឹងប្រកែបងសំឡាញ់ណាពូកែលេខ1ពូកែលេខ1ស្ដាប់ចិត្តបងណាគេឆាបចូលមករៀនឆាបមិនមានណាឆ្លើយមួយចុះបុគ្គលិកស្នាហើយដល់បងក៏សំរាមទៅវិញសិនបងណានេះយល់ថានេះបងសំឡាញ់ឈប់ថតមួយសានជួយគេតិចចប់គុកណាណាកណាបាក់ខ្វល់បងជុកគុកវាជាប់មកខ្ញុំទៀតពួកវាជេរខ្ញុំផតាមានជេរសិនសុំចុយមួយនេះណាខ្វល់ទេផតាមានតែមិនសិនខ្ញុំឈួតតែជេរគេបងតែកុំជេរខ្ញុំមុនហើយបងណាំងឈប់នៅតែនឹកនៅតែស្រឡាញ់បងខ្ញុំផឹកស្រ័យគូស៊ីអស់ពីកំប៉ុងសាច់សបូនឈប់ដោះសាច់សបូនបាត់ហើយជួមឈាមបាត់ 80% អរគុណបងអរគុណដោយគ្នាសម្រាប់តែបងណាឡាយផ្ទាល់មកបងណាអញ្ចឹងស្រ័យគូស៊ីនេះបញ្ញាជួមឈាមបងណាដោះសាច់ក្នុងសបូនកុំអស់សង្ឃឹមសារាយសមុទ្រគូស៊ីជួយដោះស្រ័យបានយ៉ាងពូកែលេខ1បងណាឈឺដៃឈឺជើងហាមដៃហាមជើងពូកែលេខ1បងណានេះកំប៉ុងតែឡាយណាไลฟ์ตัวអញ្ចឹងបញ្ជាក់បងណាបញ្ញាជួមឈាមដោះសាច់ក្នុងសបូនកំបោះសង្ឃឹមសារាយសមុទ្រគូស៊ីជួយពូកែលេខ1តាស្អាតណាស់បងចាអរគុណច្រើនស្នាប់ចិត្តលាកដៃសបូនពូកែមួយបងរលាកដៃសបូនឈឺដៃឈឺជើងហាមបានជើងពូកែលេខ1បញ្ញាជួមឈាមក៏ពូកែដែរបងឃើញទេហូបទៅជាពីជំងឺណាសាច់ស្អាតថ្មីជាងវៃគាត់ឃើញស្រីមូលាយគាត់ជាប់ច្រឡំស្មាតស្មាត account មកនេះផ្ទាល់បញ្ជាក់បងណាសារាយសមុទ្រគូស៊ីបញ្ជាក់ទៅជាងមកថ្ងៃដើម្បីទៅស្តុកបងសំណាញ់ណាបញ្ជាក់បន្តិចបងឃើញហ៎ហូបទៅសាច់ស្អាតបងអេត្រាមីអូននេះមក
វាអត់ចូលវាមិនតាមចូលបងឥឡូវឯងឲ្យ Telegram របស់សេនទៅតាម Telegram ឥឡូវមក Air ត្រូវខ្ញុំមកតង់មកជួយខ្ញុំ Air ត្រូវឲ្យគាត់ហ្នឹងហើយតិចតាឃើញទេបងរាជនីកំមុំញ៉ាំទៅសាច់ស្អាតបងណាញ៉ាំទៅក្បែរជើងវៃញ៉ាំទៅជាពីជំងឺញ៉ាំទៅបាត់ជន់ឈាមបងឃើញហ៎ឡោអត់ឡោហាមែនញ៉ែញ៉ៃឈិនមកបងតែមួយមុខគាត់សារ៉ៃនេះតែមុខឯងបងអត់មានញ៉ៃញ៉ៃឈិនមកឯងបងសំឡាញ់ល្អខ្លាំងណាស់បងណាអញ្ចឹងបងញ៉ាំទៅអត់ខំម្ដងឯងបងសំឡាញ់ណាអ្នកងប់មកទៀតនេះអ្នកងប់ខ្ញុំស៊ីងកនេះអាហែកជិះតែចាប់បាយដាក់គុកអាចង្រៃណាហែកជិះច្រើនទៀតគាត់អត់សេះសោះខ្លាខ្លួនអើអញ្ចឹងច្រើនទៀតអញ្ចឹងណាអ្នកខ្លះនៅផ្ទះដេកស្រួលខ្លួនមិនចង់ទេដេកមិនបុកលេងមិនបុកមានរឿងណាតើរៀនណាចេះសេះអសជេក៏ដែរអាចគិតទេហែករៀនគ្រូអត់ឯងបដៅទេថាជេគេនឹងមិនល្អឬក៏មិនល្អអាងប់អាតៃហោងអាលាយហើយបើអញជិះហើយក៏ខឹងអញព្រោះឯងមកចូលជិះអញមុនហេអាចង្រៃនេះហើយគេជិះទៅថាគេអក្រក់ធំហើយជិះគេអាចគិតទេតាអញ្ចឹងប្រយ័ត្នមកណាសារាយគូស៊ីហូបទៅមិនមែនជាជំងឺមកមុខទេជួយឲ្យយើងសាច់ស្អាតមកណាក្មេងជើងវៃជួមឈាមក៏បាត់ដែរបងសម្លាញ់តែថាមុនអរម៉ូនក៏បាត់ដែរតែមិនតែមានអត់សូវចង់ខ្សែហ្មងនេះបងណាអើយាយខ្ញុំវាផ្នែកបាន2ខែអូយញ៉ាំគូស៊ីបានបងតើបតើវាកាត់ថាញ៉ាំស្រាំងស៊ីល្អខ្លាំងបងសាំមុខរបួសលឿនណាបងណាល្អខ្លាំងបងសម្លាញ់តោះគាត់នៅក្រៅស្អាតណាស់អត់គាត់ច្រើនម៉ៃម៉ាអត់គាត់ស្នប់ចិត្តកុំមកទៀតហើយតោះពីកំប៉ុង86ឡាតោះសុំបញ្ជាក់ជំងឺឡើងវិញបងណាសារាយសមុទ្រគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានជំងឺឬដងបាទដុំគេបងណាគេគប់កន្លែងគេគប់ប្រភេទពូកែលេខ1ឈឺដៃឈឺជើងហើមបៃហើមជើងបងណាឈឺក្បាលជាប្រចាំហាត់លហើយឲ្យកម្ដៅអាសាគុកខ្សោយពូកែលេខ1ក្នុងការជួយយើងកាន់តែញ៉ាំសាច់យើងកាន់តែស្អាតក្មេងជើងវិញមិនងាយចាស់ទេបងណាពីកំប៉ុង86ដុល្លារបងតែឥឡូវចុយបង10ដុល្លារសល់76ឲ្យម៉ាសារាយតម្លៃ40ឲ្យបងបបបងណាម៉ាសារាយនេះបិទព្រមសល់ព្រមជួយមកសម្ាញ់ព្យាបាលជួយបកកាលេខ1ផ្ចិតរនរោមលឹកតែមុខបន្តសាច់មុខព្យាបាលបញ្ហាមុខយើងតឹងណែនរលោមមានសំណើបងណាមួយប្រអប់40បង1នេះឈុត2កំប៉ុង2កំប៉ុង86ចោះជួនបង10ដុល្លារសល់76ឲ្យម៉ាសារាយតម្លៃ40បង1បងតែង2កំប៉ុងនេះបងចំណាញ់បាន60គ្រាប់ណាព្រោះមួយកំប៉ុងតម្លៃ30គ្រាប់2កំប៉ុងតម្លៃ60គ្រាប់បងណានេះនេះឈុត2កំប៉ុងនេះឈុត2កំប៉ុងណាបងណាតែបងយកឈុតណាំងបងប្អូនចំណាញ់កាត់ថែមតិចបងឯងឈុតធំទៅឈុតធំមកបងចំណាញ់ច្រើនញ៉ាំឲ្យល្អមែនអរគុណច្រើនបងអាហ្វងអរគុណបងណឹងហើយអាតិចុចតែបានប្រាស្រ័យគឺទីតិញហើយគឺសុខចិត្តតិញហើយគឺដាក់ចិត្តតិញហើយគឺពេញចិត្តណាតិញហើយគឺថាជាប់ចិត្តលងស្នេហ៍លងកាយបងដល់ទៅរួចឯងបងព្រោះវាប្រកែណាអញ្ចឹងអ្នកតែគាត់មិនតន់ជឿជាក់បងអាចតាមដានមើលកាឡៃសមានណាហើយបើអ្នកអាអ្នកដែលវាទៅណាកុំងក់មើលណែបើមើលកុំប្រកាត់កុំមិនជេរគេតែជេរជេរវិញហីយល់ទេពួកខ្ញុំឡាញទៅដោះរស៊ីខ្ញុំមិនតែជេរណែបងពីណែមុនណែហើយបងថាមិនញ៉ាំឡាជេរចុកគុកអត់ខ្វល់ចុកគុកចុកគុកឯងបងអាណាជេរមកអាណាចុកគុកហីខ្ញុំតបតទៅវិញព្រោះតែការការពារខ្លួនម៉ែសឹកសុកខ្ញុំឡាជេរគេបងបើវាមិនជេរខ្ញុំក៏ជេរវាដែរថាអ្នកជេរណាបើអាយអញជេរហើយតិចខំចុះហើយអាយអាចជេរខំហីមកកប៉ុងមានការថែមិនណាប់ចិត្តហើយមិសើថ្លងខ្លួនហ្នឹងហើយមនុស្សប្រុសហើយថោកហ្មង
នឹងឯបងបងមលីមកអញនិយាយត្រូវតែធំបានដាក់ទៅទិញទួយទៅបងណារីជីកំមលក់មិនដែរចាំតិចបងណាខ្ញុំបើទទួលកាក់រីជីកំមតាយកពូកំប៉ងចាំតិចបងអេម៉ែធំអញ្ចឹងមិនថាកុំនេះសោះច្រំថាទៅសេកាច្រំតាក់លើសេកាសេកាតែទៅភ្ញៀវបាត់ចាំបងខ្ញុំបងទៅគាត់ទៅឯងនំឆ្ងាយចាំម៉ាស់នឹងមាន5សន្លឹកស្នប់ឆិតពូថោ4ខែញ៉ាំបានមកសំបញ្ញាជួយឲ្យបីខ្លះប៉ាកែបងអញ្ចឹងនិយាយម្ដងទៀតមនុស្សយើងម្នាក់ណាគេមិនចង់តែមនុស្សយើងម្នាក់ម្នាក់បងមិនមែនមនុស្សឈួតមនុស្សល្អជាម៉ៃខ្ញុំតែជេរខ្ញុំមកក្រងហ្នឹងហើយប្រហែលពីជេរខ្ញុំសាញ់សុកចិត្តអីហើយអញជេរហែងហែងជាខាងអញណាចាំហែងជាអញអញខាងហែងណែយល់ឡាត់ណែហែងឃើញគេសិនមនុស្សស្រីហែងជេរពីចឹងចឹងឯណែមានម៉ែអីម៉ែអីស្រីអត់ហ៎បែរប្រពីជេរជិញមកសិនតែអីសុំអីចឹងចឹងអីភ្លើភ្លើអាភ្លើនេះហែងក៏ភ្លើទៅហែងហែងអត់ជេរហែងទៅហែងឆ្លាស់ឡើយទៅហែងដែរឡើយទូសាប់ពេកបោកចោលឡើយ13ដុល្លារអញចប់ដៃណា13ដុល្លារបានប៉ុណ្ណេះបងសំឡាញ់នេះ13ដុល្លារពីប្រព័ន្ធណាតាមិនបានសម្រាប់បបនេះគេអត់ឡើយហែងអត់ជេរទៅហែងឆ្លាស់ឡើយហែងជេរហែងចាបងប្អូនចាំមកគុំតារាលេងហើយខ្ញុំបញ្ជាក់បងប្អូនណាក្រុមហ៊ុនសម្រាប់កម្មជាតិលក់តាំងពីដើមមកមិនដែលចេះបខំភៀវទេបងជឿបងខ្ញុំនិយាយថាស្រ័យស៊ីយ៉ាប៉កែបងជឿអីក៏ជាដែរបងជឿជាអត់បើបងជឿជាក់បងទិញទៅប្រើបងអត់ជឿជាក់ធ្វើម៉េចបងតាមបានមើលបងសើបន្តទៀតសិនណោះហ្នឹងហើយបងឃើញឃើញបងគាត់និយាយថាហ្នឹងឃើញបងបងណាថាគាត់តាមបានខែនេះ4ខែគាត់ទិញគាត់ទិញតាំងមុន4ខែគាត់ជឿតាំងមុន4ខែហ្នឹងទៀតអញ្ចឹងមិនតន់ជឿជាក់បងអាចតាមបានមើលបានណាមិនតន់ជឿជាក់បងអាចតាមបានមើលអនឡាញសិនដល់ចិត្តណាណាតែសម្រាប់ពួកអាអ្នកដែលវាឈឺនេះអ្នកអាវាទើសកុំមើលទៅជេរគេជេរវិញហើយចាបងឆាចុះភ័យសម្រាប់ចិត្តបងមកសិនឈុតបួនបងណាតាបួនកំប៉ងចំណាញ់ច្រើបងបួនកំប៉ង172ដុល្លារបួនកំប៉ង172ដុល្លារបងណាបងហូបបាន5ខែទៅ7ខែបញ្ចុះជូនបង20ដុល្លារ352ថែមសាប៊ូអូលីវដុសមុខបាត់បញ្ញាមុនខ្ទុះមុនកប់មុនរលអាលក្ខស៊ីមុខប្រការទី1ដុសខ្លួនបាត់ក្លិនខ្លួនបាត់ក្លិនក្លៀកបាត់ស្រែងកងទូរមងបងណាបាត់ខ្លាញ់មុខ2ដុស20ដុល្លារបង2ខែមានជនីខាត់ស្បែកខាត់ធៀមសអភ្លៀមខាត់ជាប្រចាំបាត់ស្នាមសង្វា25ឡាយបងប្រជុតពិសេសជាងគេឲ្យទៅបងអាសារត់ដឹងស្រុកក្បាប់ពួយបងណាប្រេងពន្លៃសាច់ចាំរំលីខ្លាញ់រឹតលើក្បាប់ពួយស្រុកខ្លាញ់ក្បាប់ពួយលៀបទៅសង្វាបាត់សង្វាលៀបទៅស្នាមបាត់ស្នាមបងណា20ទៅ30ឡាយបងមួយអញ្ចឹង4កំប៉ុង172បញ្ចុះបង20ឡាយសម152បងហូបបាន5ខែទៅ7ខែបងណាថែមជាមួយបង2ដុំ20ឡាយអើប្រេងបល័យរំលីខ្លាញ់សាច់ស្អាត30ដុល្លារឬជំនីស្បៃស25ដុល្លារណាអញ្ចឹងគូស៊ីពូកំប៉ុងខែ4មុខនេះហើយបងស៊ីពូកំប៉ុងនេះបងចំណេញខ្លាំងណាព្រោះមួយកំប៉ុងដុល្លារ30គ្រាប់2កំប៉ុងបងចំណេញ60គ្រាប់3កំប៉ុងបងចំណេញ90គ្រាប់4កំប៉ុងបងចំណេញបាន120គ្រាប់ឃើញទេបងទិញពូកំប៉ុងហ្នឹងណាស្មើនឹងបងមកពងទិញមុនមកកំប៉ុងព្រោះមកកំប៉ុងត្រាងឲ្យ30 2កំប៉ុងត្រាង60 3កំប៉ុងត្រាង90 4កំប៉ុងតម្លើង120គ្រាប់ឃើញទេចំណាញ់ចំណាញ់បានការទៅតម្លៃចំណាញ់បានការប៉ះអាម៉ាគ្រាប់ថែមចំណាញ់ផលិតផលខុសស្មិចតិចឲ្យបងប្រាទៅស្អាតទៅលើទៀតណាចាក់មានអត់រេអត់ងាយអត់ងាយរណាបានបងមានតែនៅសម្រាប់ខ្ញុំជាបងណាហើយបងកុំបារម្ភផលិតផលរបស់ក្រុមហ៊ុនខ្ញុំមានច្បាប់ពីក្រសួងសុខាភិបាលទាំងក្នុងប្រទេសនិងក្រៅប្រទេស
បងប្រាទាំងទំនុកចិត្តប្រាទាំងសុខចិត្តណាមិនបាច់ចាំភ័យប្រាំប៉ះពាល់ថ្ងៃក្រោយទេបងជឿអូនណាបងអត់ជឿទេអូនមិនធ្វើមិនអីទេណាហ្នឹងហើយបងមិនតាមអាមើលការឡាយទៀតទៅណាតែអ្នកតែគាត់វាអ្នកតែសុំប្រកាសជូនដល់អ្នកដែលតើឃើញគេខ្ញុំឡាយក្បាលកាហាយមួយម៉ៅកុំប្រកាសមើលហើយសុំបញ្ជាក់បងប្អូនណាសូមបងប្អូនមើលរូបរាងសារាយគូសៀច្បាស់កោខ្សែ2ខែញ៉ាំទៅល្អខ្លាំងស្នាប់ចិត្តមនុស្សយើងឥឡូវឃើញគេលូតមិនបានទេហ្នឹងហើយបងសុភ័ក្រត្រាបងសុភ័ក្រមេនិយាយទៅវាឃើញគេឡាយនោះដាច់វាឃើញគេឡាយទៅក្បាលកាហាយហ្មងណានេះបងសូមបងមើលរូបរាងសារាយគូសៀច្បាស់ណាប្រយ័ត្នទិញខុសព្រោះមានពួកអាខ្លះណាដែលវាយកឈ្មោះបងសៅទៅប្រើយកឈ្មោះស្រ័យស៊ីទៅប្រើអញ្ចឹងសុំបងមើលរឿងច្បាស់ណាបងណានឹងលេខបញ្ជីការនេះមានបិទលេខបញ្ជីការថាបិទលេខនេះថាបិទលេខនេះសុំបងមើលរូបរាងស្រ័យស៊ីច្បាស់ប្រយ័ត្នទិញខុសបងណាព្រោះស្មោះពួកអាប្រែខ្លះវាថប់ទាបច្រាប់វាខុសឆ្កែវាមិនចេះធ្វើអីដែលល្អណាហ្នឹងហើយវាយកឈ្មោះគេទៅប្រើវាយករបស់គេទៅ copy អញ្ចឹងណាហ្នឹងហើយហ្នឹងហើយហ្នឹងវាអញ្ចឹងកូនខ្ចីមួយខែញ៉ាំទៅល្អខ្លាំងបងកុំប្រាប់តែមួយខែកូនបងឯងចង់បងឯងកាត់កូនព្រៀងសម្រាប់នៅពេលទាំងញ៉ាំដាក់លើក្រែបែរល្អខ្លាំងបងណាល្អសារាយគូទីអ្នកតងគូខ្ចីញ៉ាំល្អសាហាវបងណាប៉ាខ្ញុំសុំប្រម៉ូសិនទីម្ដងទៀតខ្ញុំដាក់ប្រម៉ូសិនជីកម្មមកសារាយសម្បត្តិគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានជំងឺឬដងបាទឬដងច្រមុះដុំគីឈឺសន្លាក់ហើមម៉ៃហើមជើងបងណាឈឺដៃឈឺជើងដុំគីគ្រប់ប្រភេទបងណាឬដងច្រមុះដល់សាច់ច្រមុះហើយសាច់ច្រមុះហើមម៉ៃហើមជើងឈឺដៃឈឺជើងសន្លាក់ខ្វះជាតិស្ករលើសជាតិស្ករទឹកនោមផ្អែមទឹកនោមប្រៃខ្សោយបេះដូងខ្លាញ់រុំបេះដូងឈឺក្បាលជាប្រចាំហត់ហាយអស់កម្លាំងអាសាកុកខ្ចោយនឹងប្រកែខ្លាំងណាបងណាតោះពីកំប៉ោង86ហូបភ្លេចបញ្ជាក់មួយទៀតកាន់តែញ៉ាំសាច់យើងកាន់តែសាក្មេងជាងវែងងាយចាស់បងណាបាត់ចំឈាមទៀតបងណាបាត់អាចរុយលើស្បែកបាត់ជ្រួញទាញស្បែកមុខឲ្យតឹងណែស្អាតស្លាប់បងឃើញហ៎ណាតាពីកំប៉ោង86ដុល្លារបងតែឥឡូវចុះជូនបង10ដុល្លារសល់76ឲ្យម៉ាស់បាត់ជ្រួញបងណាពីកំប៉ោង86ចុះជូនបង10ដុល្លារសល់76បងមែនពីកំប៉ោង30ទេស្នាប់ចិត្តពីកំប៉ុង86ចុះជូនបង10ដុល្លារសល់76ថែមម៉ាសរាយតម្លៃ40ឲ្យបងមួយប្រអប់ម៉ាសនេះមកធ្លាមសអបលៀមបិទជាចាប់បាត់ជ្រួយប្រកាលេខ1បងណានេះឈុតពីកំប៉ុង86ដុល្លារចុះជូនបង10ដុល្លារសល់76ឲ្យម៉ាសរាយតម្លៃ40ឲ្យបងមួយណាបើ4កំប៉ុងវិញ172ដុល្លារបងតែឥឡូវចុះជូនបង20ដុល្លារ352បងចំណេញបានការចុះតម្លៃ20ដុល្លារហើយបងចំណេញបានប៉ះអាម៉ាក្របទៀតព្រមមួយកំប៉ុងដុល្លារ30គ្រាប់2កំប៉ុងដុល្លារ60គ្រាប់3កំប៉ុងដុល្លារ90គ្រាប់4កំប៉ុងដំឡើង120គ្រាប់បងណាគូស៊ី4កំប៉ុង172បញ្ចុះបង20ដុល្លារ352បងណាថែមសាប៊ូអូលីវដុសមុខបាត់បញ្ញាមឹងខ្ទុះមុនកាប់មុនរោដុសខ្លួនបាត់បញ្ញាក្លឹងខ្លួនខ្លឹងគ្រៀស្រែងកងកទូរមាស់បងណា2ដុំ20ឡាយបង2រាជនីស្បៃសមកឈុត25ឡាយបង1និងប្រេងពន្លៃសាច់ចាំអំលីខ្លាញ់អប់ស្បៃស្បៃសខ្ចីបាត់សង្វា30ឡាយបង1ទៀត4កំប៉ុងនេះ172ចោលបង20ឡាយ352ឈុតអូលីវ2ដុំនិងប្រេងពន្លៃសាច់ចាំអំលីខ្លាញ់1ណានេះឈុត4កំប៉ុងបងចំណាញ់បានការថែមហើយបងចំណាញ់មកការចុះតម្លៃហើយបងបានការថែមប្រតិផលខុសស្មិចតិចប្រាទៅស្អាតទៅលើទៀតឃើញទេ
ស្រ័យវិស័យហូបទៅជួយដោះស្រាយបញ្ញាជំងឺប្រកាជាធ្វើឲ្យយើងសាច់ស្អាតថ្មីជាងវ័យណាបានសម្បូរដោះមុខបាត់បញ្ញាមុនខ្ទង់មិនកាប់មិនរោដោះទៅស្បែកសខាត់ទៅស្បែកសបាត់ខ្លាញ់ក្បាលពោះបាត់សង្វាស្បែកសឃើញអីបានមកចប់បានតែសុខភាពល្អបានតែសាច់ស្អាតរកណាស់បានលោកព្រះណាបើរាយអត្រាបន្តិចមកបងអាតាំងវិជេមិនបាញ់ផុសជេណាតាហើយអាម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 តាជេណោះអមញោមញោព្រះជួយបាប់កែបងបងជម្រុំខ្ញុំញ៉ាំតោះបន្តាយខ្ញុំក៏ញោមព្រះតែខ្ញុំញ៉ាំទៅវាកាត់បន្ថយដល់ក្រែមច្រើនណាពីមុនខ្ញុំពាក់អាតិចឡែនដល់ដល់ដល់500ដល់ក្រែឥឡូវខ្ញុំពាក់តែ120ទេបងតែខ្ញុំហ៎ដល់ជាក់លេខបងនិយាយដល់លេខចាំតិចបញ្ជាក់បងណាបញ្ញាញោមព្រះជួយបកែបងសម្លាញ់ខ្ញុំពីមុនខ្ញុំញោម500ដល់ក្រែឥឡូវខ្ញុំញ៉ាំទៅស្រក់សោះបាន120ខ្ញុំតបងសាំមិញខ្ញុំស្រក់បាន120ហើយបងសម្លាញ់ឆាប់ចូលពេកខ្ញុំតាអាឡូវសុំបញ្ជាក់បងឡើងជីថ្មីជីថ្មីបងណាសារាយសមុទ្រគូស៊ីឲ្យមានផាយប៉ះពាល់ដល់សុខភាពទេញ៉ាំបានទាំងចាស់ទាំងថ្មីបងណាគ្រប់វ័យគឺញ៉ាំបានប្រកាសមួយមកបងអត់មានផាយប៉ះពាល់ដល់សុខភាពបងសម្លាញ់ណាធានាជួយណាយបងណាអត់មានផាយប៉ះពាល់ដល់សុខភាពទេប្រសិនបើមានច្បាប់ពីក្រសួងសុខាភិបាលណាបងណាតាអញ្ចឹងបងចង់បានឆាតចុះពេបងណាខ្ញុំសុំប្រម៉ូសិនទៅជីកុំមិនបាត់ឡាយបងព្រោះប្រញាប់ទេចាំឲ្យវ៉ាន់ចែកអំណោយតាសិក្លូឲ្យស្អែកអូខេបងសាយថ្ងៃស្អែកជួបគ្នាបងណាស្អែកជួយមើលការចែកអំណោយតាសិក្លូឲ្យស្អែកណែអត់ដល់ណាអត់ដល់ឃើញទេថ្ងៃណោតាសុំប្រម៉ូសិនរីជីកុំមួយទេបាត់ឡាយណារីជីកុំខ្ញុំសុំបញ្ជាក់បងតិចបងណារីជីរបស់ខ្ញុំខកក្បោះខាងខ្ញុំគឺខកគេមិនបាច់អ្នកដែលមានគ្រួសារហើយអស់កំមបានញ៉ាំបានមែនទេណាអ្នកគាត់កំមនេះបងអូនត្រូវមួយនេះបងអូនត្រូវមួយអញ្ចឹងគាត់មានគាត់រាំងរដូវតែគាត់ញ៉ាំទៅ2ថ្ងៃមករដូវវិញពីកញ្ចប់ចាគាត់រាំងរដូវទៅគាត់កំមមកតែគាត់មានគូដឹងតែគាត់មានគូដឹងគាត់តាំងកាយយើងចេះហ្មងអញ្ចឹងគាត់នៅស៊ីនឡោយឯងប្រាក់ថងអញ្ចឹងគាត់នៅកំមឡោយឯងតែគាត់ញ៉ាំបាន2ថ្ងៃគាត់មករដូវឡើងវិញអញ្ចឹងសម្រាប់អូនអូនអ្នកគាត់កំមហ្នឹងណាអត់មានគ្រួសារក៏ញ៉ាំបានដែរណាមិនចាំតនឹងអ្នកតែគាត់មានគ្រួសារបានញ៉ាំបានគឺមែនទេណាកុំមកញ៉ាំទៅមិនជួយអីចាំណាជួយយើងហ្នឹងណាអឺបាត់បញ្ញាធ្លាក់សោះអាមិនគេដាក់លេខមកកណ្ដោអីបងអត់ថ្លៃបងសម្លាញ់គាត់ថាគាត់ថាអឺគាត់ថាថ្លៃមិនអត់ថ្លៃបង4កំប៉ុង172ចុះបងអភ័យដុល្លារសម្រាប់ពីហូបទៅបាន4ខែទៅ5ខែហូបទៅជាពីជាថ្លៃបងអ្នកខ្លះវិចលឿនរាប់ម៉ឺនដុល្លារលក់ទៀតលក់សបាយលក់ដីទៅមើលដល់ស្រុកគេអត់ជាផងមិនវិញណាអញ្ចឹង4កំប៉ុង172 2កំប៉ុងអាបងកំប៉ុង152 2កំប៉ុង76មានការថែក៏បានជួខអត់ថ្លៃបងអត់ថ្លៃទេអ្នកខ្លះលក់តែលក់សបាយមើលខ្លួនឡើងក្រលហាមបងសំណាញ់វិជ្ជាពិតណណជាផងមិនវិញចាបងអញ្ចឹងអត់ថ្លៃសម្រាប់ចិត្តណាអត់ថ្លៃទេបងប្អូនអត់ថ្លៃទេសម្រាប់ចិត្តណាទីតាំងក្រុមហ៊ុននៅផ្លូវពី71បងចាំតែ8ស្លីតាំងដែរថាលើពី1ចាំបងឆាតចូលពេកហ្នឹងទៅបងឃើញពេកណាបងឆាតទៅពេកហ្នឹងទៅបងណាលោកមិនចែចាំបងវាឆាយឆាតចូលពេកបងសម្លាញ់ហើយដល់សាប់អង់គ្លេសអញណាញ៉ាំអស់មកបងបាត់ញោមអត់ឲ្យកំណត់បានអូនបងញ៉ាំយូរឆ្នាំហើយចែអ្នកខ្លះ4កំប៉ុង6កំប៉ុង10កំប៉ុងអីចឹងណាអូនខាសាកាបងប្រាប់អូនត្រង់បងចែកហកគេទេអូនមានប៉ុណ្ណាបងនិយាយប៉ុណ្ណឹងណាមានប៉ុណ្ណឹងនិយាយប៉ុណ្ណឹងស្រាំងស៊ីញ៉ាំទៅប្រហែលកំប៉ុងជាប្រហែលកំប៉ុងទាំងផោះគឺខ្ញុំអត់អាចកំណត់បានបងតាមកោសិកាណាឆ្លាញ់មុខអ្នកញ៉ៃឡើងខ្ជូតអរគុណច្រើនបងហើយសួរតាចេះដល់ពេលកអង្បៅអត់ឃើញបងអូនឃើញអត់បងប្អូនឥឡូវសួរតាចេះគាត់ថាខ្ញុំនឹងមិនជេរគេជេរអីអញ្ចឹងគាត់គេមើលបងប្អូន
បើអ្នកកបគាត់មិនចេញខ្ញុំអត់ចេញគាត់វិញលើសួរថាក៏មិនល្អល្អចេះស្លាញ់អ្នកលួនអ្នកលួនចេញអ្នកលួនសួរថាខ្ញុំចេញអត់មនុស្សយើងបងតែសុខនៅខាងក្រៅសន្តាសុខគេមិនចេញមើលខឹងអត់ខឹងណាហើយខ្ញុំអត់ចង់និយាយថាបងខ្ញុំអត់ចង់ចេញទេមិនចង់ចេញបងប្អូននិយាយមិនគួរសារខ្ញុំអត់មានតែគេប្រៀបខ្ញុំចេញបងប្អូនអត់ឲ្យតែអត់ចឹងដូចតែគឺគេឲ្យគួរសារខ្ញុំគឺអត់មានតែគេថាអត់មានប្រៀបកូនឲ្យចេញគឺតែមានទេបងតែក៏មកទៅខ្ញុំខំរបៀបក៏មកចេញខ្ញុំចេញវិញអត់ຕົកមាត់ទេណាខ្ញុំតែជឿមនុស្សតែប្រកែចេញគេតែកំប៉ះប៉ោយមិនសោះបោះដាក់ទៅវិញហើយណាតែបងសនថាអូនដៃនឹងសោះជឿមុខទៀតតែសាមបោកទឹកខាត់ស្បែកហើយអឺតែសួរខ្ញុំសិបូនអីព្រោះឲ្យសមហ្នឹងចាខ្ញុំញ៉ាំស្រ័យគូស៊ីខ្ញុំផឹកទៅជីកំមុំខ្ញុំខាត់ស្បែកខ្ញុំលាបពេញបន្លៃខ្ញុំលាបលេទឹកអប់ខ្ញុំអីចឹងណាខ្ញុំរបស់ក្រុមមុនលក់បានប្រើទាំងអស់ស្អាតណាស់អូនមូនាងមូអរគុណច្រើនបងណាវិតអរគុណបងអញ្ចឹងខ្ញុំសនំពោបងណាលើដល់វគ្គនិយាយស្រួលម្ដងណាបងឃើញខ្ញុំបងកដាកាហាយបងទឹះបងកុំមើណាហើយមើលសុំបងកុំជេរតើបងជេរអូនជេរបងវិញហើយណាហ្នឹងហើយអូនអត់ slow ទេអើអូនអត់ការទេតែក៏មិន slow ដែរនិយាយចេះណាអូនអត់ការអូនអត់ការទេតែអូនក៏មិន slow ដែរយល់ហ្នឹងហើយហ្នឹងអញ្ចឹងណាហើយមនុស្សយើងម្នាក់ម្នាក់មែនមនុស្សឈួតឲ្យគេជេរហើយសវ៉ាចិត្តឲ្យគេជេរមីឈួតមីងាត់អេសវ៉ាចិត្តឲ្យអកិនមកតែជេរខ្ញុំអត់មានទេបងតែតែជេរវិញហើយណាណាហើយតែជេរពាក់ក្រួយចាញ់ហើយជេរម៉ៃគឺចាញ់ទាំងអស់អាណាពាក់ជេរព្រោះជួយគ្នាតែល្អហើយបងណាអញ្ចឹងបងខឹងខ្ញុំបងខឹងខ្ញុំតែខ្ញុំជេរបងបងកុំជេរខ្ញុំអីយល់អត់បងជេរខ្ញុំជេរបងវិញហើយណាអ្នកឯងបងណានិយាយមិនជេរគេចុកគុកខ្ញុំអត់ខ្វល់ហ្មងពួកអាអ្នកវាជេរអាអ្នកដែលវាជេរនឹងចុកគុកមកខ្ញុំទេព្រោះវាជេរខ្ញុំណាខ្ញុំមានផោតាំងនៅបាត់អស់អាណាជេរផោតຕົកឯងនិយាយច្រើនតែជេរខ្ញុំដាក់ពីប្តឹងឯងហ្មងមិនជួបប្តឹងឯងតែកំប៉ះញយពេកណាសក់សក់ចុកមកជេរគេអសោះឯងឡាយលក់ជេរគេថាឡាយលក់ផលរបស់ឯងសោះណាមកខមមិនសិតអាចសិតអីអីហ្នឹងណាសិតសុំកម្មាទោសសិតប្រាប់ពីថាសុំចុយសុំអីនេះមកចុះវាអខកស្ដាប់ហើយខ្មែរតែវាយធ្វើចឹងទៅអីបងបងឯងចឹងម៉ែមិនខ្មែរហើយបាយប្រពៃសំដីចឹងព្រោះខ្មែរយើងស៊ីផ្ថល្អខ្លាំងណាបងឯងតែបងឯងជាសាសអីស្អីទេតែជាសាសគេក៏ល្អដែរបងឯងលុបប្រាច់នៅរូបអីបងណាមនុស្សយើងភាពជាមនុស្សគេប្រសិទ្ធភាពជាមនុស្សគេអត់ប្រើពាក្យចឹងមកជេរគេសាធារណៈចឹងឯងសាសឯងមិនមនុស្សបងឯងគឺសត្វយល់ទេចាយល់អត់ឈឺអត់ឈឺចាប់អត់ណាបើមនុស្សគេជេរឯងចឹងឯងមនុស្សទេតែចាំឲ្យមានមនុស្សបើមនុស្សគេជេរបងណាដោះសាច់ចំមុខប្រកាលេខ1បងសំឡាញ់តោះឈុតមានគេខ្លះតោះសុំម្ដងទៀតបងណាមុខស្អាតបងអរគុណស្អាតបងអរគុណមកកំប៉ុងម៉ានបងចាំទីអូនណាមកកំប៉ុង43ចុះជូនអូន5ដុល្លារសល់38ពើមាសតែមកប៉ុមានការថែមិនអត់ចិត្តណាទិញពីកំប៉ុងទៅមានការថែតោះសារាយសមុទ្រគូស៊ីសម្រាប់ពុកម៉ែបងប្អូនដែលមានជំងឺនៅក្នុងខ្លួនជាច្រើនមុខដោះសាច់ចំមុខឬដងច្របោះបងណាពូកែលេខ1បងណាបញ្ញាឈឺក្បាលជាប្រចាំលះហើយអស់កម្លាំងសាកកខ្សោបញ្ញាសាពូឡានពូកែលេងមួយក្នុងការជួយកាន់តែញ៉ាំសាច់កាន់តែសាថ្មីជាងវិញងាយចាស់បងណាឬដងបាត់ដុំគិសពូកែលេងមួយក្នុងការជួយតោះពីកំប៉ុង86ដុល្លារហូបបាន2ខែកន្លះទៅ3ខែកន្លះបងណាពីកំប៉ុង86បញ្ចុះជូនបង10ដុល្លារសល់76ពីកំប៉ុង86ចុះជូនបង10ដុល្លារសល់76កាយម៉ាស់សារាយតម្លៃ40អេត្រាប់ចូលទៅបាយផាសវើដបួរទាំងអស់អេត្រង់ទូសាប់ចឹងឯងបិទបានសិនមើលឆ្កែវាចេះនិយាយអញ្ចឹងទៅហ្នឹងឯងបង
ពួកសត្វវាមិនមែនហ្នឹងបងនេះម៉ៃហ្នឹងបងវាសត្វមែនមនុស្សទេបងមនុស្សវាជេរគេពួកមនុស្សយើងមានភាពថ្លៃថ្នូរក្នុងខ្លួនខ្លាំងណាស់អញ្ចឹងវាមែនមនុស្សទេអញ្ចឹងណាហើយខ្ញុំនិយាយតែតាមបងមនុស្សយើងជាមនុស្សយើងមានការយើងមានចិត្តមានចិត្តខំមែនយើងមនុស្សអត់គ្រប់ទឹកឲ្យគេមកជេរសុខចិត្តណាតែមនុស្សអត់គ្រប់ទឹកមនុស្សឈួរតែយើងជេរក៏គាត់ខំដែរមនុស្សក៏ឈួរជេរក៏ឯងឈួរក៏ខំដែរឥឡូវហ្នឹងអញ្ចឹងមនុស្សល្អជាងគេជេរស្មាត់ខំហើយប្រើពាក្យមកសម្ដែងអាសរុនេះអត់ឲ្យតម្លៃគេសោះអញ្ចឹងទុកឲ្យធំម៉ាំមែនជេរឯងឯងណាអញ្ចឹងខ្ញុំមិនប្រកែកជេរទាំងប៉ះពាល់ខុសរបៀបអលិះផ្លាប់នោមជួយបានមកអលិះផ្លាប់នោមមកណាគ្រូម្រងនោមឈឺម្រងនោមនោមយកនោមតោះជួយបានប្រកាសលេខ1សំណប់ចិត្តណាតើខ្ញុំសុំប្រម៉ូសិនឈុត4ខ្ញុំបាត់ឡាយមកណាអើឈុត4ហើយទីកាក់មកទីកំមកទីបាត់ឡាយមកតោះពីកំប៉ុង86ចុះបង10ដុល្លារសល់76បងណាឲ្យបាត់ច្រៃ1បងយកមកកំប៉ុង43ចុះជូនបង5ដុល្លារសល់38បងតែមានការខែមកណាហើយមកកំប៉ុងក៏ខ្ញុំចង់លក់ដែរព្រោះមកកំប៉ុងខ្ញុំដាក់ឃើញផាយបងទាំង2ហ្មងទៅណាពីកំប៉ុង86ចុះបង10ដុល្លារសល់76ហើយមកស្រែបង1ណាតា4កំប៉ុង172 4កំប៉ុង172បញ្ចុះឲ្យបង20ដុល្លារសល់152បងណាបងចំណេញបាន120គ្រាប់បងណាព្រោះមកកំប៉ុងប្រហែលបង30គ្រាប់បងណាចង់បួសកំប៉ុងនេះ172ចុះបង20ដុល្លារសល់152ថែមសាប៊ូអូលីវបង2ដុំប្រេងរីជនីខាត់ស្បែកបងមកឈុតនិងប្រេងបន្លៃសាច់ចាំអំលីខ្លែបង1បងណានេះឈុត4កំប៉ុងណានោះឈុត4ចាបងចង់បានឆាជប់ໃຫ້ស្រាប់ចិត្តណាតោះសុំកក់រីជនីកំមុំឡើងវិញម្ដងទៀតរីជនីកំមុំបងណាជួយញ៉ាំតកំមុំម្ដងទៀតញ៉ាំបានតែអ្នកកំមុំនិងអ្នកមិនកំមុំបងណាញ៉ាំបានតែគ្រប់វ័យគ្រប់ភេទតែម្ដងល្អខ្លាំងណាស់បងសម្លាញ់បងណាតោះមួយឈុតអាមួយប្រអប់ឈុតស្ទើកំមុំឈុតមកអប់ញ៉ាំទៅស្រីស្ទើកំមុំបន្តិចបងណាត្រៃពេញ45បងកក់ឥឡូវចុះជូនបង10ដុល្លារសល់35ថែមភេបលេបង1ណាតែបងយកឈុតធំឈុតញ៉ាំទៅមកកំមុំពេញបបមកបងណា2កំប៉ុងអា2ប្រអប់90រីជនីកំមុំណា2ប្រអប់90ចុះជូនបង25ដុល្លារសល់65ឯងបងហូបបានមួយខែទៅ2ខែញ៉ាំទៅមកកំមុំពេញបបមកបងណាថែមប្រេងបលៃសាច់ចាំអំលីខ្លែងបង235ដុល្លារបាន2មុខ65ដុល្លារបងបាន4មុខបងណាចង់បានឆាជប់ភ័យបងសម្លាញ់បងណាអរគុណបងជម្រាបលាបងណាជួបគ្នាពេលក្រោយសាជាថ្មីម្ដងទៀតបាយបាយបងប្អូនស្អាតបងអរគុណច្រើនណាប់ចិត្តជួយបងបងចាំបាយបាយ